ជាព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគិរវៈដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំចំពោះព្រះបញ្ញបតិបោបត្តិសុផលព្រះអនុប្រធានទី1ព្រះពុទ្ធញ្ញាណៅហេងស៊ីថុងព្រះអនុប្រធានទី2ព្រមទាំងសូមនមស្ការចំពោះព្រះអង្គគ្រូកតិសោផេណូប្រាជ្ញសារ៉ានព្រះប្រធាននៃគណៈកម្មការនយោបាយលើដោយប្រធារានុធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទសាធុសប្បុរសទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អានដោយយ៉ាងជ្រាលជ្រៅក្នុងពធកម្មវិធីដែលនឹងត្រូវដំណើរការជាបន្តទៅទៀតនេះគឺកម្មវិធីថ្លែងសន្ទរកថាបើកម្មវិធីដោយព្រះអធិមុនីមង្សាងដែលជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងជាព្រះចៅអធិការវត្តមុនីសុតារាមហើយយើងខ្ញុំប្រកាសរណាអាត្មាភាពគ្រប់ព្រះអង្គដែលជាគណៈកម្មការរៀបចំកម្មវិធីក៏សូមដំណាក់ខន្តីអភ័យទោសផងដែរចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គក៏ដូចជាអស់លោកអ្នកជាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលកំពុងតែនិមន្តនិងតាមដានទស្សនានៅការផ្សាយបន្តផ្ទាល់ចេញអំពីពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកអ្វីត្បិតអីការចាប់ផ្ដើមកម្មវិធីដោយមានភាពរអាក់រអួលផ្នែកខាងបច្ចេកទេសខ្លះប៉ុន្តែមកដល់ខណៈនេះវេលានេះម៉ោងនេះគឺបានរៀបចំប្រហែលជាមិនមានបញ្ហាអីទេជាមួយនឹងបញ្ហាបណ្ដាញ Zoom ដោយសារតែការផ្សព្វផ្សាយមិចចូលគ្នាទាំងសំឡេងទាំងការចាក់ផ្សាយនៅវីដេអូដូច្នេះគឺមានការរអាក់រអួលខ្លះណាដូច្នេះដើម្បីកុំឲ្យខាតពេលវេលាកម្មវិធីដែលនឹងប្រព្រឹត្តទៅជាបន្តទៀតនេះខ្ញុំប្រកាសរណាសូមរដ្ឋាភិបាលព្រះអធិមុនីមង្សាងដែលជាព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិមន្តថ្លែងនៅសន្ទរកថាដើម្បីបើកកម្មវិធីនៃការផ្សព្វផ្សាយក៏ដូចជាការចូលរួមអបអរសាទរអនុមោទនាពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌដែលជាប្រពៃណីទំនៀមទម្លាប់ជាតិរបស់ខ្មែរយើងផ្សារភ្ជាប់ជាមួយនឹងព្រះពុទ្ធសាសនាចឹងសូមរដ្ឋាភិបាលនិមន្តអង្គគ្រូមានព្រះធរណីកាដូចតទៅជាបឋមខ្ញុំព្រះករុណាសូមលំអត់លំអរកាយនមស្ការដល់គុណប្រតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីសក្ការៈដល់ដងឧត្តមសូមនមស្ការដល់ព្រះមហាធេរានុធេរៈព្រះឧបជាព្រះសង្ឃគ្រប់ព្រះអង្គព្រះអនុប្រធានទី1ទី2ដែលជាគុណប្រធានគណៈកម្មការនយោបាយនៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងសមាជិកនៃព្រះសង្ឃទូទៅទាំងអស់នៅក្នុងសហរដ្ឋអាមេរិកនិងសូមនមស្ការថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងពិភពលោកសូមចម្រើនពរដល់ពុទ្ធបរិស័ទសប្បុរសជនពុទ្ធបរិស័ទគណៈកម្មការលោកអាចារ្យគ្រប់ទិសទីទាំងអស់នៅក្នុងសហរដ្ឋទាំងមូលហើយនិងប្រទេសនានានៅក្នុងវរឱកាសដ៏ប្រកបដោយនក្ខត្តឫក្ខដ៏បវរសួស្តីនៃជ័យមង្គលដ៏ប្រសើរនៃទិវាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌដែលខេមរជននិងពុទ្ធសាសនិកទាំងព្រះសង្ឃទាំងក្រហមបានរៀបចំកម្មវិធីកាន់បិណ្ឌភ្ជុំបិណ្ឌតាមវត្តតាមអារាមនិងមជ្ឈមណ្ឌលនានាតាមបែបប្រពៃណីជាតិនិងប្រពៃណីពុទ្ធសាសនាដើម្បីបំពេញពុញ្ញកម្មដ៏ប្រសើរនៃការកាន់បិណ្ឌនិងភ្ជុំបិណ្ឌដែលប្រព្រឹត្តទៅមានកិរិយានមស្ការប្រតនត្រ័យសមាទាននិច្ចសិលឧបោសថសិលបានធ្វើពិធីសូត្រមន្តចម្រើនព្រះបរិត្តឬក៏សម្ដែងពធទេសនាធម្មកថាតាមវត្តតាមអារាមតាមបណ្ដាញនានាហើយជាពិសេសទៀតកម្មវិធីកាន់បិណ្ឌប្រជុំបិណ្ឌនៃពុទ្ធសាសនិកខ្មែរយើងបានរៀបចំនៅកម្មវិធីគ្រប់
ពេលវេលាគឺពេលព្រឹកម៉ោង4ឬក៏ម៉ោង4កន្លះព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទលោកតាលោកយាយមាមីងបងប្អូនជាពិសេសទៀតមានយុវជនយុវនារីកុមារាកុមារីបានធ្វើដំណើរយ៉ាងសស្រាក់សស្រាំពីគាឋានមកកណ្ដារាមដើម្បីចូលរួមធ្វើកិច្ចហៅថាពុទ្ធសាសនានិយមកិច្ចឬក៏សាសនានិយមកិច្ចមានកិច្ចនមស្ការប្រតនត្រ័យសមាទានសិលហើយជាពិសេសទៀតពុទ្ធបរិស័ទក្តីយុវជនយុវនារីក្តីកុមារាកុមារក្តីបានស្ដាប់នៅបរាប្រវាសសូត្រហើយធ្វើពិធីបោះបាយបិណ្ឌដើម្បីជាកិច្ចមួយតាមទំនៀមទម្លាប់ហើយជាពិសេសទៀតក្នុងគោលបំណងនៃពុទ្ធសាសនិកទាំងឡាយនោះឧទ្ទិសបុណ្យកុសលជូនទៅដល់បេតបុគ្គលដែលបានចែកឋានទៅកាន់បរលោកហើយនោះជារៀងរាល់ថ្ងៃកម្មវិធីនៃកាន់បិណ្ឌនេះបានប្រព្រឹត្តទៅដោយកិរិយាជួបជុំសាមគ្គីភាពរវាងព្រះសង្ឃនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដើម្បីមកកាន់ទីអារាមដ្ឋានទីប្រជុំជននៅក្នុងពុទ្ធមណ្ឌលនេះមានការប្រារព្ធធ្វើកិច្ចនមស្ការដាក់បាតថ្វាយបាំងស្គរដាដោយព្រះសង្ឃហើយជាពិសេសទៀតក្នុងឱកាសនៃពិធីកាន់បិណ្ឌប្រជុំបិណ្ឌយើងនេះពុទ្ធបរិស័ទយើងជាពុទ្ធសាសនូបត្ថម្ភបានរួមចំណែកក្នុងការបរិច្ចាគថវិកាដើម្បីជួយរួមចំណែកក្នុងការកសាងវត្តអារាមនិងសមិទ្ធផលនានាក្នុងពុទ្ធសាសនានៅក្នុងវរកាសដ៏ប្រសើរនេះក្នុងនាមខ្ញុំបករណាអាត្មាភាពតំណាងដល់ពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកមានបៃតេសោមនស្សរីករាយជ្រះថ្លាយ៉ាងក្រៃលែងចំពោះសកម្មភាពនៃប្រធារានុធារៈបដិជ្ជប្រគុណគណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទបងប្អូនគ្រប់ទិសទីទាំងអស់ដែលបានយកចិត្តទុកដាក់និងបានបំពេញនៅកងការកុសលតាមបែបព្រះពុទ្ធសាសនានិងតាមប្រពៃណីជាតិទោះជាយើងស្ថិតនៅក្នុងប្រទេសក្រៅអំពីមាតុភូមិរបស់យើងដូចជាសហរដ្ឋអាមេរិកក៏ដោយពុទ្ធសាសនិកយើងតាំងក្រហមតាំងបព្វជិតបានយកចិត្តទុកដាក់ក្នុងការគោរពប្រពៃណីទំនៀមទម្លាប់វប្បធម៌អរិយធម៌របស់ជាតិដោយការខំប្រឹងប្រែងការកសាងវត្តអារាមមានកុដិសាលាប្រាវយាឬក៏សមិទ្ធក្នុងវត្តនិងព្រះពុទ្ធរូបជាច្រើននៅក្នុងវត្តអារាមដើម្បីជាទីសក្ការៈបូជាផងហើយជាទីចាប់អារម្មណ៍នៃទស្សនិកជននិងជនជាតិសាសន៍ដទៃឲ្យបានដឹងនូវវប្បធម៌វត្តអារាមនិងសង្គមខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកពុទ្ធបរិស័ទយើងនៅក្នុងសហរដ្ឋអាមេរិកគឺមិនបោះបង់មិនកន្តើយឡើយទោះជាស្ថានភាពនៅក្នុងកាលៈទេសៈដែលមានស្ថានភាពដែលមានការជាប់ដោយកង្វល់ពលពតជាពិសេសគឺមានស្ថានភាពមានការលំបាកលំបិនដោយរោគសញ្ញាCOVID-19 ឬក៏ Coronavirus ចូលបៀតបៀននៅតាមគ្រប់ទិសទីតាមសង្គមតាមតំបន់តាមទីផ្សារយ៉ាងណាក៏ដោយពុទ្ធសាសនិកខ្មែរយើងបានរក្សានៅការប្រុងប្រៀបការពារនៅសុវត្ថិភាពប្រើម៉ាស់រក្សានៅអនាម័យតាមការណែនាំអំពីរដ្ឋាភិបាលអំពីអភិបាលរដ្ឋតាមការណែនាំអំពីប្រសង់ដែលយើងបានផ្សាយតាមបណ្ដាញតាមព័ត៌មានឬក៏ប្រគ្រូចៅតិកាគ្រូសូត្រគ្រប់វត្តបានណែនាំការប្រើប្រាស់ឬក៏ការពារនៅអនាម័យរបស់ខ្លួនដូច្នេះហើយពុទ្ធបរិស័ទទាំងឡាយនោះក៏ខំប្រឹងយកចិត្តទុកដាក់ឆ្លៀតឱកាសបាននាំយកនៅទេយ្យវត្ថុទេយ្យទានចង្ហាន់បិណ្ឌបាតបច្ច័យជាដើមមកកាន់អារាមដ្ឋានដើម្បីប្រគេនដល់ព្រះសង្ឃធ្វើកិច្ចបាំងស្គរដាតាមទំនៀមទម្លាប់ពុទ្ធសាសនាព្រះសង្ឃវត្តនីមួយៗគឺតែងតែយកចិត្តទុកដាក់ក្នុងវិធីនៃតាំងក្រហមតាំងគណៈកម្មការគឺយើងមានបដិសន្ធារកិច្ចមានអមិសបដិសន្ធារកិច្ចនិងធម្មបដិសន្ធារកិច្ចជាពិសេសទៀតព្រះគ្រូចៅតិកាព្រះគ្រូសូត្រឬក៏ធម្មកថាកាចារ្យនីមួយៗក៏បានសម្ដែងណែនាំនៅធម៌អាធម្មវិសេសទេសនាតាមតិចតាមច្រើនតាមពេលវេលាដើម្បីប្រោសប្រទានធម៌ទេសនាដល់ពុទ្ធបរិស័ទឲ្យបានយល់មាគ៌ានៃពុទ្ធសាសនាជាពិសេសក្នុងការបំពេញនៅពុញ្ញកិរិយាវត្ថុទាំង3មានទានសិលភាវនាឬក៏សិលសមាធិបញ្ញាជាដើមជាអចិន្ត្រៃយ៍មិនសូវអខានទេព្រោះការផ្សព្វផ្សាយនៅធម្មទានការផ្សាយនៅធម៌ទេសនាធម្មកថាខ្លីៗការអប់រំដំបូន្មានដល់ពុទ្ធសាសនិកក្តីជា
កិច្ចមួយដោះប្រសើរវិសេសវិសាលណាស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាសព្វទានំធម្មទានំជានិតិដូច្នេះហើយការផ្សព្វផ្សាយធម្មទានជ្រួតជ្រាបដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានជាពិសេសតាំងពុទ្ធបរិស័ទដែលមានវ័យចាស់ហើយនិងអស់លោកអ្នកទាំងឡាយដែលមានវ័យក្មេងក្តីដើម្បីជ្រួតជ្រាបនៅអជារសអវាទនៃធម៌នៃព្រះសម្មាសម្ពុទ្ធប្រហែលដូច្នោះហើយពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងខិតខំអស់ពីសមត្ថភាពក្នុងកិច្ចការបម្រើសង្គមបម្រើពុទ្ធសាសនាបម្រើសហគមន៍ខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាព្រះសង្ឃតាមវត្តអារាមជាដើមដោយការអោយដំបូន្មានដោយការអប់រំដោយការណែនាំខាងផ្លូវច្បាប់ហើយជាពិសេសទៀតផ្សាយតាមបណ្ដាញ Facebook YouTube ឬក៏ Zoom ស្ដីអំពីធម៌វិន័យបត្រៃវិដកជាភាសាខ្មែរជាភាសាអង់គ្លេសហើយនឹងព្រឹត្តិការណ៍ផ្សេងក៏គោលបំណងដើម្បីការសាបព្រោះបណ្ដោះនៅការណែនាំអប់រំដល់សង្គមខ្មែរយើងឲ្យមានការរក្សានៅសេចក្តីល្អសុខដុមរមនានិងសុភមង្គលពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងមានកិរិយារក្សានៅសេចក្តីសុខសេចក្តីចម្រើនជាពិសេសរក្សានៅភាពល្អប្រសើរដើម្បីបម្រើដល់សង្គមដល់មនុស្សធម៌ហើយនឹងសហគមន៍របស់យើងដោយសុចរិតដោយយុត្តិធម៌គឺពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងជៀសវាងការប្រើប្រាស់ដោយសម្ដីអសុរោះដោយការលៀបពណ៌ដោយការនិយាយបំបែកបំបាក់ដោយការបញ្ឆិតបញ្ជាងដោយការនិយាយកុហកភូតផលដោយវចីទុច្ចរិតណានីមួយនោះគឺពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងជៀសវាងនៅសុចរិតនៅទុច្ចរិតទាំងឡាយនោះមានកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតជាដើមទោះជាអកតេជនណាមួយដែលមានការវាយប្រហារទៅលើពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកឬក៏ថ្នាក់ដឹកនាំនៃពុទ្ធិកសមាគមព្រះសង្ឃយើងដែលនិយាយដោយលំអៀងដោយអកតេដោយលៀបពណ៌ដោយប្រឌិតដោយកុហកដោយភូតផលណានីមួយក៏ដោយការនិយាយការធ្វើទង្វើទាំងឡាយនោះពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងក៏ដូចជាគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយនិងសមាជិកសកម្មរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងនៅតែធ្វើដំណើរកិច្ចការទៅតាមអព្យាក្រឹតគឺមិនចូលបកសម្ព័ន្ធណាឬមិនមានការបម្រើក្រុមបកនយោបាយណានីមួយឡើយដូច្នេះពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងបម្រើដោយសុទ្ធសាធដោយមនុស្សធម៌ដោយសង្ឃហធម៌ដោយតាមមាគ៌ានៃពុទ្ធសាសនាដោយសុចរិតដោយទៀងត្រង់ដើម្បីសេចក្តីសុខនៃចម្រើនហើយដើម្បីផលប្រយោជន៍ជាតិប្រយោជន៍ព្រះពុទ្ធសាសនាដែលនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាការផ្សព្វផ្សាយនៅធម៌អាវិន័យព្រះពុទ្ធសាសនាប្រតិបត្តិជ្រួតជ្រាបដល់បណ្ដាជនខ្មែរយើងក្តីប្រសង់យើងក្តីទាំងក្នុងសហរដ្ឋអាមេរិកទាំងនៅក្នុងសកលលោកទាំងនៅបរិជាណាចក្រកម្ពុជារហូតដល់កម្ពុជាក្រមដូច្នេះហើយយើងក្នុងនាមប្រសង់ខ្មែរទាំងអស់គ្នាយើងមិនប្រកាន់វណ្ណៈមិនប្រកាន់ឋានៈឡើយទៅជាប្រសង់ដែលនិមន្តមកពីកម្ពុជាក្រមមកពីបរិជាណាចក្រកម្ពុជាមកពីប្រទេសថៃមកពីប្រទេសនានាដែលបរោះនៅក្នុងសហរដ្ឋអាមេរិកក៏យើងមានការសហការក្នុងការគោរពរាប់អានគ្នាទៅវិញទៅមកដើម្បីឲ្យមានការរួបរวมគ្នាសាមគ្គីភាពរវាងប្រសង់យើងទូទៅទាំងបច្ចុប្បន្ននិងអនាគតកាលដូច្នេះកិច្ចការដែលពុទ្ធិកសមាគមព្រះសង្ឃយើងបានអនុវត្តបានបម្រើកិច្ចការទាំងអស់នេះគឺជាកិច្ចមួយជាអត្ថប្រយោជន៍ដ៏សំខាន់ណាស់ដែលយើងចូលរួមនៅក្នុងសង្គមពុទ្ធសាសនាយើងទាំងអស់គ្នាយើងមិនអាចអសកម្មបានទេយើងត្រូវតែមានសកម្មភាពដោយចំណេះដោយប្រាជ្ញាចំណេះចេះដឹងសមត្ថភាពបានប៉ុណ្ណាយើងនឹងខំប្រឹងផ្សាយទាំងពុទ្ធសាសនាទាំងភាសាទាំងអក្សរសាស្ត្រដូចជាការបង្ហាត់បង្រៀនធម៌តាមផ្ទាល់តាមវត្តអារាមក្តីតាមអនឡាញក្តីបង្រៀនភាសាក្តីអក្សរសាស្ត្រក្តីកំណាព្យក្តីការអប់រំធម៌ណានីមួយក្តីដែលព្រះសង្ឃយើងកាប់បីយកចិត្តទុកដាក់ក្នុងការបន្តសកម្មភាពនេះទៀតហើយជាពិសេសទៀតនៅក្នុងសហរដ្ឋអាមេរិកដែលកូនចៅយើងចំនួនក្រោយត្រូវការចេះដឹងយល់អំពីពុទ្ធសាសនាវប្បធម៌និងអរិយធម៌ខ្មែរព្រះសង្ឃយើងដែលអាចចេះនៅទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាអាចបង្ហាត់បង្រៀនជាភាសាអង់គ្លេសតាមបែបអ្វីទៅដែលអាចប្រព្រឹត្តទៅបានដូចជាពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងបំរុងនឹងរៀបចំការផ្សព្វផ្សាយជាពុទ្ធិកសិក្សាដើម្បីបង្ហាត់បង្រៀនធម៌តាមបែបភាសាអង់គ្លេសផងដល់ព្រះសង្ឃយើងក៏ដូចជាដល់ពុទ្ធសាសនិកទាំងឡាយ
ដើម្បីឲ្យបានយល់ជ្រួតជ្រាបនៅមាគ៌ានៃពុទ្ធសាសនាហើយបន្តការអនុវត្តការប្រតិបត្តិនិងគោរពទំនៀមទម្លាប់ប្រពៃណីរបស់យើងទៅអនាគតកាលនិងទៅដល់បច្ឆាជនតាចំនួនក្រោយទៀតដើម្បីរក្សានៅការពារវប្បធម៌អរិយធម៌គ្រប់បែបយ៉ាងទាំងអស់ក្នុងសហរដ្ឋអាមេរិកក្នុងឱកាសនៃពិធីកាន់បិណ្ឌប្រជុំបិណ្ឌដែលយើងបានប្រព្រឹត្តទៅទាំងពុទ្ធបរិស័ទនៅគ្រប់ទិសទីទាំងអស់ដែលបានមានចង្ហាន់វ័នជនបច្ច័យសម្រាប់ឧបត្ថម្ភការកសាងវត្តនេះហើយជាពិសេសទៀតយើងត្រូវរក្សានៅទំនៀមទម្លាប់ប្រពៃណីកាន់បិណ្ឌប្រជុំបិណ្ឌនេះគឺជាប្រពៃណីមួយដែលយើងធ្វើតាមពុទ្ធសាសនាហើយជាពិសេសទៀតរក្សានៅសាមគ្គីភាពដែលប្រសង់និងពុទ្ធបរិស័ទយើងមកពីគ្រប់មជ្ឈដ្ឋានមកកាន់អារាមដ្ឋានក្នុងពិធីបុណ្យណានីមួយក្តីយើងមានការរាប់អានមានការបដិសន្ធានកិច្ចក្តីហើយក្នុងនាមពុទ្ធមាមកជននីមួយដែលចូលមកកាន់អារាមដ្ឋានដើម្បីធ្វើពិធីកាន់បិណ្ឌប្រជុំបិណ្ឌឬក៏បិណ្ឌនានាក្តីក៏តាំងចិត្តថាខ្លួនជាឧបាសកជាឧបាសិកាជាពុទ្ធបរិស័ទមួយរូបដែលគោរពប្រតិបត្តិទៅតាមគុណប្រតនត្រ័យពុទ្ធពធប្រសង្ឃជៀសវាងមានណាសេចក្តីប្រកាន់ផ្សេងដែលជាហេតុនាំឲ្យមានការប្រតាំងប្រទើសឬក៏បែកបាក់សាមគ្គីគ្នាពុទ្ធិកាសមាគមប្រសង្ឃខ្មែរយើងយកនៅពុទ្ធវចនៈឬក៏យកនៅបាវចនាដែលមានសិលសមាធិបញ្ញាជាអាទិភាពនៅក្នុងលក្ខណិកៈនៃសមាគមប្រសង្ឃខ្មែររបស់យើងហើយដឹកនាំប្រសង្ឃយើងពុទ្ធបរិស័ទយើងទាំងអស់គ្នាឲ្យមានការសាមគ្គីឲ្យមានការរាប់អានមានការគោរពគ្នាទៅវិញទៅមកដូច្នេះតាំងខ្ញុំប្រកាសណាក្តីតាំងគណៈកម្មការប្រតិបត្តិតាំងគណៈកម្មការនាយកគ្រប់ព្រះអង្គក្តីក៏យើងខំប្រឹងប្រែងអស់ពីសមត្ថភាពយ៉ាងណាដើម្បីធ្វើឲ្យកិច្ចការនៅក្នុងសង្គមព្រះពុទ្ធសាសនាក្នុងសហរដ្ឋអាមេរិករបស់យើងនេះឲ្យមានការយល់គ្នាឲ្យមានការអធិស្ឋានគ្នាដូច្នេះប្រសង់យើងប្រសង់ខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកវត្តអារាមទាំងឡាយនៅក្នុងសហរដ្ឋអាមេរិកគណៈកម្មការចារពុទ្ធបរិស័ទនៅក្នុងសហរដ្ឋអាមេរិកភាគខ្លះដែលមិនតាន់បានយល់មិនតាន់បានជ្រាបហើយក៏មានការប្រកាន់និន្នាការទៅលើសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកយើងខ្ញុំប្រកាសណាអាត្មាភាពក្នុងឱកាសនេះក៏សូមសំណូមពរឲ្យសូមបញ្ជាក់ម្ដងទៀតដែរពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកគឺមានការបម្រើកិច្ចការដោយស្មោះដោយត្រង់តាមសុចរិតតាមមាគ៌ាពុទ្ធសាសនាឥតមានបម្រើទៅលើក្រុមបកពួកនយោបាយណានីមួយទេហើយក៏មិនមានការជ្រកក្រោមឥទ្ធិពលនៃអ្នកនយោបាយណាមួយឡើយទាំងក្នុងសហរដ្ឋអាមេរិកទាំងក្រៅសហរដ្ឋអាមេរិកគឺថាយើងបម្រើដោយកិច្ចការស្មោះត្រង់ក្នុងពុទ្ធសាសនាដើម្បីវឌ្ឍនភាពនៃព្រះសង្ឃនិងក៏ពុទ្ធបរិស័ទទូទៅក្នុងសហរដ្ឋអាមេរិកឲ្យដឹងឲ្យយល់អំពីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងពុទ្ធសាសនានៅក្នុងកិច្ចការសហប្រតិបត្តិការទាំងឡាយពុទ្ធិកសមាគមព្រះសង្ឃខ្មែរយើងក៏មានសហប្រតិបត្តិការជាមួយនឹងអន្តរសាសនាទាំងមហាយានទាំងឥណ្ឌយានដើម្បីចូលរួមពិភាក្សាស្វែងរកនូវសេចក្តីចម្រុងចម្រើនស្វែងរកនូវសន្តិភាពទាំងថ្នាក់តំបន់ថ្នាក់ប្រទេសនិងថ្នាក់អន្តរជាតិដូច្នេះហើយកិច្ចការខ្លះយើងទៅសហការនិងប្រជុំជាមួយនឹងអន្តរសាសនាក៏ដូចជាអង្គការផ្សេងនៅជាកិច្ចមួយដើម្បីរួមចំណែកសេចក្តីសុខដីចម្រើននិងអភិវឌ្ឍសង្គមនិងសន្តិភាពក្នុងពិភពលោកជាមិនតែប៉ុណ្ណោះទេពុទ្ធិកាសមាគមព្រះសង្ឃខ្មែរយើងក៏មានការសហការដោយការធ្វើនៅអត្ថប្រយោជន៍ដល់ប្រទេសកម្ពុជាយើងដោយមានការឧបត្ថម្ភកម្មវិធីសង្ឃហធម៌និងមនុស្សធម៌ដោយការប្រមូលឬក៏រំលែកនៅថាវិការដែលចេញអំពីសន្តានចិត្តសប្បុរសធម៌នៃពុទ្ធមាមកជនខ្មែរចែកអំណោយដល់ប្រជាពលរដ្ឋយើងដែលខ្វះខាតក្រីក្រមិនត្រឹមតែប្រជាពលរដ្ឋខ្មែរទេប្រជាពលរដ្ឋដែលមានជំងឺឈឺតម្កាត់សម្រាប់នៅក្នុងមន្ទីរពេទ្យក្តីនៅតាមក្រុងតាមជនបទកុមារាកុមារីជំនានុជនឬក៏សមណសិស្សដែលក្រីក្រទុក្ខលំបាកវេទនាខ្វះខាតនៅតាមជនបទក្តីក៏ពុទ្ធិកាសមាគមព្រះសង្ឃខ្មែរក្នុងអនាគតក៏មានគោលបំណងដើម្បីឧបត្ថម្ភដល់សិស្សានុសិស្សក្រីក្រក៏ដូចជាសមណសិស្សនៅតាមមជ្ឈដ្ឋាននានាដែរពុទ្ធិកាសមាគមព្រះសង្ឃខ្មែរក៏ស្វែងរកនៅការឧបត្ថម្ភនៅសិក្ខោបកក្តីឬក៏ហារូបកក្តីដល់សមណនិស្សិតខ្វះខាតលើសមណនិស្សិតជាន់ខ្ពស់ដែលឥតមានរដ្ឋាភិបាលឬក៏ឥតមានអង្គការណាបានឧបត្ថម្ភនៅអាហារូបករណ៍នោះ
នៅយើងនឹងរកមធ្យោបាយដើម្បីជួយវិភាគទានដល់អាហារូបករណ៍ដល់សមណនិស្សិតចន្ទពនៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រទេសនានាមានប្រទេសភូមាស្រីលង្កាឬក៏ប្រទេសដទៃទៀតដែលពុទ្ធិកាសមាគមព្រះសង្ឃខ្មែរយើងអាចធ្វើនិងអាចប្រព្រឹត្តទៅបានដូច្នេះហើយកិច្ចការនៅខាងក្នុងសហរដ្ឋអាមេរិកក៏ដូចជាកិច្ចការនៅក្នុងក្រៅប្រទេសយើងធ្វើនៅក្នុងនាមសង្ឃហធម៌សង្គមធម៌មនុស្សធម៌និងសប្បុរសធម៌គឺអត់មានបំរើទៅលើផ្លាកនៃនយោបាយនៃគណៈបកណានីមួយទេហេតុម៉េចបានជាក្នុងឱកាសនេះបានជាបញ្ជាក់ហើយបញ្ជាក់ទៀតដើម្បីបញ្ជានៅការវាយប្រហារនៅរបស់ជនអគតិមួយចំនួនដែលវាយប្រហារមកលើអង្គការនៃពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិករបស់យើងមិននិយាយចំឈ្មោះទេហើយក៏មិនឆ្លើយឆ្លងអីច្រើនទេគ្រាន់តែបំភ្លឺដើម្បីឲ្យបានជ្រាបថាពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនៅក្នុងកិច្ចការដែលយើងប្រតិបត្តិហើយកិច្ចការទាំងនោះដែលយើងបម្រើគ្រប់ផ្នែកខាងវិស័យពុទ្ធសាសនានិងវប្បធម៌វិស័យពុទ្ធសាសនានិងវប្បធម៌ដូចជាបុណ្យទាទានានាប្រចាំឆ្នាំមានតាំងអំពីបុណ្យមាឃបូជាបុណ្យចូលឆ្នាំប្រពៃណីខ្មែរបុណ្យវិសាខបូជានិងបុណ្យមហាវិសាខបូជាដែលយើងធ្វើរួមនៅក្នុងសហរដ្ឋអាមេរិកនៅបុណ្យផ្កានៅបុណ្យចូលប្រវសាបុណ្យកាន់បិណ្ឌប្រជុំបិណ្ឌបុណ្យចេញប្រវសាបុណ្យទេសនាមហាជាតិទេសនាជាតិ10បុណ្យកឋិនទានហើយនៅបុណ្យផ្សេងឯទៀតនិងជាពិសេសទៀតការប្រតិបត្តិដែលមានឧបោសថកម្មរៀងរាល់កន្លះខែក៏ព្រះសង្ឃយើងក្នុងសហរដ្ឋអាមេរិកក៏បានបដិបត្តិបានធ្វើហើយជាពិសេសនៅក្នុងថ្ងៃសិលយើងមានកម្មវិធីតាមវត្តតាមព្រះសង្ឃនានាដែលមានការជួបជុំព្រះសង្ឃពុទ្ធបរិស័ទសមាធិនិច្ចសិលឧបោសថសិលក្តីបានប្រកេតនៅឧបោសថិកផតផងនៅពេលរសៀលមានកម្មវិធីធម្មសាកិច្ឆាកម្មវិធីពន្យល់អំពីសិលសមាធិហើយនឹងការបដិបត្តិនៅសមាធិតាមវត្តនានាដែលយើងនឹងធ្វើជាលំដាប់ហូរហែទៅអនាគតកាលដូច្នេះហើយក្នុងពិធីកាន់បិណ្ឌប្រជុំបិណ្ឌនេះកាន់តែពិសេសទៀតដែលព្រះសង្ឃយើងដែលមានការតបកិច្ចយ៉ាងខ្លាំងក្រៃលែងដើម្បីអប់រំណែនាំពុទ្ធបរិស័ទយើងនៅក្នុងកិច្ចការសូត្របាំងស្គរឬក៏ដាជាដើមក្តីមិនត្រឹមតែសូត្រដាបាំងស្គរជាភាសាបាលីទេព្រះសង្ឃយើងដែលមានសមត្ថភាពអាចបញ្យល់អំពីអត្ថន័យអំពីធម៌ដែលព្រះសង្ឃបានស្វាធ្យាយដូចជាសង្វេជនីយដ្ឋានក្តីទារកគុតសូត្រក្តីបារាប្រវាសសូត្រក្តីមង្គលសូត្រក្តីដើម្បីឲ្យពុទ្ធបរិស័ទទាំងឡាយឲ្យបានយល់អត្ថន័យនៃភាសាខ្មែរដើម្បីការបដិបត្តិនិងការយល់ដឹងក្នុងពុទ្ធសាសនាពុទ្ធិកាសមាគមព្រះសង្ឃខ្មែរបានយល់ឃើញថាកិច្ចការទាំងឡាយក្នុងពុទ្ធសាសនាបើយើងទៅតែធ្វើទានហើយយើងអត់បានធ្វើធម្មទានមិនបានដឹងយល់អំពីធម៌អាពុទ្ធសាសនាទេពុទ្ធសាសនាវត្តអារាមយើងនឹងមានការរយរាយចុះនិងសាបសូន្យចុះជាលំដាប់ដូច្នេះហើយយើងទៅតែបំពេញការតបកិច្ចទាំងពីរបានន័យថាអាមិសទានពុទ្ធបរិស័ទធ្វើទានគ្រប់បែបយ៉ាងមានការចង្ហាន់បិណ្ឌបាតជេវរៈទានសេនាសនៈទានគិលានភេសជ្ជៈទានក្តីកសាងវត្តអារាមកុដិសាលាប្រាវិហារក្តីព្រះសង្ឃយើងក្តីលោកអ្នកចេះដឹងក្តីមិនកាប់បីភ្លេចនៅការអប់រំណែនាំធម៌អាទេសនាដោយធម្មកថាដោយពាក្យដោយអវាទខ្លីក្តីច្រើនក្តីដល់ពុទ្ធមាមគ្គជនទាំងចាស់ទាំងក្មេងឡើយនេះជាសារៈសំខាន់ណាស់នៅក្នុងកិច្ចការដែលយើងត្រូវអនុវត្តត្រូវបដិបត្តិបំពេញតួនាទីក្នុងនាមជាពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកក្នុងឱកាសពិធីកាន់បិណ្ឌប្រជុំបិណ្ឌថ្ងៃ14រោច15រោចខែពុទ្ធបុត្រឆ្នាំជូតពុទ្ធសករាជ2564ត្រូវនៅថ្ងៃប្រហោះទី17ខែកញ្ញាឆ្នាំ2020នៅប្រទេសកម្ពុជានិងនៅសហរដ្ឋអាមេរិកក៏ដូចជានៅប្រទេសនានាក្នុងសកលលោកដែលខេមរៈជនយើងជាពុទ្ធសាសនិកនេះខ្ញុំព្រះករុណាសូមនឹករលឹកដល់គុណព្រះត្រៃព្រះពុទ្ធពធព្រះសង្ឃហើយក៏សូមនឹករលឹកដល់ពុញ្ញកម្មពុញ្ញកិរិយាវត្ថុនៃពុទ្ធបរិស័ទយើងបានបំពេញទាំងអស់នេះក៏សូមឧទ្ទិសថ្វាយបុណ្យកុសលនេះដល់វីរៈសមណៈវីរៈបុរសនិងពុទ្ធបរិស័ទទាំងអស់ដែលមានសម្ដេចព្រះសង្ឃរាជគ្រប់ព្រះអង្គជាពិសេសសម្ដេចព្រះសង្ឃរាជជួនណាតសម្ដេចព្រះសង្ឃគ្រប់អង្គក្រុមជំនុំព្រះមន្ត្រីសង្ឃទាំងអស់លោកអ្នកប្រាជ្ញទាំងអស់ដែលបានលះបង់ជីវិតទៅកាន់លោកខាងនេះហើយនោះក៏សូមសម្ដេចក្រុមជំនុំបត្រៃបិដកព្រះសង្ឃគ្រប់អង្គ
ទាំងអស់បុព្វការីជនទាំងអស់ដែលបានចែកឋានទៅនោះក៏សូមអនុមោទនានៅពិធីកាន់បិណ្ឌប្រជុំបិណ្ឌដែលយើងខ្ញុំបង្កើនណាតអាភិបបានបំពេញជារៀងរាល់ថ្ងៃនេះក៏សូមឲ្យលោកអ្នកដែលមានគុណទាំងឡាយនោះអនុមោទនាសយនៅកុសលផលបុណ្យអំពីយើងខ្ញុំបង្កើនណាសូមឲ្យបានរួចចាកផុតអំពីសេចក្តីទុក្ខទាំងឡាយក្នុងអនាគតកាលបានសោយសុខនៅក្នុងសុគតិភពដល់រាបរហូតដល់ព្រះនិព្វានដោយអំណាចទេជាភាពនៃគុណបរតនត្រ័យពុញ្ញកុសលកាន់បិណ្ឌប្រជុំបិណ្ឌនេះក៏សូមប្រគេនថ្វាយបុណ្យកុសលនិងប្រគេនពរដល់ព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គសូមជូនពរដល់ញាតិញោមពុទ្ធបរិស័ទសាធុជនគ្រប់មជ្ឈដ្ឋានទាំងអស់សូមបានប្រកបតែពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភាណៈព្រមទាំងសម្បត្តិទាំង3សម្បត្តិមនុស្សសម្បត្តិទេវតារៀងរៀបរហូតដល់សម្បត្តិព្រះនិព្វានសូមអនុមោទនាសាធុសាធុសាធុណាសូមអរព្រះករុណាธิគុណយ៉ាងជ្រាលជ្រៅចំពោះព្រះអធិមុនីមង្សាងដែលជាព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងបាននិមន្តចំណាយពេលវេលាដ៏មានតម្លៃនិមន្តចូលរួមថ្លែងនៅព្រះសន្ទរកថាដើម្បីបើកកម្មវិធីការផ្សាយអំពីបុណ្យភ្ជុំបិណ្ឌនិងបុណ្យកាន់បិណ្ឌដែលជាប្រពៃណីទំនៀមទម្លាប់ខ្មែរយើងនៅឱកាសនេះដ៏ប្រកបទៅដោយអត្ថន័យព្រះឱវាទនិងការអប់រំដ៏ជ្រាលជ្រៅដល់ព្រះសង្ឃនិងពុទ្ធបរិស័ទក្នុងនោះផងដែរក៏ព្រះអង្គគ្រូមានថេរដីកាសង្កត់ធ្ងន់ទៅលើគោលការណ៍និងការបង្កើតនៅពុទ្ធិកសមាគមជាដើមពីព្រោះដោយសារមានជនអគតិមួយចំនួនចេះតែមានការលេបពណ៌មកលើពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិករបស់យើងហើយក្នុងនោះក៏ព្រះអង្គគ្រូសង្កត់ធ្ងន់ទៅលើគោលការណ៍របស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែររបស់យើងចំណុចដែលសំខាន់គឺការបម្រើទៅលើវិស័យព្រះពុទ្ធសាសនានិងវិស័យវប្បធម៌ប្រពៃណីជាតិខ្មែរតែម្យ៉ាងប៉ុណ្ណោះគឺមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាឥទ្ធិពលរបស់គណៈបកនយោបាយណាមួយទេគឺបម្រើឲ្យព្រះសង្ឃពុទ្ធិកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកគឺបម្រើឲ្យផលប្រយោជន៍ព្រះពុទ្ធសាសនានិងផលប្រយោជន៍របស់ជាតិយើងសុទ្ធសាធណាដូច្នេះកម្មវិធីជាបន្តទៅទៀតនេះគឺខ្ញុំប្រកាសណាសូមបកគោលតួនាទីនេះទៅដល់ព្រះអង្គគ្រូមនីសត្ថាសុំបញ្ញាមិញដោយសារជំនួសព្រះអង្គគ្រូលេតបន្តិចហើយខ្ញុំកណាក៏ចូលជំនួសសូមសំណាក់ខន្តីអធិស្ឋានហើយសូមនិមន្តព្រះអង្គគ្រូដើម្បីបន្តកម្មវិធីនេះណាសូមអរគុណគណៈអរគុណច្រើនណាលោកគ្រូជំចាស់ណាគណៈដោយសារមានកិច្ចជាប់បន្តិចហើយមិញស្ទះចរាចរណ៍ខកខានបន្តិចគណៈសូមអធិស្ឋានអំពីសំណាក់ណាកណាម្ចាស់ជាព្រះមហាថៃគ្រប់ព្រះអង្គណាជាកិច្ចដំបូងណាទូលព្រមគុំខ្ញុំគណៈសូមក្រាបនមស្ការចំពោះប្រជុំ3នៃបត្រៃសរណៈណាដោយសេចក្តីគោរពជ្រះថ្លាហើយមួយលើសូមក្រាបនមស្ការចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គណាដែលមានប្រវត្តិមាននៅក្នុងការផ្សាយនាវេលាគ្រានេះណាជាពិសេសគឺសូមក្រាបនមស្ការចំពោះព្រះគ្រូអធិមនីមង្សាងជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកណាព្រះមហាថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងណានៅក្នុងគណៈវេលាគ្រានេះឃើញថាលោកគ្រូជំចាស់វាគ្មិនដូចជាអត់ទាន់ឃើញចូលណាលោកគ្រូជំចាស់ណាហើយអញ្ចឹងទៅតើគួរបន្តឬក៏ភ្ជាប់របៀបម៉េចណាលោកគ្រូគណៈសូមកាត់បន្តិចគ្រូសានពីរ៉េតលោកចូលអត់បានទៀតបងធាជួយមើលជួយតាក់ទងទៅលោកថែមទៀតព្រោះលោកថាគេចូលទៅវាទា password ណាអញ្ចឹងតើបងជួយតាក់ទងទៅគណៈពងshare link នឹងទៅប្រកេនលោកទៅលោកចូលទៅជាប់ password គេទា password ទាំងឥឡូវនេះលោកកំពុងតែព្យាយាមចូលណាឥឡូវឲ្យ technical លោកអូនតែធាជួយតាក់ទងទៅលោកគ្រូសានពីរ៉េតតិចហ្នឹងណាគណៈអរគុណណាលោកគ្រូជំចាស់គណៈប្រកេនដំណឹងដល់លោកគ្រូផងដែរប្រសិនបើលោកគ្រូប្រើតាមប្រព័ន្ធទូរស័ព្ទលោកគ្រូអាច copy link គណៈចូលទៅក្នុងអា link ដែលយើងផ្ញើឲ្យហ្នឹងលោកគ្រូ copy link ហើយយកទៅផាសនៅក្នុង sub free គណៈបើ iPhone មាន sub free copy ចូលទៅក្នុងហ្នឹងទៅបើកចេញមក open ចេញមកធម្មតាគណៈអាចគណៈចូលបានធម្មតាព្រោះខ្ញុំគណៈកាលពីល្ងាចមិញក៏បានធ្វើតេស្តហើយមានបញ្ហារបៀបហ្នឹងចូលអត់កើតហើយ
ក្រោយមកយើង copy link យកទៅបើកនៅក្នុង sub free កណាបើកទៅគឺអាចចេញមកកណាអរគុណច្រើនលោកគ្រូជំចាស់គ្រប់ព្រះអង្គថ្ងៃនេះណាគឺបានចំណាយពេលវេលាដ៏មានតម្លៃគ្រប់ព្រះអង្គហើយបើពេលវេលាណាគឺដើរមិនដូចគ្នាទេណាខាងខ្ញុំកណាតំបន់ Rhode Island នេះគឺពេលវេលាដើរលឿនជាងណាតំបន់លោកគ្រូជំចាស់គ្រប់ព្រះអង្គណាហើយឃើញថាកម្មវិធីបានប្រព្រឹត្តណាកន្លងទៅណាចូលមកដល់កម្មវិធីទី2ទី3ទៅហើយណាឥឡូវហ្នឹងគឺនៅរងចាំណាលោកគ្រូជំចាស់ណាគឺលោកគ្រូសានធីរ៉េតដើម្បីជាធម្មវិក្កាមិនក្នុងការបកស្រាយទៅលើប្រវត្តិភ្ជុំបិណ្ឌនិងកាន់បិណ្ឌប្រពៃណីណាព្រោះលោកគ្រូជំចាស់ណាគឺជាប្រធមកថាឯកណាមួយរូបដែលល្បីល្បាញណាទូទាំងប្រជាជាតិកម្ពុជារហូតដល់សាយភាយណាដល់បណ្ដាប្រទេសណាក្រៅប្រទេសផ្សេងណាគឺមានសហរដ្ឋអាមេរិកជាដើមអញ្ចឹងហើយគឺលោកគ្រូជំចាស់ណាមានភាពវៃឆ្លាតឆ្លៀវឆ្លៀសនៅក្នុងការសម្ដែងពធពាក់ព័ន្ធជាមួយនឹងប្រវត្តិរឿងរ៉ាវផ្សេងកណាហើយខ្ញុំកណាជាម្ចាស់ហ្នឹងមិនមែនតែនទៅកាលពីនៅក្មេងណាបួសជាសាមណេរហ្នឹងក៏ធ្លាប់ស្ដាប់លោកគ្រូជាម្ចាស់ហ្នឹងហូហែមកផងដែរណានឹកឃើញកាលនោះកាលដែលធ្វើការវត្តអីជាដើមហ្នឹងគឺថាយើងអត់ទាន់មានប្រព័ន្ធផ្សព្វផ្សាយដូចជា Facebook ឬក៏ YouTube ឬក៏អីអាចថា YouTube មានប៉ុន្តែកាលនោះយើងវាអត់ទាន់មានទូរស័ព្ទអីប្រើប្រាស់ទេកណាកាលនោះគឺស្ដាប់លោកគ្រូជាម្ចាស់រហូតគណៈពេលដែលធ្វើការធ្វើងារអីប្រចាំវត្តហ្នឹងគឺថាតែងតែចាក់កាសែតលោកគ្រូជាម្ចាស់ណាស្ដាប់ណាពីរោះណាមានវោហាសាសល្អណាលោកគ្រូជាម្ចាស់ហើយឥឡូវនេះណាកម្មវិធីពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងអារាធនានិមន្តលោកគ្រូជាម្ចាស់ដើម្បីចូលរួមជាធម្មវិក្កាមិនក្នុងការបកស្រាយពាក់ព័ន្ធជាមួយនឹងប្រវត្តិភ្ជុំបិណ្ឌនិងកាន់បិណ្ឌព្រោះលោកគ្រូជាម្ចាស់មានភាពជ្រាវជ្រះវៃឆ្លាតក្នុងការស្រាវជ្រាវណាការសម្ដែងពធទេសនាណាជាពហុសោតមួយព្រះអង្គនៅក្នុងសាសនាព្រះពុទ្ធសាសនាខ្មែរយើងណាហើយអញ្ចឹងទៅគឺរយៈពេលនេះគឺនឹងផ្ដល់ឱកាសណាដល់លោកគ្រូជាម្ចាស់ដើម្បីសម្ដែងណានឹងរៀបរាប់អញ្ចឹងហើយសូមអារាធនាបកណាម្ចាស់ញាតិញោមសាធុសប្បុរសស្រីប្រុសទាំងអស់ដែលបាននៅកំពុងតាមដានទស្សនាណានៅតាមប្រព័ន្ធផ្សព្វផ្សាយណា social media Facebook ណាកុំអាលអញ្ជើញណាប្រញាប់ទៅណានៅរងចាំតាមដានទស្សនានិងតាមដានសិក្សាស្វែងយល់ទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងប្រវត្តិភ្ជុំបិណ្ឌហើយនឹងប្រវត្តិនៃការកាន់បិណ្ឌហើយក៏ដូចជាតើវាផ្សារភ្ជាប់យ៉ាងម៉េចខ្លះជាមួយនឹងប្រពៃណីខ្មែរយើងណាអញ្ចឹងហើយនៅគណៈពេលបន្តិចទៀតណាលោកគ្រូជាម្ចាស់ណាសានភិរិទ្ធនៅពេលលោកអាចចូលមកបានលោកនឹងធ្វើការបកស្រាយទៅលើចំណុចនេះហើយចម្រើនពរក៏ដូចជាប្រគិនដំណឹងដល់បកណាម្ចាស់ផងដែរថាគណៈពេលនេះណាកម្មវិធីពុទ្ធិកសមាគមព្រះសង្ឃខ្មែរគឺបានណានឹងធ្វើការផ្សព្វផ្សាយរយៈពេល1ថ្ងៃណាតលល្ងាចតែម្ដងណាជាការផ្សព្វផ្សាយមួយធំណាដែលយើងមានប្រធានបទធំនោះគឺយើងនិយាយអំពីការកាន់បិណ្ឌនិងភ្ជុំបិណ្ឌហើយបន្ទាប់មកនឹងមានការបែកជាសាខាណាតូចទៅទៀតរហូតទៅដល់យើងនឹងមានការអារាធនានិមន្តណាពហុសោតដើម្បីធ្វើការបកស្រាយឬក៏សម្ដែងធម៌បញ្យលពាក់ព័ន្ធជាមួយនឹងបរាភវសូតឬក៏រឿងរ៉ាវដតីទៀតណាដែលបានប្រជុំចុះនៅក្នុងកម្មវិធីបុណ្យកាន់បិណ្ឌណានិងភ្ជុំបិណ្ឌរបស់ខ្មែរយើងបើមែនតើទៅនៅប្រជាជាតិកម្ពុជាណាថ្ងៃនេះគឺជាថ្ងៃសូត្រមន្តដើម្បីឆ្លងកម្មវិធីបុណ្យកាន់បិណ្ឌយើងហើយណាហើយថ្ងៃស្អែកថ្ងៃទី17ណានឹងដល់ការកម្មវិធីបុណ្យភ្ជុំបិណ្ឌណាហើយក៏សង្ឃឹមផងដែរថាញាតិញោមសាធុសប្បុរសស្រីប្រុសណានៅឯប្រជាជាតិកម្ពុជាក្តីក៏ដូចជាញាតិញោមសាធុសប្បុរសស្រីប្រុសនៅគ្រប់បណ្ដាប្រទេសទាំងអស់ដែលខ្មែរយើងជាអ្នកកាន់ព្រះពុទ្ធសាសនាសង្ឃឹមថាបងប្អូនញាតិញោមសាធុសប្បុរសស្រីប្រុសនឹងរីករាយណានឹងសប្បាយនៅក្នុងការចូលរួមកម្មវិធីបុណ្យភ្ជុំបិណ្ឌនៅក្នុងថ្ងៃស្អែកនេះហើយនឹងបានត្រៀមលក្ខណៈរួចជាស្រេចហើយណាញាតិញោមមានរៀបចំជានំឬក៏ជាអន្សមជាពិសេសឃើញបងប្អូនខ្មែរយើងគាត់មានការចែករំលែកតាមប្រព័ន្ធ Facebook ហ្នឹងគឺច្រើនណាមានការវិចនំអន្សមអីជាដើមអញ្ចឹងទៅ
ណាហើយសង្ឃឹមផងដែរថាប្រកាសណាម្ចាស់គ្រប់ព្រះអង្គក៏បានត្រៀមលក្ខណៈរួចជាស្រេចដើម្បីទទួលញាតិញោមស្វាគមន៍ញាតិញោមទៅកាន់បណ្ដាអារាមដ្ឋាននីមួយណាដោយយ៉ាងកក់ក្ដៅពីសំណាក់ប្រកាសណាម្ចាស់គ្រប់ព្រះអង្គនៅក្នុងនោះបើទោះបីជាយ៉ាងណាក៏ដោយយើងស្ថិតនៅក្នុងសម័យកាលណាកូវីដឬក៏យើងហៅថាកូវីដនេះណាសម័យកាលនេះគឺជាសម័យកាលនៃការព្រួយបារម្ភទូទាំងពិភពលោកហើយយើងបានដឹងហើយថារយៈពេលកន្លងទៅ8ទៅ9ខែមកហើយយើងឃើញថាបញ្ហានេះមិនទាន់បានស្រាកស្រាននៅឡើយទេណានៅប្រជាជាតិកម្ពុជាណាយើងក៏មានការកើតនៅមេរោគណាកូវីដឬក៏កូវីដក៏ប៉ុន្តែណាតាមដំណឹងឬក៏ព័ត៌មានដែលយើងទទួលបានឃើញថាមានការព្យាបាលឲ្យជាសះស្បើយឡើងវិញដោយឡែកសម្រាប់នៅសហរដ្ឋអាមេរិកណាកំណើននៃការកើតឡើងអ្នកឆ្លងរីករាលដាលទៅលើកូវីដឬក៏ COVID-19 ហ្នឹងគឺនៅតែបន្តកើនឡើងជានិច្ចអញ្ចឹងហើយក្នុងរដូវកាលនៃការកាន់បិណ្ឌភ្ជុំបិណ្ឌគឺយើងបានកន្លងផុតទៅហើយណាហើយភ្ជុំបិណ្ឌនឹងចូលមកដល់នៅក្នុងថ្ងៃស្អែកអញ្ចឹងហើយសង្ឃឹមញញឹមទុកក្នុងចិត្តថាញាតិញោមសាធុសប្បុរសស្រីប្រុសនឹងមានការប្រុងប្រយ័ត្នដ៏ខ្ពស់ណាមានការពាក់ម៉ាស់នៅក្នុងទីប្រជុំជាន់ណាទីប្រជុំជាន់ជួបមនុស្សច្រើនណាមានការពាក់ម៉ាស់ដើម្បីការពារក្រោយពេលដែលយើងចាប់ប៉ះពាល់ទៅលើសម្ភារៈណាវត្ថុសាធារណៈមានទីកន្លែងដូចជាធនាគារឬក៏កៅអីសាធារណៈឬក៏ទីកន្លែងណាដែលយើងត្រូវប៉ះពាល់ដោយសាធារណជនដ៏ច្រើនណាគឺយើងត្រូវលាងដៃសម្អាតដោយសាប៊ូឬក៏យើងមានទឹកជែលសម្រាប់ប្រើប្រាស់ណាហ្នឹងសង្ឃឹមថាញាតិញោមនឹងបានយល់ដឹងអំពីរឿងរ៉ាវទាំងអស់នេះហើយនឹងអនុវត្តប្រតិបត្តិឲ្យបានខ្ពស់បំផុតដើម្បីជៀសឲ្យផុតអំពីជំងឺកូវីដឬក៏ COVID-19 នៅក្នុងកម្មវិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌរបស់យើងខាងមុខនៅក្នុងថ្ងៃស្អែកនេះកណាហើយផងដែរសង្ឃឹមញញឹមទុកក្នុងចិត្តថាក្នុងការធ្វើដំណើរនៅក្នុងថ្ងៃស្អែកណាញាតិញោមសាធុសប្បុរសស្រីប្រុសពីគ្រប់បណ្ដាស្រុកណាខេត្តក្រុងទាំងអស់ណានឹងរក្សានៅសុវត្ថិភាពឲ្យបានណាជៀសឲ្យផុតកិច្ចឲ្យផុតអំពីគ្រោះថ្នាក់ចរាចរណ៍ណាយើងសប្បាយរីករាយជាមួយបុណ្យក៏ប៉ុន្តែកុំភ្លេចណានៅក្នុងការប្រុងប្រយ័ត្នការពារជៀសឲ្យផុតណាអំពីគ្រោះថ្នាក់ចរាចរណ៍ផ្សេងណាលោកគ្រូជំចាស់ឥឡូវឃើញថាលោកគ្រូជំចាស់និមន្តចូលមកហើយខ្ញុំកណាសូមក្រាបនមស្ការថ្វាយបង្គំណាលោកគ្រូជំចាស់ណាលោកគ្រូសានភិរេតកណានិមន្តចូលមកហើយអញ្ចឹងហើយខ្ញុំកណាសូមអារាធនានិមន្តលោកគ្រូជំចាស់ដើម្បីប្រពកិច្ចណាខាងដើមបន្តិចណា1នាទីទៅ2នាទីក្នុងការនាំមកជាកិច្ចខាងដើមបន្តិចកណាសូមអារាធនានិមន្តលោកគ្រូជំចាស់សូមក្រាបថ្វាយបង្គំព្រះដែលជាប្រគុណព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋព្រះអេយគុណព្រះអនុប្រធានព្រះលេខាព្រះសមាជិកព្រះថេរានុថេរៈព្រះវាគ្មិនព្រះយគុណម្ចាស់គ្រប់ព្រះអង្គហើយចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទដែរសូមអធិស្ឋានអភ័យទោសខ្ញុំបករណាយឺតចូលតាំងពីម៉ោង6ព្រឹកប៉ុន្តែខុសបច្ចេកទេស technology ចាមិនចូលសូមអធិស្ឋានកណាអរគុណច្រើនលោកគ្រូជំចាស់ហើយជាកិច្ចខាងដើមកណាចង់ដឹងថាលោកគ្រូជំចាស់បច្ចុប្បន្នគង់កាន់ព្រះវស្សានៅទីណាដែរហើយលោកគ្រូជំចាស់អាចពុទ្ធិកសមាគមក៏ដូចជាញាតិញោមដោយច្រើនគឺបានស្គាល់លោកគ្រូជំចាស់ហើយអញ្ចឹងហើយសូមឲ្យលោកគ្រូជំចាស់ណែនាំខ្លួនបន្តិចហើយសុខភាពសុខបកាយអីមកសម័យកាលភ្ជុំបិណ្ឌឬក៏សម័យកាលកូវីដកន្លងផុតទៅហ្នឹងដូចជាមិនអីទេលោកគ្រូជំចាស់ឬក៏យ៉ាងណាកណាសូមអារាធនានិមន្តកណាសប្តាហ៍ថ្ងៃគង់ចាំភាសានៅក្នុងវត្ត98វត្តថ្មីទីក្រុងអូក្លែនកាលីហ្វ័រញ៉ាកណាឲ្យសុខភាពអីជានាស្រួលបួលធម្មតាទេប៉ុន្តែនៅសងំទៅក្នុងបន្ទប់នៅតែកន្លែងហ្នឹងព្រោះដូចដឹងស្រាប់ហើយមិនហ៊ានចេញទៅណាទេណាកណាលោកគ្រូជំចាស់កណាអរគុណច្រើនលោកគ្រូជំចាស់ណាញាតិញោមដោយច្រើនចេះទៅនាំគ្នាដណ្ដឹងសួរណាមកខាងពុទ្ធិកសមាគមក្តីមកខាងខ្ញុំកណាក្តីណាតែតែចង់ដឹងអំពីសុខទុក្ខរបស់លោកគ្រូជំចាស់ព្រោះលោកគ្រូជំចាស់ជាអាចនិយាយបានថាជា idol ពួកគាត់អញ្ចឹងហើយគាត់ចង់ដឹងថាលោកគ្រូជំចាស់សុខបកាយសบายប្រតិយ៉ាងណាហើយគង់នៅទីណាមកដល់បច្ចុប្បន្ននេះយ៉ាងម៉េចហើយឥឡូវបានដឹងដំណឹងហើយញាតិញោមបកណាម្ចាស់គ្រប់ព្រះអង្គបានជ្រាបណាបានដឹងទាំងអស់គ្នាហើយថាលោកគ្រូជំចាស់គឺគង់នៅសហរដ្ឋអាមេរិកយើងនេះទេកណាអញ្ចឹងយើងចូលទៅដល់ប្រធានបទតែម្ដងលោកគ្រូជំចាស់ណាគឺនិមន្តលោកគ្រូជាម្ចាស់ជាវាគ្មិនណាជាកិត្តិយសនៅក្នុងថ្ងៃនេះគឺ
រដ្ឋាលោកគ្រូជំចាស់ដើម្បីណាជួយបញ្យល់ជួយធ្វើការបកស្រាយពាក់ព័ន្ធទៅលើនឹងប្រវត្តិណាភ្ជុំបិណ្ឌឬក៏ប្រវត្តិនៃការកាន់បិណ្ឌលោកគ្រូជំចាស់ណាអញ្ចឹងថ្ងៃនេះសង្ឃឹមថាលោកគ្រូជាម្ចាស់នឹងនាំមកពីការកន្លងមកទាំងខ្ញុំកណាក្តីទាំងបកណាម្ចាស់ឬក៏ញាតិញោមសាធុសប្បុរសស្រីប្រុសក្តីក៏បានស្ដាប់សម្លេងខ្សែអត្ថលោកគ្រូជំចាស់នឹងច្រើនហើយតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងមានប្រព័ន្ធ YouTube ជាដើមណាលោកគ្រូជំចាស់តែងតែមានការផ្សព្វផ្សាយទឹកបតីសណ្ដុះណាជួយបញ្យល់ជួយណែនាំជួយអប់រំណានៅចំណេះដឹងផ្លូវពធណាផ្នែកព្រះពុទ្ធសាសនានឹងក៏ប៉ុន្តែឥឡូវដោយសារសម័យកាលនេះគឺស្ថិតនៅក្នុងទី1ណាពិភពលោកយើងកំពុងតែជួបប្រទះជាមួយនឹងជំងឺកូវីដ -19 ឬក៏ COVID-19 ផងហើយជាសម័យកាលមួយដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងណាពុះពៀគ្រប់ឧបសគ្គណានៅក្នុងសម័យកាលហ្នឹងគឺនៅតែមកវត្តមកធ្វើបុណ្យធ្វើទានធម្មតាណាអញ្ចឹងហើយចង់ដឹងសួរលោកគ្រូជាម្ចាស់ថាតើប្រវត្តិភ្ជុំបិណ្ឌនិងការកាន់បិណ្ឌហ្នឹងវាយ៉ាងម៉េចខ្លះលោកគ្រូជាម្ចាស់មានដំណើរដើមតងមកយ៉ាងណាខ្លះបានជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងទោះបីជាគាត់ទៅនៅទីណាក៏ដោយគាត់អត់បោះបង់ចោលហើយជាពិសេសគឺសម័យកាលដែលកើតរោគគេភ័យព្រួយពេញពិភពលោកញាតិញោមបងប្អូនខ្មែរយើងនៅតែបន្តធ្វើបុណ្យទៀតណាសូមអរគុណលោកគ្រូជំចាស់ណាសូមឱកាសអំពីព្រះប្រធានដែលជាប្រគុណប្រធេរានុធរៈគ្រប់ព្រះអង្គដើម្បីចូលរួមឆ្លើយតបសទ្ធាទឹកចិត្តរបស់ញោមញាតិពុទ្ធបរិស័ទសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទខ្មែរគ្រប់មជ្ឈដ្ឋានជាពិសេសគឺថាសូមដែងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ព្រោះថាទី1រស់ស៊ីទទួលទានចិញ្ចឹមកូនចិញ្ចឹមខ្លួនបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃសម្ភារៈសពបែបយ៉ាងហើយមកឆ្លៀតចិញ្ចឹមពុទ្ធសាសនាផ្ញើឧបត្ថម្ភកសាងនៅស្រុកខ្មែរឧបត្ថម្ភប្រសង់ចាស់ជរាកសាងសាលារៀនស្ពានមន្ទីរពេទ្យហើយនៅជួយថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិមានការធ្វើបុណ្យសន្តានជាពិសេសមកដល់សម័យកាលនេះដែលហាក់ដូចជាបថុយជីវិតនឹងគ្រោះថ្នាក់សពយ៉ាងដែលគេកំពុងតែភ័យបារម្ភពីរឿងជំងឺហើយគាត់នាំគ្នាតស៊ូដើម្បីរែកពុនលីសែងកន្ទៀតកាន់យកពុទ្ធសាសនាអបស្ទប់ជាមួយនឹងជីវិតដំណើរប្រពៃណីជាតិរបស់យើងហ្នឹងអាហ្នឹងគឺថាគាត់ជួយជាតិហើយគាត់ជួយរក្សាចិញ្ចឹមជាតិព្រោះថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកាំងថ្កានដូច្នេះជាតិយើងរស់ដោយសារវប្បធម៌គាត់នៅជួយថែរក្សាវប្បធម៌បុណ្យភ្ជុំបិណ្ឌយើងនេះខ្ញុំបកករណាអាត្មាភាពបានសិក្សាស្រាវជ្រាវចេះដឹងតិចតួចខ្លះទៅតាមសាស្ត្រាចារ្យទៅតាមការបកប្រែសាលាចរិតនិងប្រវត្តិផ្សេងទៅបានឃើញថាប្រពៃណីប្រវត្តិបុណ្យភ្ជុំបិណ្ឌដោយសេចក្តីសង្ខេបទៅគឺមានចែកជា2ផ្នែកបុណ្យហ្នឹងគឺទី1គឺបុណ្យប្រពៃណីជាតិខ្មែរសុទ្ធសាធទី2គឺបុណ្យពុទ្ធសាសនាជាបុណ្យសាសនាឯពាក្យថាជាបុណ្យរបស់ប្រពៃណីខ្មែរសុទ្ធសាធនោះពីព្រោះថាពាក្យថាកាន់អីហ្នឹងកាន់បិណ្ឌពាក្យថាភ្ជុំអីហ្នឹងគឺវាជាពាក្យរបស់ខ្មែរយើងទេហើយបិណ្ឌហ្នឹងវាបាលីវាដំបាយហើយប្រទេសគេអត់មានវាមានតែប្រទេសយើងchứគេកាន់ពុទ្ធសាសនាដែរគេអត់មានតែស្រុកយើងហើយមានស្រុកយើងដោយសារផ្នត់គំនិតធ្លាប់កាន់សាសនាជំនឿដើមផងសាសនាព្រហ្មញ្ញផងនិងសាសនាឥទ្ធិពលពីប្រទេសដទៃមកផងដូច្នេះធ្វើឲ្យក្នុងប្រពៃណីក្នុងបុណ្យភ្ជុំបិណ្ឌនឹងមានកម្មវិធីចម្រុះគ្នាយ៉ាងច្រើនហើយជាពិសេសទៅទៀតនោះបុណ្យនេះវាមានក្នុងសិលាចារឹកខ្មែរយើងកណាមានន័យថាសូម្បីពុទ្ធសាសនាពុំទាន់ផ្សាយចូលមកដល់ប្រទេសកម្ពុជាក៏ខ្មែរយើងធ្លាប់មានប្រវត្តិការគោរពបូជាលទ្ធិពលឹងលទ្ធិដូនតានេះរៀបចំសំណែនសែនព្រានរួចស្រេចទៅហើយដូចជាមាននិទានរឿងតលេស្ងួតកទួតមួយដើមសែនកទួងសែនអីដើម្បីឧទ្ទិសដល់ប្រែតដល់ពួកអីនេះដល់ញាតិអីនេះវាអត់មានក្នុងកាពីពុទ្ធសាសនាទេប៉ុន្តែវាមាននៅក្នុងវប្បធម៌របស់ខ្មែរយើងអញ្ចឹងនៃទី1ហ្នឹងគឺខ្មែរយើងមានការគោរពរក្សាពលឹងដូនតានេះស្រាប់មកទៅហើយនេះជាបុណ្យប្រពៃណីជាតិរបស់យើងតែមាននៅក្នុងសាលាចរិតតព្រំសាលាចរិតបខណ្ឌហើយនិងសាលាចរិតបច្ចេកចេថាសាលាចរិតការ306ដែលមានបញ្ជាក់ប្រាប់ពីពរាជាត្រង់កាន់បិណ្ឌដែលមានពាក្យថាតបណ្ណទ្វាទសបណ្ឌៈពរាជាកាន់បិណ្ឌ12ដើម្បីឧទ្ទិសកុសលដល់ញាតិហើយ
ដូច្នេះតាមសាលាចរិតបានបញ្ជាក់មកនេះបុណ្យនឹងមិនមែនមានប្រវត្តិកើតត្រឹមសម័យព្រះអង្គឌួងទេគ្រាន់តែក្នុងពងសាវតាខ្មែររបស់រជ្ជកាលព្រះអង្គឌួង1848ដល់1855ហ្នឹងលោកគ្រាន់តែបញ្ជាក់ថាថ្ងៃ1រោចគឺព្រះអង្គទ្រង់យាងកាន់បិណ្ឌថ្ងៃ14រោចចេញថ្វាយព្រះបិដក15រោចទេសនាគាថាព័ន្ធអញ្ចឹងក្នុងន័យហ្នឹងមិនមែនបញ្ជាក់ថាបុណ្យភ្ជុំបិណ្ឌកើតត្រឹមហ្នឹងទេបញ្ជាក់ពីពរិយាសកម្មភាពលោកដែលបានកសាងដែលបានចូលរួមធ្វើពិធីបុណ្យកាន់បិណ្ឌហ្នឹងយើងអាចសរុបសេចក្តីបានមកថាបុណ្យនេះមានតាំងពីសម័យអង្គរមកម្លេះតាមសិក្សាជាមួយពួកអ្នកសាស្ត្រាចារ្យប្រែគម្ពីរប្រែសាលាចរិតមកគឺកើតតាំងពីសម័យអង្គរមកម្លេះប៉ុន្តែក្រោយការអនុវត្តតាមវត្តអារាមមិនទាន់ឯកភាពគ្នាមិនទាន់ជាទលំទលាយវត្តខ្លះទំនៀមចេះវត្តខ្លះទំនៀមចុះទៅក្នុងសម័យកាលព្រះអង្គឌួងទៅនាំគ្នាធ្វើឲ្យត្រឹមត្រូវឯកភាពគ្នាទល់ទៅសពថ្ងៃនេះជាសេចក្តីសន្និដ្ឋានលទ្ធផលនៃការស្រាវជ្រាវនេះបុណ្យទី1ហៅថាជាបុណ្យប្រពៃណីជាតិខ្មែរទី2គឺជាបុណ្យជាប់តាក់ទងតាមសាសនាយើងចែកជា2ទី1គឺការបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃទី2គឺជាតេខេណានុបទានការបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃគឺក្នុងរដូវកាលនៃការចាំព្រះវស្សារដូវវស្សាលោកមានការលំបាកនៅក្នុងការស្វែងរកចំណីអាហារមានការទំនុកបំរុងដូចជានាងវិសាខាជាដើមនោះជាប្រភពប្រវត្តិមួយប៉ុន្តែដើម្បីទាមទារឲ្យបានបុណ្យកុសលច្រើនបុរាណាចារ្យអ្នកប្រាជ្ញយើងទាមទារយកអលក្ខណៈបវារណាបច្ច័យ4ហ្នឹងជាតេខេណានុបទានដោយមានគុណមេត្តាបិតាញាតិកាជាអារម្មណ៍ដើម្បីឧទ្ទិសកុសលបញ្ជូនទៅតែម្ដងហើយជាតេខេណានុបទានយើងចែកទៅតាមគម្ពីរដីកាធ្លាប់ជាប់តាក់ទងក្នុងបុណ្យភ្ជុំបិណ្ឌហ្នឹងគឺមាន4ធំជាគោលសម្រាប់ប្រជាជនខ្មែរអនុវត្តតាមបណ្ដាវត្តទី1គឺអ្នកខ្លះថាធ្វើតាមគម្ពីរបេតវត្ថុនិទានពីរឿងប្រែតរបស់ញាតិប្របាទពំវិសានោះមានការឧទ្ទិសមានការថ្វាយទានហ្នឹងឯងទី1គឺធ្វើតាមគម្ពីរធម្មបទទី2គឺធ្វើតាមគម្ពីរបេតវត្ថុគម្ពីរបេតវត្ថុនេះតាមការសិក្សាមកមាន2គឺមួយក្នុងបត្រៃបិដកភាគ56លោកហៅថាបេតវត្ថុដែរប៉ុន្តែបេតវត្ថុដែលជាគម្ពីរនិយាយពីប្រវត្តិបុណ្យភ្ជុំបិណ្ឌហ្នឹងគឺសំដៅទៅលើស្នាដៃរបស់បឋមបាលដែលលោកបានសរសេរពីរឿងប្រែតដែលសៀតផ្កាតបែកព្រៃហើយបានបង្ហាញខ្លួនដល់កោលយៈអាមាត្យនៅតាមសមុទ្រនោះហើយសុំចំណីអាហារអាមាត្យឲ្យទៅក៏មិនអាចទទួលយកបានប្រាប់វិធីឲ្យឧទ្ទិសកុសលតាមអ្នកមានសិលហើយក៏បានទទួលផលបុណ្យហ្នឹងក៏យកតំណែងហ្នឹងមកថ្វាយព្រះជាប្របាទពំវិសាក៏យកមកទូលដល់ព្រះពុទ្ធក៏វាកើតទៅជារឿងប្រវត្តិមួយនឹកថាពួកអមនុស្សពួកអ្នកដែលស្លាប់ទៅមួយចំនួនពុំតាន់បានកើតមកជាមនុស្សទេពឹងឲ្យបងប្អូននឹងជួយផ្ញើសហុយគឺផ្ញើបុណ្យកុសលទៅឲ្យបន្ថែមដើម្បីបានសហុយត្រឡប់មកកើតជាមនុស្សនេះទី2ហើយទី3លោកថាធ្វើតាមចត្រាវិជ្ជាធម៌នៃនិទានពីព្រះឧបគុតថែដែលលោកមានរិទ្ធអាចហោះហើរមានភ្នែកទៅវិជ្ជាទៅលោកអាចបានជួបបានឃើញនៅពួកអមនុស្សទាំងឡាយដែលអត់ចំណីអាហារហើយដែលពុំតាន់បានមកកើតជាមនុស្សមកកើតជាទេវតាក៏បានពឹងសុំឲ្យលោកជួយប្រាប់ដល់ញាតិឲ្យជួយធ្វើបុណ្យឧទ្ទិសឲ្យផងក៏បានលោកនាំដំណឹងនឹងមកប្រាប់នឹងនៅក្នុងសត្រាវិជ្ជាធម៌នេះមានកំណត់ពីកាលបរិច្ឆេទ1រោចខែភទ្របទដល់15រោចនឹងឯងហើយទី4គឺលោកខ្លះថាធ្វើតាមគម្ពីរសត្រាអានិសង្ឃបិណ្ឌសត្រាអានិសង្ឃបិណ្ឌមាននិទានពីអនាថបណ្ឌកសេដ្ឋីចូលទទួលសួរព្រះពុទ្ធដើម្បីគោរពទូលនីតិជាកូនល្អតើពេលមេត្តាបិតាយើងស្លាប់ទៅហើយយើងគួរធ្វើយ៉ាងណាហើយដូច្នោះហើយបានជាមានបុរាណនិទានមកថាកូនដែលល្អកាន់តាមប្រពៃណីពុទ្ធសាសនាកាន់ទូលនីតិជាកូនល្អទី1គឺម៉ែឪរស់នៅយើងចិញ្ចឹមគាត់ស្ដាប់ចិញ្ចឹមគាត់ដោយគោរពនឹងមួយស្ដាប់ពាក្យព្រានបណ្ដៅគាត់ដោយគោរពនឹងមួយព្យាបាលជំងឺគាត់ដោយគោរពនឹងមួយហើយបើគាត់ស្លាប់ទៅហើយនាំគ្នាធ្វើបុណ្យឧទ្ទិសកុសលបញ្ជូនទៅគាត់រៀបចំទុកដាក់សាកសពគាត់ឲ្យសមគួរដល់ប្រពៃណីមួយបានជានៅក្នុងពុទ្ធសាសនាយើងនៅក្នុងសកេលកៈសូត្រក៏ព្រះអង្គទ្រង់សម្ដែងអំពីទូនីតិកូនចៅរីឯនៅក្នុងសត្រាអានិសង្ឃបិណ្ឌនេះគឺបញ្ជាក់បន្ថែមដោយពាក្យថាឲ្យកូនចៅរៀបចំបាយបិណ្ឌបាយបិទត្បូងនិមន្តព្រះសង្ឃបាំងស្កូលមានទេសនាមានអីចឹងទៅឧទ្ទិសកុសលអីបញ្ជូនទៅដល់ញាតិកាកូនចៅណាគោរពតាមកន្លងមេត្តាបិតាពេលដែលគាត់បាក់បែកចែកឋានទៅហើយគួរតែរលឹកនឹករឿយដល់គាត់ធ្វើបុណ្យតេខេណានុបទានឧទ្ទិសកុសលជូនគាត់អញ្ចឹងទៅគេហៅថាជាកូនល្អនេះគឺនៅក្នុងអានិសង្ឃបិណ្ឌ
កណាដោយសេចក្តីសង្ខេបទៅតាមពេលវេលាដ៏សមគួរខ្ញុំករណីសូមសម្ដែងសង្ខេបប្រវត្តិត្រួសខ្លះដូច្នេះសរុបសេចក្តីឡើងវិញបុណ្យភ្ជុំបិណ្ឌនឹងចែកជា2គឺទី1ជាបុណ្យប្រពៃណីជាតិខ្មែរទី2ជាបុណ្យរបស់ពុទ្ធសាសនាបុណ្យសាសនាចែកជា2ទៀតគឺការបវរណាបច្ច័យ4ហើយនិងការតេកណានុទានឧទ្ទិសកុសលដល់ពពួកញាតិដូច្នេះពិធីដែលត្រូវធ្វើជាប្រវត្តិនៅក្នុងកម្មវិធីនឹងមានវត្តធ្វើខុសៗគ្នាវត្តខ្លះធ្វើផ្កាបិណ្ឌពេលព្រឹកគេរៀបចំផ្កាបិណ្ឌការបិណ្ឌនោះបុរាណាចារ្យបានបកស្រាយថាជាតំណាងឲ្យចុលាមនីចេតិយនៅឯឋានសួគ៌ដែលតម្កល់ព្រះកេសធាតុរបស់ព្រះពុទ្ធនឹងហើយយើងបានគោរពបូជាចុលាមនីចេតិយដើម្បីទទួលយកបុណ្យកុសលហើយខ្លះទៀតក៏គេធ្វើពុនភ្នំខ្សាច់ជាចុលាមនីចេតិយហើយមួយទៀតគឺបាយបិណ្ឌបាយបាត់ត្បូបាយបាត់ត្បូបត្តពរៈគឺបាយសម្រាប់ត្រៀមបំពេញបន្ថែមក្នុងបាតពីព្រោះធ្លាប់មានភិក្ខុសង្ឃគង់ចាំភាសានៅលើភ្នំទៅចុះទៅបិណ្ឌបាតអត់បានមេឃភ្លៀងរលឹមលិចផ្លូវលិចអីទៅលោកខ្វះចង្ហាន់ម្ល៉េះហើយក៏បានជួបជាមួយនឹងសប្បុរសជនហ្នឹងគេក៏នាំគ្នារៀបចំចង្ហាន់រៀបចំរបស់របរទៅត្រៀមថ្វាយប្រគេនលោកពេលដែលលោកមិនបានចង្ហាន់បិណ្ឌបាតហ្នឹងអាហ្នឹងគេហៅថាបត្តពរៈដូចយើងថាបត្តពរានុភាវេណៈមេត្តាពិតាប្រមុញចរេនោះបាយបន្ថែមសគួរហើយសម្រាប់ទំនុកបំរុងដល់ភិក្ខុសង្ឃដែលមិនបានបិណ្ឌបាតបានហើយមួយទៀតគឺបាំងសកូលទាមទារឲ្យញោមញាតិទាំងអស់គ្នាស្ដាប់លោកសូត្រហើយបានជាបុណ្យកុសលហើយយើងប្រគេនទានទៀតបានជាបុណ្យកុសលសមុទ្ទិបុណ្យកុសលនោះប្រគេនថ្វាយជូនទៅដល់បុព្វការីជនអត់មានបុណ្យណែលោកអ្នកសូត្រនឹងបញ្ជូនទៅឲ្យទេតរអ្នកម្ចាស់ទាននឹងស្ដាប់ផងអានឹងបាំងសកូលហើយរាប់បាតបត្តពរានុភាវេអ្នកមេត្តាបិតាប្រមុញចរេមេត្តាបិតារមិញរួចចាស់ទីដល់ថោកទៀតដែលអនុភាពដែលកូនចៅដែលបានដាក់បាយក្នុងបាតតាមទំនៀមរបស់ព្រះសរិបុត្រធ្លាប់នាំធ្វើមកហ្នឹងក៏នាំគ្នារាប់បាតមកទល់សពថ្ងៃនេះហើយខ្ញុំបកករណាបានលើកឡើងអំពីប្រវត្តិត្រួសនៃការបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះគោលបំណងចង់ឲ្យពុទ្ធបរិស័ទយើងថែរក្សាប្រពៃណីទំនៀមទម្លាប់ជាតិសាសន៍ដ៏ល្អរុងរឿងដែលមានការរួបរวมសាមគ្គីគ្នារលឹកនឹកដល់បុព្វការីជនបង្ហាញពីកូនមានធម៌កតញ្ញូជាកូនល្អជាប្រជាពលរដ្ឋល្អជាមិត្តល្អនិងជាបរិស័ទដ៏ល្អសម្រាប់ពុទ្ធសាសនាសម្រាប់ជាតិសាសន៍យើងណាបើមានការខ្វះចន្លោះលួសមុំមិនភ័យអសន្នឬក៏ឆ្គំឆ្គងមិនសមគួរដោយអចេតនាឬក៏ពាក្យពេចន៍ភ្លាំងផ្លាត់យ៉ាងណាសូមករណាប្រគុណជាម្ចាស់សន្តោសប្រប្រណីសូមញោមមានខន្តីអភ័យទោសសូមប្រគេនពរសូមចម្រើនពរគណៈអរគុណច្រើនណាលោកគ្រូជាម្ចាស់ណាទោះបីជាឱកាសវេលាខ្លីក៏ប៉ុន្តែលោកគ្រូជាម្ចាស់បានសង្ខេបដល់យ៉ាងមានអត្ថន័យពាក់ព័ន្ធជាមួយនឹងប្រវត្តិនៃការកាន់បិណ្ឌនិងជុំបិណ្ឌណាពាក់ព័ន្ធជាមួយនឹងប្រពៃណីខ្មែររបស់យើងគណៈពីរោះពិសាណាគណៈស័ក្តិសមពិតប្រកបណាស់គឺលោកគ្រូជាម្ចាស់បានស្រាវជ្រាវសិក្សាមកគឺពិតជាពហុសូត្រណាជាប្រធេរៈណាមួយអង្គនៅក្នុងសាសនាណាជាពិសេសគឺជាសំណាងណាដែលព្រះអង្គជាពហុសូត្រហើយជាប្រសង់នៃប្រជាជាតិកម្ពុជាយើងគណៈអរគុណច្រើនមែនតើលោកគ្រូជាម្ចាស់ហើយតទៅគណៈសូមប្រគេនឱកាសលោកគ្រូចំនួន2នាទីទៀតដើម្បីជាកិច្ចផ្ដាំផ្ញើដល់ញាតិញោមសាធុសប្បុរសស្រីប្រុសអ្នកកាន់ពុទ្ធសាសនាខ្មែរយើងហើយពាក់ព័ន្ធជាមួយនឹងកាន់បិណ្ឌជុំបិណ្ឌនេះគណៈសម្រាប់នាមលោកគ្រូគណៈចំពោះបញ្ហាខាងអនាម័យសុខភាពថែរក្សាសុខភាពថែរក្សាជីវិតយ៉ាងណាប្រគុណម្ចាស់បានលើកឡើងពីខាងដើមហើយខ្ញុំករណាក៏បានស្ដាប់ហើយក៏ត្រេកអរចំពោះការថែរក្សាសុវត្ថិភាពប៉ុន្តែអ្វីដែលគួរឲ្យរំលឹកដល់កុលបុត្រខ្មែរគ្រប់រូបគឺដោយពាក្យដែលលោកសូត្រក្នុងបរាភវៈសូត្ររាល់ថ្ងៃផ្លូវវិនិច្ឆ័យមាន12ផ្លូវហ្នឹងទៅនាំគ្នាដើរចូលទៅវិនិច្ឆ័យហើយដូច្នេះសូមកុំឲ្យបងប្អូនកូនចៅទាំងអស់ដើរចូលផ្លូវហ្នឹងឲ្យសោះដូចជាពាក្យថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យម្ដាយឈឺយកម្ដាយទៅតម្លាក់ចោលនៅសិង្ហហម2-3ខែមិនទាន់ទៅអត់ហើយម៉ែដេកឈឺមើល Facebook ឃើញកូនដើរ selfie បង្អួតគ្នាតាមមាត់សមុទ្រម៉ែដេកយំនឹកសំណោះធ្វើអញ្ចឹងទៅដល់ពេលខ្លួនយើងចាស់ទៅយើងនឹងមានកម្មពៀមកដល់ខ្លួនត្រូវកូនគេធ្វើបាបវិញដូច្នេះហើយរលឹកនឹកដល់ពុទ្ធដីកាដែលព្រះអង្គទ្រង់ផ្ដាំកុំឲ្យនាំគ្នាដើរចូលផ្លូវវិនិច្ឆ័យឲ្យសោះខំនាំគ្នាធ្វើល្អបុណ្យកុសលនឹងជូនដល់យើងបានសុខបានចម្រើនជារៀងរហូតតទៅសូម
ឲ្យជនជាតិខ្មែរយើងនិងបងប្អូនខ្មែរយើងបានជួបតែសេចក្តីសុខចម្រុងចម្រើនសូមថ្លែងអំណរអរព្រគុណដល់ព្រះករុណាប្រគុណជាអង្គម្ចាស់រៀបច្បងដែលនាំបង្កើតកម្មវិធីនេះឡើងក្នុងគោលបំណងថែរក្សាការពារជួយអប់រំបំផុសគំនិតដល់កូនខ្មែរចំនួនក្រោយឲ្យបានចេះបានដឹងយល់និងថែរក្សាការពារពុទ្ធសាសនានិងទំនៀមទម្លាប់ដ៏ល្អនេះបន្តទៅមុខទៀតខ្ញុំព្រះករុណាសូមថ្វាយប្រគេនជូននៅបុណ្យកុសលដែលខ្ញុំព្រះករុណាបានធ្វើដល់គុណម្ចាស់គ្រប់ព្រះអង្គនិងជូនដល់ញោមញាតិទាំងអស់គ្នាសូមអនុមោទនាគណៈសាធុគណៈអរគុណច្រើនលោកគ្រូជាម្ចាស់ណាហើយសូមប្រគេនពរលោកគ្រូជាម្ចាស់ផងដែរសូមឲ្យមានប្រជញ្ញអាយុយឺនយូរគង់នៅជាមលប់ណាដល់បរិស័ទហើយជាពិសេសណាសូមឲ្យលោកគ្រូជាម្ចាស់ណាបន្តនៅបេសកកម្មនៅក្នុងការពង្រីកផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាបែបខ្មែររបស់យើងតទៅទៀតគណៈសូមអរគុណច្រើនលោកគ្រូជាម្ចាស់ណាប្រគេនពរណានៅក្នុងគណៈពេលនេះប្រកាសណាម្ចាស់ញាតិញោមសាធុស័ព្ទបរិសស្រីប្រុសបាននឹងកំពុងតាមដានណាទស្សនានៅកម្មវិធីផ្សាយរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកណាគឺស្ដីអំពីកម្មវិធីបុណ្យកាន់បិណ្ឌខ្ញុំបិណ្ឌដែលនៅក្នុងនោះគឺមានណាវាយក្មិនធម្មវាយក្មិនដោយច្រើនព្រះអង្គជាពហុសោតនៅក្នុងព្រះសាសនាណាចូលរួមដើម្បីសម្ដែងពាក់ព័ន្ធជាមួយនឹងប្រវត្តិនៃការកាន់បិណ្ឌខ្ញុំបិណ្ឌណានឹងពាក់ព័ន្ធជាមួយនឹងប្រពៃណីខ្មែរហើយយើងនឹងមានរបៀបវិរៈទៅតាមលំដាប់លំដោយដែលបានចាក់ផ្សាយចាប់តាំងតែពីម៉ោង 7 ព្រឹករហូតដល់ម៉ោង5ណាម៉ោង 4:55 នាទីល្ងាចម៉ោងនៅរដ្ឋមនីសតាគណៈអញ្ចឹងអរគុណច្រើនសម្រាប់ខ្ញុំបកណាសូមឱកាសនេះដើម្បីផ្ដល់ឱកាសឬក៏ប្រគេននៅឱកាសនេះទៅដល់លោកគ្រូធម្មសេរីសែមចន្ទធីដើម្បីបន្តកម្មវិធីបន្តទៀតហើយទូលព្រះបង្គំខ្ញុំបកណាសូមខន្តីអភ័យទោសអំពីព្រះមហាថេរៈណាគ្រប់ព្រះអង្គផងដែរក្រែងបើឆ្គាំឆ្គងដោយវាចាក្តីណាក៏សូមខន្តីអភ័យទោសណាហើយសូមក្រាបថ្វាយបង្គំលាណាសូមអរព្រះគុណនិងអរគុណណាសាធុកណាអរគុណច្រើនលោកម្ចាស់ព្រះគ្រូសត្ថាមនីសុំបញ្ញាដែលបានផ្ដល់នៅតួនាទីនេះមកដល់ខ្ញុំប្រកាសណាក្នុងឱកាសពេលនេះជាបឋមសូមនមស្ការចំពោះបរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះអធិមុនីព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកព្រះបញ្ញាបតិបោបាសុផលអនុប្រធានទី1ប្រធារានុធេរៈគ្រប់ព្រះអង្គនៅក្នុងទីនេះមានលោកគ្រូកតិសោបណូប្រធានគណៈកម្មការនយោបាយគ្រូឯកបញ្ញោញ៉ាងនឿងជាព្រះមហាធេរៈនៅក្នុងគណៈកម្មការនយោបាយនិងប្រធារានុធេរៈគ្រប់ព្រះអង្គមានធម្មវាគ្មិនយើងគ្រប់ព្រះអង្គមានលោកគ្រូសាន់ភិរេតនិងគ្រូមហាវិញ្ញសុវង្សជាដើមនៅក្នុងឱកាសពេលនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងទូទាំងសកលលោកដែលបានកំពុងតែនឹងតាមដានការផ្សាយពិសេសរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកតាក់ទងទៅនឹងកម្មវិធីដាក់បិណ្ឌកាន់បិណ្ឌទៅតាមប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងនៅក្នុងឱកាសជាបន្តទៅនេះដល់កម្មវិធីរបស់ខ្ញុំកណាសមាភិបជួបជាមួយនឹងព្រះមហាកម្មភីរវិចារណោវិញសុវឿងដែលតាមក៏ប៉ុន្តែថ្ងៃនេះជាកម្មវិធីនេតិព្រះត្រៃបិដករបស់ខ្ញុំកណាជាមួយនឹងលោកប៉ុន្តែដោយពុទ្ធិកសមាគមព្រះសង្ឃខ្មែរមានការផ្សាយពិសេសតាក់ទងទៅនឹងពិធីដាក់បិណ្ឌកាន់បិណ្ឌទៅតាមប្រពៃណីរបស់ខ្មែរយើងដូច្នេះនៅក្នុងឱកាសពេលនេះយើងមានប្រធានបទថ្មីដូច្នេះខ្ញុំកណាសូមថ្វាយបង្គំលោកម្ចាស់កម្មភីរវិចារណោមហាវិញសុវឿងកណាសូមនិមន្តឡើងមកកណាអត់តាន់ឃើញកណាសូមនិមន្តមានប្រសង្ឃលេខាហើយចំណាប់អារម្មណ៍ដំបូងកណានមស្ការប្រតនត្រ័យកណាសូមនិមន្តកណាជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះរតនៈទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងបន្តមកក៏សូមក្រាបថ្វាយបង្គំចំពោះលោកគ្រូអធិមុនីដែលជាព្រះគ្រូចៅធិការវត្តមុនីសតារាមហើយនិងព្រះសង្ឃថេរៈគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនៅក្នុងកិច្ចការងារដែលជាពុទ្ធសមាគមព្រះសង្ឃខ្មែរនៅសហរដ្ឋក៏ដោយហើយបន្តមកក៏សូមធ្វើនូវសេចក្តីរាប់អានចំពោះគណៈគុណចាស់គ្រប់ព្រះអង្គហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាដែលជាអ្នកជ្រះថ្លានៅក្នុងគុណរបស់ព្រះរតនត្រ័យហ្នឹងហើយរដូវនេះក៏ជារដូវភ្ជុំបុណ្យជាប្រពៃណី
ជាតិខ្មែរយើងផងហើយនឹងប្រពៃណីសាសនាផងហើយប្រពៃណីនេះគឺជាប្រពៃណីប្រព្រឹត្តទៅដើម្បីនឹងសេចក្តីចម្រើននៅក្នុងជីវិតបច្ចុប្បន្ននឹងផងហើយនឹងសេចក្តីចម្រើនរួចផុតចាកនៅសេចក្តីទុក្ខទាំងពួងនៅក្នុងប្រាំលោកខាងមុខជាប្រពៃណីមួយគួរតែពុទ្ធបរិស័ទទាំងឡាយគួរតែប្រព្រឹត្តហើយគួរតែធ្វើតាមជារៀងរហូតដើម្បីសេចក្តីសុខសេចក្តីចម្រើនដល់យើងផងហើយនឹងកូនចៅយើងតទៅជាខាងក្រោយគណៈហើយពេលឱកាសនេះក៏ខ្ញុំកណាសូមមានឱកាសមានប្រមាណប៉ុណ្ណឹងហើយសូមគេដល់គ្រូសាមចន្ទធីតទៅមានកិច្ចការងារអីតាមជាស្រ័យណាសាធុគណៈអរគុណច្រើនលោកចាស់ចំពោះការចំណាប់អារម្មណ៍និងការនមស្ការដោយសង្ខេបនៅដើមកម្មវិធីរបស់យើងគណៈដូចថ្ងៃនេះដោយដែលគណៈគុណចាស់ញាតិញោមជាពុទ្ធបរិស័ទបានឃើញនៅលើរបៀបវារៈនៃការផ្សាយរបស់យើងក្នុងថ្ងៃនេះហើយកម្មវិធីរបស់យើងថ្ងៃនេះប្រធានបទយើងមិនមែនលំដាប់បត្រៃបិដកទេគណៈគឺថ្ងៃនេះប្រធានបទថ្មីប៉ុន្តែវាដើរតាមជាន់ដានដែលយើងធ្លាប់បាននិយាយគ្នារួចមកហើយដែរគណៈប្រធានបទនៅក្នុងថ្ងៃនេះគឺយើងពុទ្ធិកសមាគមបានរៀបចំឲ្យយើងនិយាយអំពីប្រែតហើយនឹងការបោះបាយបិណ្ឌគណៈតែថ្ងៃនេះតើប្រែតនឹងការបោះបាយបិណ្ឌនឹងមានជាប់ពាក់ព័ន្ធគ្នាដូចម្ដេចឬក៏មានលក្ខណៈពិសេសយ៉ាងណានោះហ្នឹងគឺយើងនឹងជជែកគ្នាហើយញាតិញោមពុទ្ធបរិស័ទក៏អាចតាមដានហើយប្រហែលជាអាចសាកសួរបានព្រោះកម្មវិធីរបស់យើងមានជិត1ម៉ោងដែរគណៈនៅក្នុងកម្មវិធីរបស់យើង2នាក់គណៈហើយខ្ញុំណាមដឹងថាលោកព្រះគ្រូចាតិកាវត្តទឹកផុសចូលអត់ទេបើបានចូលដែរហ្នឹងរួមគ្នាជជែកគណៈនឹងតកតងនៅលោកប្អូនចិត្តសត្វធោដើម្បីជាអ្នកសម្របសម្រួលកម្មវិធីបើប្រជាធិការវត្តទឹកផុសចូលមកបានអានឹងក៏អាចជជែកគ្នាជាមួយគ្រូមហាបានគណៈប៉ុន្តែអញ្ចឹងគឺដើម្បីចាប់ផ្ដើមនៅក្នុងប្រធានបទនេះខ្ញុំកណាសូមប្រកេនជាសំណួរតែម្ដងទៅតកតងទៅនឹងប្រែតគណៈតកតងទៅនឹងប្រែតថ្ងៃមុនយើងនិយាយនៅក្នុងនេតិព្រះត្រៃបិដកតកតងនឹងគម្ពីរបេតវត្ថុហ្នឹងឃើញថាយើងនិយាយអំពីប្រែតច្រើនដែរហើយពួកប្រែតហ្នឹងនៅក្នុងគម្ពីរបេតវត្ថុមានរហូតដល់ទៅ51រឿង51ពុក្ខលាធិដ្ឋានប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំកណាសូមនិមន្តលោកចាស់ដំបងចាប់ផ្ដើមតើពាក្យថាប្រែតឬក៏បេតៈហ្នឹងមានន័យមានសេចក្តីយ៉ាងដូចម្ដេចហើយសំដៅដល់បុគ្គលប្រភេទណាកណាសូមឲ្យលោកចាស់ជួយពន្យល់ខាងដើមសិនកណាសូមរដ្ឋនានិមន្តខ្ញុំណាសូមឱកាសម្ដងទៀតគឺចំពោះបញ្ហាគ្រូសាមយធីសួរហ្នឹងគឺចំពោះពាក្យថាប្រែតណាពាក្យថាបេតៈឬថាប្រែតហ្នឹងគឺភាសាខ្មែរយើងក៏ប្រើភាសាសំស្ក្រឹតក៏ប្រើហើយបេតៈហ្នឹងគឺភាសាបាលីបេតៈហ្នឹងគឺមកអំពីបរៈហើយជាមួយនឹងអ៊ីធានហ្នឹងបរៈហ្នឹងប្រែថាលោកខាងមុខឬថាលោកដតីហើយអ៊ីធានហ្នឹងប្រែថាការដល់ហើយប៉ុន្តែនៅក្នុងគម្ពីរខ្លះលោកប្រាប់ថាបតិធានការដល់ក៏មានចម្រើនទៅចំពោះបរៈនេះគឺមកអំពីបរៈលោកកម្មហើយអ៊ីធាននេះវាគ្រោះថាបរៈលោកកម្មកិច្ចតៃទេបេតាគណៈបេតាំងឬថាបេតាសត្វទាំងឡាយគឺរមែងទៅកាន់លោកខាងមុខបរៈលោកកម្មនេះគឺទៅកាន់លោកខាងមុខព្រោះហេតុដូច្នោះសត្វនេះឈ្មោះថាប្រែតប៉ុន្តែទៅកាន់លោកខាងមុខនេះគឺមានច្រើនព្រោះទៅកាន់លោកខាងមុខនេះគឺមានសុគតិភូមិនិងទុគតិភូមិកណាមានហៅថាអបាយភូមិនឹងឯងប្រែតនេះនៅក្នុងអបាយភូមិទាំង4ដែរគឺនៅក្នុងកំណើតប្រែតដេរិឆានអសុរកាយហើយនិងនរកអបាយភូមិ4នេះគឺជាស្ថានទីកន្លែងដែលប្រាសចាកនៅកុសលភពហើយនិងកន្លែងដែលប្រាសចាកនៅផលរបស់កុសល
ផលរបស់កុសលនេះគឺសេចក្តីសុខដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកតិចចំអកអណ្ដាតកាយចិត្តឬថាជីវិតរស់នៅក្នុងអត្តភាពនោះក្នុងភូមិនោះហ្នឹងគឺផលនៃសេចក្តីសុខគឺអត់មានទេផលនៃដែលជាកុសលធម៌ហ្នឹងគឺអត់មាននៅក្នុងភូមិហ្នឹងហើយសត្វណាដែលរស់នៅក្នុងភូមិហ្នឹងគឺឈ្មោះថាអបាយភូមិហើយចំណែកប្រែតនេះក៏នៅក្នុងចំពោះសត្វអបាយភូមិហ្នឹងដែររស់នៅគឺអត់មានកុសលចិត្តកើតឡើងផងគឺភាគច្រើនគឺអត់មានកុសលចិត្តកើតឡើងគឺជាភុយយេនអតីនេះគឺបានន័យថារវល់តែទទួលនៅសេចក្តីទុក្ខលំបាកនៅក្នុងកំណត់ប្រែតនេះគឺអត់បាយរាប់កាប់ឬថារវល់តែបរិភោគនៅផ្ទុះឈាមនឹងគឺរាប់កាប់រវល់តែភ្លើងឆេះតាំងអំពីក្បាលរហូតដល់កន្ទុយនឹងគឺរាប់កាប់ក៏មានគឺដូច្នោះគឺទទួលតែផលវិបាករបស់អកុសលកម្មសត្វអញ្ចឹងគឺអត់មានចិត្តណាដើម្បីបង្អត់ទៅនឹកឃើញដល់បុណ្យកុសលទេអញ្ចឹងគឺសត្វដែលរស់នៅក្នុងកំណើតប្រែតនេះចាត់ជាអបាយភូមិនឹងដែរអញ្ចឹងគឺរស់នៅដោយសេចក្តីទុក្ខលំបាកនៅក្នុងលោកខាងមុខនេះក្រោយអំពីស្លាប់ទៅក្នុងលោកខាងមុខនេះគឺទទួលនៅសេចក្តីទុក្ខលំបាកច្រើនយ៉ាងនេះគឺអត់មានទាំងកុសលចិត្តក៏អត់មានហើយផលវិបាកដែលជាសេចក្តីសុខកើតអំពីកុសលកម្មក៏អត់មាននៅក្នុងភូមិនេះណាផលវិបាកនេះគឺរស់នៅក្នុងសេចក្តីសុខទៅតាមផ្លូវភ្នែកតិចចំអកអណ្ដាតកាយចិត្តអីទាំងអស់ជីវិតរស់នៅក្នុងអត្តភាពនៅក្នុងភូមិហ្នឹងគឺអត់មានសេចក្តីសុខទេនៅក្នុងព្រះអភិធម្មនោះលោកប្រាប់ថាមហាវិបាក8ដែលជាផលរបស់មហាកុសលអត់កើតនៅក្នុងកំណើតអបាយភូមិទាំង4ទេដូច្នោះគឺសត្វដេរិឆានក៏ដោយនរកក៏ដោយប្រែតក៏ដោយអសុរកាយអីក៏ដោយដែលជាមហាវិបាកផលរបស់កុសលកម្មនេះគឺអត់កើតនៅក្នុងកំណើតនេះអញ្ចឹងបានន័យថាកំណើតនេះគឺអត់បានទទួលនៅកុសលវិបាកផលរបស់កុសលកម្មគឺសេចក្តីសុខនេះទេគឺទទួលដោយសេចក្តីទុក្ខលំបាករហូតអញ្ចឹងគឺកំណើតនេះទៅដែលស្លាប់ទៅនេះគេហៅថាបេតៈហើយតកើតក្នុងកំណើតប្រែតនៅក្នុងភពភូមិប្រែតនេះគឺជាអបាយភូមិនេះគឺប្រឆាំងនៅកុសលចិត្តផងធ្វើទានក៏អត់បានរក្សាសិលក៏អត់បានចម្រើនភាវនាក៏អត់បានរវល់តែទទួលនៅសេចក្តីទរណកម្មទុក្ខលំបាកនៅក្នុងកំណើតប្រែតនេះហើយអត់មានកុសលវិបាកទេផលវិបាកទៅតាមផ្លូវភ្នែកតិចចំអកអណ្ដាតកាយចិត្តឃើញនៅរូបល្អឬសូរសម្លេងល្អអីក៏អត់មានធំក្លិនដឹងរស់ដឹងធម៌តពាក្យជីវិតរស់នៅក្នុងម៉ាស៊ីនតិចអីក៏អត់មានដែរគឺទទួលនៅសេចក្តីទុក្ខលំបាកសិតអញ្ចឹងគឺបានជាព្រះសម្មាសម្ពុទ្ធនេះគឺចាត់កំណើតហ្នឹងថាជាអបាយភូមិកណាជាអបាយភូមិកំណើតប្រែតនៅក្នុងអបាយភូមិអញ្ចឹងគឺប្រែតហ្នឹងគឺបានន័យថាសត្វដែលស្លាប់អំពីលោកនេះហើយទៅកាន់លោកខាងមុខហើយដល់នៅកំណើតទុក្ខលំបាកដែលប្រសិទ្ធនៅកុសលចិត្តផងគឺមិនអាចដើម្បីបំពេញទានបានទេទោះបីតែនឹងខ្លួនថាខ្លួនឯងនេះគឺមកកើតក្នុងកំណើតប្រែតនឹងហើយព្រោះអកុសលកម្មនេះគឺដឹងថាខ្លួនឯងនេះគឺប្រព្រឹត្តនៅអកុសលកម្មច្រើនហើយប៉ុន្តែចង់ធ្វើទានក៏ដោយក៏អត់មានអីធ្វើទានដែរឃើញទេគឺកុសលចិត្តអត់កើតឡើងបានចង់ធ្វើទានដើម្បីឲ្យរួចផុតអំពីកំណើតប្រែតនេះក៏ធ្វើទានអត់បានព្រោះកំណើតប្រែតអត់មានទេយធម៌អត់មានបាយទឹកនំចំណីអីដើម្បីខ្លួនឯងជាម្ចាស់ខ្លួនឯងធ្វើទានហ្នឹងកណាអញ្ចឹងគឺទោះបីតែដឹងថាខ្លួនឯងនេះគឺមកកើតក្នុងកំណើតប្រែតព្រោះអកុសលកម្មអញ្ចឹងគឺចង់ធ្វើនៅកុសលកម្មដើម្បីឲ្យរួចផុតអំពីកំណើតប្រែតហ្នឹងក៏ដោយក៏ធ្វើអត់បានកណាអញ្ចឹងគឺសត្វហ្នឹងគឺរួមទៅដោយប្រសិទ្ធនៅកុសលចិត្តផងហើយផលវិបាកដែលទទួលហ្នឹងក៏មិនមានជាផលនៃសេចក្តីសុខទទួលតែសេចក្តីទុក្ខរហូតតាំងពីបរិសទ្ធិរហូតទៅដល់រស់នៅក្នុងអត្តភាពមួយកំណើតជាប្រែតនេះគឺទទួលនៅសេចក្តីទុក្ខលំបាករហូតជាគឺអត់មានពេលណាដើម្បីទទួលនៅសេចក្តីសុខទៅតាមមហាវិបាក8ដួងកើតឡើងចំពោះសត្វប្រែតហ្នឹងទេសុខសំណុកសុខសប្បាយទៅតាមផ្លូវកាយចិត្តអីក្នុងកំណើតប្រែតនេះគឺអត់មានដូច្នោះគឺជាកំណើតមួយនៅក្នុងអបាយភូមិដែលហៅថាប្រែតនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចាត់ថាជាអបាយភូមិហើយប្រែតហ្នឹងគឺបានន័យថាស្លាប់អំពីភពនេះទៅក្នុងភពខាងមុខហើយទៅកើតនៅក្នុងអបាយភូមិប្រសិទ្ធនៅកុសលចិត្តផងហើយប្រសិទ្ធនៅមិនអាចដើម្បីទទួលនៅផលវិបាករបស់
កុសលកម្មផ្សេងបានផងកណាជាងគឺកំណត់ប្រែនេះគឺទុកលំបាកយ៉ាងហ្នឹងទៅព្រះសម្មាសម្ពុទ្ធថាជាអបាយភូមិហើយថាជាប្រែហ្នឹងកណាជាងខ្ញុំណាសូមឱកាសចូលរួមមានប្រមាណប៉ុណ្ណឹងសូមទេគុំចាក់តទៅកណាសាធុកណាអរគុណច្រើនលោកចាស់ចំពោះការបកស្រាយអំពីពាក្យថាបេតៈឬក៏ប្រែតគុណណាដោយដែលលោកចាស់បានបកស្រាយមកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទក៏អាចយល់បានងាយស្រួលណាស់ហើយគឺពាក្យថាប្រែតហ្នឹងឬក៏បេតៈហ្នឹងគឺតាក់ទងទៅនឹងបុគ្គលដែលតាមខ្ញុំណាចាប់បានបាញ់មិញនេះគឺតាក់ទងនឹងចំណុច2ប្រែតឬក៏បេតៈហ្នឹងតាក់ទងទី1តាក់ទងបុគ្គលដែលលះពីលោកនេះទៅហើយទៅកាន់លោកដតីលោកម្ចាស់បានបកស្រាយនឹងស័ព្ទដើមរបស់វាថាបរៈហើយនឹងអ៊ីកណាគឺទៅកាន់លោកដតីអញ្ចឹងទៅកាន់លោកដតីក្នុងទីនេះមិនសំដៅតែទៅកាន់ទីឋានដែលជាការរងទុក្ខលំបាកដែលយើងហៅថាអបាយភូមិទាំង4នោះឬក៏ទៅកាន់សុគតិកន្លែងដែលដល់ព្រមទៅដោយសម្បត្តិគ្រប់យ៉ាងនោះក៏មិនកំណត់ដែរពាក្យតពេតៈនេះតាមដែលលោកម្ចាស់បកស្រាយបាញ់មិញគឺបុគ្គលដែលលះពីលោកនេះបានន័យថាបុគ្គលដែលស្លាប់ទៅហើយទៅកាន់លោកដតីនេះឈ្មោះតពេតៈនឹងមួយជាន័យរួមទូទៅណាហើយមួយទៀតនឹងតកតងនឹងប្រែតជនគឺបុគ្គលនឹងទៅកាន់លោកនឹងហើយប៉ុន្តែទៅកាន់ចំពោះដោយយើងឲ្យនិយមន័យត្រង់ទៅនឹងបុគ្គលដែលបានកំណើតជាប្រែតនៅក្នុងអបាយភូមិទាំង4កណាហ្នឹងនៃសេចក្តីបាញ់មិញហ្នឹងដែលលោកចាស់បានបកស្រាយពន្យល់មកមិញហ្នឹងហើយកំណើតនៃអបាយភូមិទាំង4ជាពិសេសនៅក្នុងប្រែតវិស័យហ្នឹងមិនមាននៅមហាកុសលវិបាកទេណាបានន័យថាការសោយនៅសេចក្តីសុខដែលកើតចេញអំពីកុសលផលបុណ្យដែលបុគ្គលណានីមួយបានធ្វើពីភពបច្ចុប្បន្ននេះមិនមាននៅក្នុងភូមិនៃប្រែតនោះទេហើយលោកចាស់ក៏បានបញ្ជាក់មកទៀតដែរមិញហ្នឹងថាភូមិនៃប្រែតនោះមិនមានការធ្វើស្រែព្យួររស់ជួញដូរចាយលុយចាយកាក់ឬក៏មានតេយ្យទានសម្រាប់ធ្វើបន់បន្តនោះគឺមិនមានឡើយកណាលោកចាស់បានរៀបរាប់អំពីអបាយភូមិទាំង4ជាពិសេសក្នុងប្រែតនេះដែលមានសេចក្តីទុក្ខលំបាកនៅក្នុងនោះតើលោកចាស់អាចរៀបរាប់ខ្លះតកតងទៅនឹងប្រភេទនៃប្រែតហើយនឹងឈ្មោះនៃប្រែតមួយចំនួនជាបកលាឋិដ្ឋាននៅក្នុងគម្ពីរដើម្បីលើកជាទឹកតាំងឲ្យកណាពុទ្ធបរិស័ទឲ្យបានស្គាល់អំពីមុខប្រែតខ្លះទេកណាសូមរតនានិមន្តកណាគឺចំពោះប្រែតនេះគឺមានច្រើនកណាប្រែតនេះគឺមានច្រើនចំពោះណាប្រែតនេះគឺដែលព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងបត្រៃវិដកនេះគឺសរុបសង្ខេបមកគឺមាន4កណាមាន4ប៉ុន្តែប្រែតដែលនៅក្នុងគម្ពីរដតីច្រើនទៀតនោះគឺមានច្រើនណាស់ដូចនៅក្នុងគម្ពីរព្រះវិន័យបិដកដែលជាព្រះមហាមុគលានបានឃើញប្រែតមានគ្រោងឆ្អឹងហោះនៅលើអាកាសសត្វស្នាតហោះចឹកខួរនៅក្នុងឆ្អឹងរបស់សត្វប្រែតហ្នឹងគឺស្រែកយំត្រពោយំនៅក្នុងលើអាកាសហ្នឹងក៏ជាប្រែតដែរប៉ុន្តែប្រែតហ្នឹងគឺប្រែតចំពោះផ្សេងវិញប្រែតនៅក្នុងព្រះត្រៃបិដកគឺព្រះអត្តកថាហ្នឹងគឺលោកចែកចេញជា4ចំពោះគឺទី1គឺបរតតុជីវិកៈប្រែតជាប្រែតដែលមានជីវិតនៅដោយអាស្រ័យអាហារដែលដទៃឲ្យដូចជាការធ្វើបុណ្យឧទ្ទិសឲ្យជាដើមការដែលជាញាតិញោមពុទ្ធបរិស័ទនៅក្នុងពេលនេះគឺបានធ្វើបុណ្យជុំបុណ្យអញ្ចឹងទៅដែលឧទ្ទិសដល់ប្រែតទាំងបានប្រែតទាំងគឺអាចទទួលនៅអាហារបរិភោគដែលជាទឹកបានហ្នឹងគឺអាស្រ័យកុសលថ្នាក់ទានរបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងគឺបានធ្វើចំពោះសម្រាប់ទៅជាកុសលថ្នាក់ទានហើយកុសលថ្នាក់ទាននេះគឺម៉េចកុសលថ្នាក់ទាននេះគឺត្រូវតែមានអ្នកឲ្យហើយនឹងមានអ្នកទទួលទើបសម្រាប់ទៅជាកុសលថ្នាក់ទានបានដូចជាប្រសពដោយថាមេត្តាបិតាជាអ្នកមានគុណចំពោះយើងឲ្យតែអ្នកមានសិល5ឲ្យតែអ្នកមានសិល5សិល8សិល10អីក៏ដោយឬថាភិក្ខុសង្ឃអីក៏ដោយអានេះគឺជាបដិគាហកៈជាអ្នកទទួលទានរបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយតាំងចេតនាដើម្បីលះនៅវត្ថុទានហ្នឹងដូចជាបាយទឹកនំចំណីអាហារសម្រាប់បរិភោគហ្នឹងឲ្យទៅបដិគាហកៈហ្នឹងសម្រាប់ទៅយ៉ាងហ្នឹង
ទៅជាទានកុសលហើយបើសម្រាប់ទៅជាទានកុសលយ៉ាងនេះសម្រាប់ហើយអាចឧទ្ទិសទានហ្នឹងគឺដល់ពពួកប្រែតនឹងបានហៅថាប្រតិទូបជីវិកៈប្រែតដែលរស់នៅបានដែលផុតអំពីកំណើតអត្តភាពជាប្រែតហ្នឹងទទួលនៅអាហារទឹកបានទឹកបានសម្បត្តិជីវ័តទឹកបាននេះគឺអាស្រ័យកុសលថ្នាក់ទានដែលញាតិញោមពុទ្ធបរិស័ទហ្នឹងធ្វើឲ្យទៅជាសម្រាប់កុសលថ្នាក់ទានសិនមិនមែនគ្រាន់តែយកទៅបាយបោកអីប្រែតនេះគឺអាចទទួលបានគឺមិនមែនទេណាសម្រាប់ទៅជាកុសលថ្នាក់ទានសិនអានេះគឺប្រែតចំពោះទី1ហ្នឹងតើពុះទី2គឺមានឈ្មោះថាខុបពីបាសិកៈប្រែតជាប្រែតដែលមាននៅសេចក្តីអត់បាយក្រហាយទឹកជានិច្ចអានេះគឺមិនអាចដើម្បីទទួលទឹកបុណ្យកុសលដែលញាតិញោមពុទ្ធបរិស័ទបានធ្វើហើយនេះព្រោះប្រែតនេះគឺនៅឆ្ងាយអំពីលោកប្រាប់ថាប្រែតនេះគឺអត់ទទួលបាននេះគឺមកអំពីប្រែតនេះគឺនៅឆ្ងាយអំពីភពឋានមនុស្សពេកនៅក្នុងទទួលទុកលំបាកនៅក្នុងកន្លែងដែលប្រែតរស់នៅនេះគឺឆ្ងាយពីភពភូមិមនុស្សហ្នឹងឆ្ងាយពីផ្ទះមនុស្សអីចឹងទៅកណាអាហ្នឹងគឺប្រែតចំពោះទី2ណាប្រែតនេះគឺរស់នៅដោយការអត់បាយឃ្លានបាយជានិច្ចកាលណាអត់បាយឃ្លានបាយជានិច្ចកាលតែម្ដងតម្រុំតែរួចផុតអំពីកំណើតប្រែតហ្នឹងកាលណាទៅផុតអំពីការអត់បាយឃ្លានបាយហ្នឹងញាតិឧទ្ទិសឲ្យហ្នឹងគឺមិនអាចដើម្បីទទួលបានទេដល់ទី3គឺនិច្ជាមតនិហិកៈប្រែតដែលត្រូវភ្លើងឆេះជានិច្ចកាលតែម្ដងប្រែតទី2ប្រមាញ់មិញហ្នឹងគឺអត់បាយឃ្លានបាយស្រេកទឹកជានិច្ចកាលទទួលនៅបុណ្យផលបុណ្យដែលញាតិឧទ្ទិសឲ្យអត់បានទេហើយដល់ទី3គឺនិច្ជាមតនិហិកៈប្រែតគឺប្រែតដែលត្រូវភ្លើងឆេះជានិច្ចកាលវិញអត់ហេវបាយឃ្លានបាយទេប៉ុន្តែត្រូវភ្លើងឆេះជានិច្ចកាលឆេះតាំងពីក្បាលរហូតទៅដល់កន្ទុយតាំងពីកន្ទុយរហូតដល់ក្បាលរហូតជាងផ្លាត់ភ្លើងនៅក្នុងកំណើតប្រែតហ្នឹងហើយទី4គឺកាលកញ្ចិកៈប្រែតចំពោះនៅអសុរកាយឬថាឈ្មោះថាអសុរៈដែលជាប្រែតដែលជាប្រែតបរិភោគរបស់ស្មោកគ្រោកអីចឹងទៅសាកសពអីជាដើមចឹងទៅនឹងហៅថាប្រែតអសុរកាយកាលកញ្ចិកៈប្រែតនេះគឺក្នុងប្រែតនៅក្នុងគម្ពីរបត្រៃបិដកអត្ថកថានេះគឺមាន4ប៉ុន្តែនៅក្នុងគម្ពីរលោកបញ្ញត្តិបកនេះគឺមាន12ចម្ពោះទៀតច្រើនចម្ពោះទៀតកណាប៉ុន្តែខ្ញុំកណាសូមប្រកេនគ្រូសែនយធីប៉ុណ្ណឹងខ្វះខាតអីក៏មានសន្ទនាតទៅកណាសូមសាធុកណាអរគុណលោកម្ចាស់ចំពោះប្រែត4ប្រភេទដែលលោកម្ចាស់បានបកស្រាយមកនេះនៅក្នុងបត្រៃបិដកក៏មាននិយាយហើយក្នុងព្រះអត្តកថាជាពិសេសអត្តកថាដោយច្រើនគ្រប់កន្លែងហ្នឹងឃើញមានពាក្យទាំង4ប្រភេទនេះគឺបរតតោបជីវកៈប្រែតខុបពិបាសិកៈប្រែតនិច្ជាមតនិហិកៈប្រែតហើយហ្នឹងកាលកញ្ចិកៈប្រែតនេះគឺមាននិយាយក្នុងអត្តកថាទាំងពួងហើយចំពោះនៅក្នុងបត្រៃបិដកក៏មានឃើញនិយាយជាពិសេសគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងផ្ទាល់នៅក្នុងមុនីសូត្រកណាតកតងទៅនឹងបរតតោបជីវិកៈហ្នឹងគឺព្រះអង្គប្រៀបធៀបព្រះសង្ឃអ្នកបួសនិងព្រះសម្មាសម្ពុទ្ធអង្គខ្លួនឯងផ្ទាល់ហ្នឹងថាដូចជាបរតតោបជីវិកៈប្រែតដែរព្រោះព្រះអង្គក៏រស់នៅដោយសារចង្ហាន់របស់ពុទ្ធបរិស័ទថ្វាយហើយប្រែតហ្នឹងក៏រស់នៅដោយសារទីទានដែលញាតិឧទ្ទិសឲ្យដូចគ្នាអញ្ចឹងគឺមានសម្ដែងនៅក្នុងមនីសូត្រហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គលើកនៅឈ្មោះនៃប្រែតនឹងផ្ទាល់ប៉ុន្តែនៅក្នុងដូចជានៅក្នុងអង្គត្រនិកាយតសកនិបាតហ្នឹងគឺព្រះអង្គមិនបានលើកថាជាឈ្មោះប្រែតប្រភេទពិតប្រាកដទេគ្រាន់តែព្រះអង្គប្រាប់ជាណោះសោនិព្រាមហ្នឹងថាជាប្រភេទប្រែតដែលអាចទទួលនតិយទានបានមានប្រែតនឹងជាដើមកណាអញ្ចឹងប្រភេទនៃប្រែតទាំង4នេះកណាមិនហ្នឹងភេទប្រែតច្រើនទៀតដែលលោកម្ចាស់លើកឡើងមកមិញដូចជាលោកបញ្ញត្តិបកអីនិយាយពី12ប្រភេទហើយសំបីក្នុងបេតវត្ថុហើយលោកសទ្ធថោសិនសៀវសងសៀវដែលគាត់លើកមកនៅក្នុងលបើកប្រែតហ្នឹងក៏មាននិយាយ12ប្រភេទនឹងដែរកណា12ប្រភេទកណា12ប្រភេទគាត់ត្រង់ចេញអំពីបេតវត្ថុមកកណាអញ្ចឹងគឺប្រែតហ្នឹងទុកមួយលើប៉ុណ្ណឹងអំពីឈ្មោះអំពីប្រភេទប៉ុន្តែខ្ញុំកណាចង់ឲ្យលោកម្ចាស់ជួយបញ្ជាក់អំពីផលកម្មដែល
ដែលពួកប្រែតទាំងអស់នឹងបានធ្វើទៅវិញកណាដូចជាបរតតោវិជីវិកៈបជីវិកៈប្រែតគឺបុគ្គលនឹងមិនអាចកាន់យកមិនអាចទៅទាញយកឬក៏មានរបស់របរឃើញនៅនឹងមុខហើយក៏មិនអាចទៅចាប់យកមកបរិភោគបានក៏មិនអាចប្រើប្រាស់បានទេទាល់តែញាតិនឹងធ្វើទានឧទ្ទិសឲ្យដោយដែលលោកម្ចាស់បានលើកឡើងមកបំបញ្ញមកអញ្ចឹងហើយខុសពីបាសិកៈប្រែតនឹងស្រេកឃ្លានណាស្រេកបាយកហាយទឹកណាខ្មែរយើងថាស្រេកបាយកហាយទឹកហ្នឹងគឺមួយជីវិតជីវាំងអីចឹងទៅរបស់ប្រែតហ្នឹងហើយនិជាមតនហេកៈប្រែតហ្នឹងឆេះទៅរហូតអញ្ចឹងការលក្ខកញ្ញិកៈប្រែតហ្នឹងរបស់ស្អាតរបស់ល្អរបស់ប៉និតអីរបស់ហុចឲ្យផ្ទាល់នឹងដៃអីគឺមិនអាចយកមកបរិភោគបានទេទាល់តែរបស់ហ្នឹងក៏ក្រិចស្មោករោគក្នុងពុកក្នុងជ្រាំអីចឹងទៅអញ្ចឹងតើហើយទាំងអស់ហ្នឹងវាមានអកុសលរបៀបម៉េចដែលនាំឲ្យប្រែតជាអញ្ចឹងទេមានប្រភេទនៃកម្មរបៀបម៉េចទៅធ្វើឲ្យបុគ្គលធ្លាក់ទៅក្នុងកំណើតប្រែតទាំង4ប្រភេទនេះកណាបើលោកម្ចាស់លើកមួយបានក៏ជាការប្រពៃកណាសូមអរគុណសូមនិមន្តកណាគឺខ្ញុំណាសូមកាត់បន្តចំពោះប្រែត4ចំពោះនេះគឺបើថាដូចជាប្រតតទូបជីវកៈប្រែតហ្នឹងដូចជាញាតិញោមពុទ្ធបរិស័ទគុណចាស់គ្រប់ព្រះអង្គបានធ្លាប់ស្ដាប់ហើយគឺញាតិរបស់កបាទុនពិសាហ្នឹងគឺនៅក្នុងប្រែតចំពោះនឹងឯងប្រតតទូបជីវកៈប្រែតហ្នឹងគឺប្រែតហ្នឹងគឺអាស្រ័យញាតិធ្វើបុណ្យសម្រាប់ទៅជាកុសលថ្នាក់ទានមុនសិនហើយទៅឧទ្ទិសបុណ្យកុសលថ្នាក់ទានហ្នឹងគឺទៅដល់ប្រែតហ្នឹងកណាប្រែតហ្នឹងគឺអនុមោទនីទៅបានរួចផុតអំពីកំណើតអត្តភាពជាប្រែតហ្នឹងណាកំណើតអត្តភាពជាប្រែតហ្នឹងអានេះគឺមកអំពីកុសលអកុសលកម្មដែលប្រព្រឹត្តទៅគឺដល់អំណាចលោភៈហ្នឹងគឺប្រែតហ្នឹងគឺទៅក្នុងដូចជាញាតិប្រវត្តិពុំពិសាហ្នឹងគឺដល់អំណាចលោភៈទេលោភៈហ្នឹងគឺជាប់ចម្ពាក់នៅក្នុងរស់អញ្ចឹងទៅរបស់ហ្នឹងគឺឃ្លាំងទាំងអស់នេះគឺចាត់ចែងថាដើម្បីថ្វាយព្រះសង្ឃទេទោះបីអត់តន់ប្រគេនដល់ដៃលោកក៏ដោយប៉ុន្តែបញ្ជាអំពីព្រះរាជាមកដែលជាអ្នកមើលឃ្លាំងនេះគឺថាបើឃ្លាំងនេះគឺដើម្បីយករបស់របរនេះគឺចាត់ចែងតាមផ្កាយតាមទឹកចម្អិនមហូបអាហារនេះគឺប្រគេនចំពោះព្រះភិក្ខុសង្ឃណាអានេះគឺបញ្ជាថាជារបស់ភិក្ខុសង្ឃទៅបានហើយណាអញ្ចឹងគឺប៉ុន្តែញាតិរបស់បានគុំពិសានេះគឺឃើញកូនចៅនេះគឺឃ្លានចឹងទៅក៏យកមុនយកដោយអត់យកដោយរបស់នេះគឺដោយលោភៈដោយជាប់ចម្ពាក់ដោយប្រាថ្នាចង់បានចឹងទៅគឺរបស់នេះគឺនៅជារបស់គេទិសចំពោះព្រះភិក្ខុសង្ឃនឹងហើយដោយអំណាចលោភៈនេះទៅកើតនៅក្នុងកំណើតប្រែតអត់បាយរហូតទៅដល់ជាង90កាប់នឹងកណាគឺនឹងដោយអំណាចលោភៈនេះគឺនៅទៅកើតនៅក្នុងកំណើតប្រតទូបជីវិកៈប្រែតហ្នឹងហើយប្រែតដែលមានអត់បាយជានិច្ចកាលនេះគឺអត់បាយស្រេកឃ្លានទឹកជានិច្ចកាលនេះគឺដូចជាប្រែតដូចជាប្រែតមួយគឺមានព្រះថេរៈមួយហ្នឹងគឺខ្ញុំណាអត់ចាំអត់បានដែរគឺព្រះថេរៈមួយហ្នឹងគឺលោកនិមន្តដើរទៅក្នុងទឹកស្ទឹងហ្នឹងកណាដល់ទឹកស្ទឹងហ្នឹងគឺទៅនៅក្នុងទឹកស្ទឹងហ្នឹងបើតែប្រែតហ្នឹងគឺកើតនៅក្នុងចិត្តនៅក្នុងស្ទឹងហ្នឹងឯងណាប្រែតហ្នឹងកំណត់ប្រែតហ្នឹងប៉ុន្តែប្រែតនេះគឺស្រេកទឹករហូតជានិច្ចកាលប្រែតនេះគឺស្រេកទឹករហូតជានិច្ចកាលគឺក្រហាយទឹកស្រែកត្រហូរយំពេលដែលភិក្ខុសង្ឃភិក្ខុអង្គហ្នឹងគឺដើរទៅគៀនហ្នឹងស្រែកត្រហូរយំជឹងទៅស្រេកទឹកប៉ុន្តែភិក្ខុហ្នឹងក៏ស្រាប់តែសួរប្រែតហ្នឹងថាមិនទឹកថ្លានៅក្នុងស្ទឹងហ្នឹងគឺទឹកថ្លាឆ្វេងថ្លាឆ្វង់អញ្ចឹងគឺមិនអ្នកមិនចង់ទៅផឹកទៅប្រែតហ្នឹងប្រាប់ថាខ្ញុំផឹកអត់បានទេអញ្ចឹងគឺភិក្ខុហ្នឹងគឺខំប្រឹងភិក្ខុសង្ឃ4អង្គហ្នឹងណាយកបាតទៅដងទឹកចាក់ពីលើប្រែតហ្នឹងចាក់លើមាត់ប្រែតហ្នឹងប៉ុន្តែទឹកដែលហូរចេញពីបាតហ្នឹងគឺមិនបានហូរចូលទៅក្នុងដំណក់ហូរចូលទៅក្នុងពុកប្រែតហ្នឹងគឺមួយដំណក់គឺអត់មានផងណាអត់មានជានិច្ចអត់មានទេណាដំណក់មួយដំណក់ក៏អត់មានផងអញ្ចឹងគឺដល់ភិក្ខុហ្នឹងគឺយកបាតដងទឹកចាក់ទៅលើប្រែតហ្នឹងលើមាត់ទៀតទឹកហ្នឹងក៏អត់ចូលមួយដំណក់ហ្នឹងហើយរួចហើយភិក្ខុហ្នឹងក៏សួរថាអ្នកដែលមានអាយុបានទទួលនៅ
ទឹកនឹងហើយឬប្រែហ្នឹងក៏បានប្រាប់ថាខ្ញុំមិនបានទទួលសំបីតែមួយដំណក់ទេសំបីតែមួយដំណក់ខ្ញុំក៏អត់បានទទួលផងប្រាប់ភិក្ខុនឹងចឹងទៅហើយដល់ភិក្ខុនឹងក៏មិនដឹងថាម៉េចលោកដើរចេញអំពីហ្នឹងទៅអញ្ចឹងគឺប្រែហ្នឹងគឺទោះបីអ្នកដទៃយកទឹកយកអីទៅចាក់ពីលើក៏ស្រេកឃ្លានរហូតជាដើមស្រេកឃ្លានរហូតហើយទទួលបុណ្យអំពីកុសលអ្នកដទៃក៏អត់បានដែរប្រែហ្នឹងហើយអ្នកដទៃក៏យកទៅដោយយកទឹកទៅចាក់ពីលើក៏អត់បានដែរមកអំពីប្រែហ្នឹងគឺវិជាបុណ្យគឺជេស្ដីហ្នឹងជេស្ដីភិក្ខុជេស្ដីកូនហ្នឹងគឺជាអ្នកធ្វើបុណ្យចំពោះក្នុងព្រះសាសនាហ្នឹងអ្នកប្រែហ្នឹងក៏ជេស្ដីកូនដែលបានធ្វើបុណ្យចំពោះជ្រះថ្លាចំពោះនឹងព្រះសម្មាសម្ពុទ្ធគុណព្រះរតនត្រ័យជ្រះថ្លាចំពោះព្រះសង្ឃបានស្រាប់ប្រធមឲ្យឃើញអានិសង្សនៃការធ្វើទានក៏ធ្វើទានដល់ធ្វើទានទៅអ្នកហ្នឹងគឺតែជាមេត្តាហ្នឹងក៏កំណាញ់អញ្ចឹងទៅក៏ជេរប្រាសាកូនជេរប្រាសាកូនថារបស់ដែលអ្នកថ្វាយទៅចំពោះសមណៈព្រាហ្មណ៍ហ្នឹងគឺរបស់ហ្នឹងសូមឲ្យខ្លាយទៅជាទឹកមូលខ្លាយជាឈាមខ្ទុកទាំងអស់ចឹងទៅក៏នាងជេរប្រាសាដល់អំណាចនៃតោសៈចរណែនអ៊ីសាចំពោះទានរបស់អ្នកដទៃហ្នឹងក៏ត្រូវការជាប្រែក្នុងកំណើតនេះហើយប្រែនេះគឺទទួលផលបនអត់បានទៀតហើយអ្នកដទៃដងទឹកទៅញាត់ចាក់ពីលើមកក៏ទទួលអត់បានគឺចាត់ចូលនៅក្នុងប្រែអត់ឃ្លានទឹកចនិច្ចកាលហ្នឹងប្រែអត់ឃ្លានទឹកចនិច្ចកាលហើយប្រែដែលត្រូវភ្លើងឆេះចនិច្ចកាលនោះគឺដូចជានៅក្នុងគម្ពីរធម្មបទក៏មានដូចហើយទទួលផលបុណ្យអំពីអ្នកដទៃក៏អត់បានដែរហើយអ្នកដទៃឲ្យណាដើម្បីឲ្យរួចផុតអំពីកំណែតនេះក៏អត់បានដែរដូចជានៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈហ្នឹងបុរសនេះគឺជាអ្នកចោលដែរហើយសេដ្ឋីដែលជាឧបថាគរបស់ព្រះសម្មាសម្ពុទ្ធកសបៈហ្នឹងគាត់មកកំពីទីឧបថាព្រះសម្មាសម្ពុទ្ធហ្នឹងហើយឃើញតែស្រាប់តែឃើញបុរសចោលហ្នឹងគឺដេកនៅក្នុងគៀនផ្លូវហ្នឹងប្រឡាក់ខុសប្រឡាក់អីពេញខ្លួនចឹងទៅក៏សេដ្ឋីហ្នឹងក៏មើលទៅសម្លឹងទៅថាបុរសហ្នឹងបែបតែជាអ្នកដើររស់ស៊ីយប់ហើយបានជាថ្ងៃដេកអញ្ចឹងចោលហ្នឹងក៏បើកមុខឡើងគឺចាំសេដ្ឋីហ្នឹងចាំមុខសេដ្ឋីហ្នឹងថាហ៊ានថាឲ្យយើងហ៊ានថាឲ្យយើងកើតនៅតោសៈចិត្តហ៊ានថាឲ្យយើងអញ្ចឹងទៅគំនុំចងពីជាមួយនឹងសេដ្ឋីហ្នឹងហើយចងពីជាមួយសេដ្ឋីហ្នឹងគឺកាប់បំផ្លាញទៅទ្រព្យសម្បត្តិរបស់សេដ្ឋីហ្នឹងគឺរហូតទៅដល់កាប់ជើងគោហ្នឹងគឺចោលកាប់ជើងគោហ្នឹងគឺចោលមិនពេញចិត្តទៀតថាសេដ្ឋីហ្នឹងគឺស្រឡាញ់អីជាងគេស្រឡាញ់ប្រគុណតគាត់ដែលគាត់បានកសាងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធកសបៈទុសពលហ្នឹងគាត់ស្រឡាញ់គាត់តែងតែទៅថែរក្សាកសាងគាត់នេះឲ្យគាត់តែងតែទៅថែរក្សាទំនុកបំរុងព្រះសម្មាសម្ពុទ្ធផងទំនុកបំរុងព្រះភិក្ខុសង្ឃផងអញ្ចឹងគឺមានតែទម្លាយនៅព្រះគុណតគាត់របស់ព្រះសម្មាសម្ពុទ្ធទេធ្វើឲ្យសេដ្ឋីហ្នឹងគឺខឹងយើងបានយើងនេះគឺសងសឹកបានអញ្ចឹងគាត់ដុតគាត់ព្រះសម្មាសម្ពុទ្ធចោលដុតគាត់ព្រះសម្មាសម្ពុទ្ធចោលតែម្ដងដល់ដុតចោលទៅដុតចោលទៅសេដ្ឋីហ្នឹងគឺទៅមើលឃើញគាត់ឆេះហ្នឹងគាត់ជ្រះថ្លាឡើងថាយើងនឹងបានកសាងគាត់ថ្វាយចំពោះព្រះសម្មាសម្ពុទ្ធទៀតនេះគឺប្រែហ្នឹងគឺកើតឡើងដល់បុរសនេះគឺស្លាប់ទៅណាបុរសនេះគឺសុំទុកអីហើយស្លាប់ទៅទៀតណាស្លាប់ទៅកើតក្នុងកំណើតប្រែនៅក្នុងធម្មបទហ្នឹងលោកប្រាប់ថាមានដងខ្លួនដូចជាពស់អញ្ចឹងហើយភ្លើងឆេះនេះគឺតាំងពីក្បាលរហូតដល់កន្ទុយភ្លើងពេញពីកន្ទុយរហូតដល់ក្បាលភ្លើងឆេះតាំងអំពីកណ្ដាលខ្លួនសាយទៅកន្ទុយភ្លើងឆេះអំពីកណ្ដាលខ្លួននេះគឺសាយទៅពីលើក្បាលអញ្ចឹងគឺឆេះសន្ធោជានិច្ចកាលអញ្ចឹងនឹងមកអំពីធ្វើកម្មប្រទុសរាយអ្នកដទៃដល់អំណាចតោសៈចិត្តបន្ទុសរាយបំផ្លាញដល់ទ្រព្យសម្បត្តិអ្នកដទៃនេះគឺដល់អំណាចកម្មនេះក៏ต้องការជាប្រែតដែរជេរស្ដីគេហ្នឹងក៏ต้องការជាក្នុងកំណត់ប្រែតដែលអត់ឃ្លានស្ដីទឹកបាយជានិច្ចកាលដល់អំណាចនៃតោសៈផងលោភៈផងចំណែកអ៊ីសានឹងផងហើយដល់កំណត់ដែលនិជាតនិកៈប្រែតទៅភ្លើងឆេះចនិចមកអំពីតោសៈក៏ដុតបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃនេះក៏អាចต้องការជាប្រែតដែរហើយញាតិរបស់ប្របាទទុំវិសានេះក៏ต้องការក្នុងកំណត់ប្រែតហ្នឹង
ដោយសារអំណាចលោភៈប៉ុន្តែញាតិរបស់បានគុំពិសាហ្នឹងគឺអាចទទួលផលរបស់ទានដែលអ្នកដទៃធ្វើហើយគឺអាចត្រេកអរអនុមោទនាបានហើយចំណែកព្រះ3ចំពោះខាងក្រោមហ្នឹងគឺដូចខ្ញុំបានលើកមកហ្នឹងគឺត្រូវតែឃ្លានបាយភ្លើងឆេះជានិច្ចកាលអញ្ចឹងគឺអត់បានទទួលផលបុណ្យអ្នកដទៃផងហើយអ្នកដទៃហ្នឹងគឺទៅជួយអីក៏អត់បានលុះត្រាតែអស់កម្មនៅក្នុងកំណត់ប្រែនេះគឺឃើញថាទុកលំបាកយ៉ាងខ្លាំងណាស់អញ្ចឹងខ្ញុំសូមប្រកេតប្រមាណប៉ុណ្្នឹងទៅគ្រូសញ្ញន្ធីជួបគាត់ថាឲ្យជួយថែមតណាអរគុណច្រើនលោកចាស់មិនមានបន្ថែមទេខ្ញុំមានតែសំណួរណាថ្ងៃនេះទួនាទីឡើងមកសួរណាអរគុណច្រើនហើយកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់មកអំពីបបកម្មឬក៏វិបាកកម្មរបស់ពួកប្រែតទាំង4ប្រភេទនេះគណាដូចជាស្ដាប់ទៅឃើញថាសេចក្តីទុក្ខលំបាកហើយនឹងការប្រព្រឹត្តហ្នឹងសឹងតែមានគ្រប់ប្រភេទគណាបើយើងមើលតាមសង្គម Facebook សពថ្ងៃដែលឃើញបង្ហោះផ្សព្វផ្សាយតាមប្រព័ន្ធ social media ហ្នឹងគឺនៅឃើញមានប្រភេទច្រើនណាស់ណាមានប្រភេទច្រើនណាស់ដែលតាក់ទងទៅនឹងអំពើកម្មទាំងអស់នោះខ្ញុំកណាស្ដាប់អំពីការបកស្រាយរបស់លោកម្ចាស់តាក់ទងទៅនឹងអដ្ឋានរូបតាក់ទងពួកប្រែតដែលទទួលនៅអកុសលកម្មទាំងអស់នោះព្រោះតែលោភៈព្រោះតែទោសៈហើយនឹងមោហៈបៀតបៀននៅក្នុងសន្តានចិត្តរបស់បុគ្គលនោះកណាធ្វើឲ្យបុគ្គលនោះកំណាញ់ធ្វើឲ្យបុគ្គលនោះលោភលន់ធ្វើឲ្យបុគ្គលនោះមានការខឹងក្រោធចងគំនុំគុំគួនក្តៅក្អាយឬក៏ការធ្វើបំពីបំពេញទៅលើសត្វដតីអ្នកដតីបុគ្គលដតីដោយមិនមានការពិចារណាត្រឹមត្រូវនេះគឺជាប្រភពនៃការនាំឲ្យកើតជាប្រែតជាចម្បងកណាដោយដែលកណាគុណចាស់ញាតិញោមបានស្ដាប់ហើយនេះជាអដ្ឋានរូបយើងមើលឃើញថាអំពើកម្មហ្នឹងវាបានផ្សោយនៅក្នុងភពខាងមុខហ្នឹងបន្តអំពីស្លាប់ទៅបុគ្គលនោះបាននៅក្នុងកំណើតប្រែតនឹងរងទុក្ខវេទនាដោយដែលលោកម្ចាស់បានបកស្រាយអំបញ្ញមិញចុះលោកម្ចាស់អាចបញ្យល់ជាអត្ថបទិរូបតាក់ទងទៅនឹងបច្ចុប្បន្នភាពរបស់បុគ្គលអ្នកប្រព្រឹត្តនៅអំពើទាំងអស់នោះឬក៏នៅក្នុងសង្គមលោកយើងនេះតាមដែលខ្ញុំធ្លាប់បានអានខ្លះមកព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងប្រភេទនៃមនុស្សមានដូចជាមានពាក្យថាមនុស្សសពេតោទេណាមនុស្សប្រែតណាតើមនុស្សប្រែតហ្នឹងមនុស្សនៅក្នុងឋានប្រែតឬក៏មនុស្សនៅឋានបច្ចុប្បន្នហើយបើមនុស្សឋានមនុស្សនេះកណាប្រែតហ្នឹងឬថាមនុស្សប្រែតនៅក្នុងឋានមនុស្សនេះតើមនុស្សហ្នឹងជាមនុស្សប្រភេទម៉េចកណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យនាមថាមនុស្សប្រែតណាដែលមិនទាន់ស្លាប់ផងខ្លាចជាប្រែតទៅហើយនោះតើអាហ្នឹងវាយ៉ាងម៉េចទៅវិញកណាសូមលោកម្ចាស់ជួយបញ្យល់ឲ្យពុទ្ធបរិស័ទបានស្ដាប់ផងកណាគឺខ្ញុំសូមកាសម្ដងទៀតគឺចំពោះព្រះសម្មាសម្ពុទ្ធសម្ដែងត្រង់កន្លែងហ្នឹងគឺមនុស្សសពេតោមនុស្សតិរិឆានណោអីជាដើមហ្នឹងមានរូបរាងអត្តភាពជាមនុស្សប៉ុន្តែចិត្តគំនិតនេះគឺជាប្រែតដែរចិត្តគំនិតនេះគឺមិនមែនជាមនុស្សទេពាក្យថាមនុស្សមកអំពីមនៈធាតុហើយនឹងពុសៈបច្ច័យហ្នឹងមនៈនេះប្រែថាដឹងពុសៈហ្នឹងប្រែថាប្រព្រឹត្តទៅក្នុងអត្ថខ្ពង់ពុះអ្នកមានចិត្តខ្ពង់ពុះអ្នកមានចិត្តដឹងនៅអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើណាអ្នកដឹងនៅអំពើកុសលកម្មដែលគួរចម្រើនដូចជាញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាបានធ្វើអញ្ចឹងគឺកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់ការចម្រើនភាវនាគឺការស្ដាប់ព្រះធម៌សិក្សាព្រះធម៌រៀននៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនេះគឺជាអំពើដែលគួរចម្រើនអំពើដែលមនុស្សដែលគួរប្រព្រឹត្តទៅដើម្បីបាននៅអត្តភាពជាមនុស្សទៀតបាននៅអត្តភាពខ្ពង់ពុះគេថាមនុស្សនេះគឺជាមានចិត្តខ្ពង់ពុះមានចិត្តដឹងនៅហេតុគួរនិងមិនគួរបានដល់អង្គធម៌គឺបានដល់បញ្ញាចេតសិកនឹងឯងគេថាមនុស្សនេះគឺបានដល់បញ្ញាចេតសិកមិនធម្មតាគឺដឹងនៅហេតុគួរនិងមិនគួរហើយប្រព្រឹត្តនៅហេតុដែលគួរប្រព្រឹត្តហើយលះបង់នៅហេតុដែលមិនគួរប្រព្រឹត្តដូចជាអកុសលកម្មបត្តិ10ប៉ុន្តែមនុស្សសពេតោនេះគឺមានរូបរាងជាមនុស្សទេប៉ុន្តែចិត្តគំនិតនេះគឺមិនមែនជាមនុស្សទៅព្រះសម្មាសម្ពុទ្ធសម្ដែងថាសពេតោនេះគឺប្រែដូចជាបំផ្លាញនៅទ្រព្យសម្បត្តិអ្នកដតីកេងប្រវ័ញ្ចកុហកបោកបញ្ឆោតអ្នកដតីកុហកបោកបញ្ឆោតអ្នកដតីជាដើមដូចជានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធក៏មានណា
ព្រះសម័យព្រះសម្មាសម្ពុទ្ធក៏មានសម័យបច្ចុប្បន្ននេះក៏មានដែរព្រះអង្គលើកឧទាហរណ៍ដូចជាសិទ្ធិមានទ្រព្យសម្បត្តិរហូតដល់ខាងស្រី80កោដខាងប្រុស80កោដណាឃើញទេប៉ុន្តែអត់មានចិត្តកំណត់នេះគឺអត់ដឹងថាអ្វីដែលគួរប្រព្រឹត្តអ្វីដែលមិនគួរប្រព្រឹត្តរវល់តែសេពគប់នៅបាបមិត្តណាឃើញទេសេពគប់នៅបាបមិត្តមានការលបែងស្រាហើយផឹកស្រាទៅតាមទីកន្លែងផ្សេងហើយសេពគប់នៅបាបមិត្តដឹកនាំឲ្យធ្វើនៅអំពើល្អដូចជាប្រព្រឹត្តនៅលោកបំពេញនៅពុទ្ធភេរិយារបស់អ្នកដទៃជាដើមហ្នឹងគឺបាបមិត្តហ្នឹងគឺតែនាំទៅប្រព្រឹត្តនៅអំពើហ្នឹងហើយផឹកនៅស្រាហើយផឹកលបែងស្រាលបែងស្រីហើយសេពគប់នៅបាបមិត្តហើយដើរលេងយប់កំសាន្តតាមបារតាមខាប់តាមផាប់ផ្សេងជាដើមនេះគឺជានេះគឺអបាយមុខមានអត្តភាពជាមនុស្សប៉ុន្តែប្រព្រឹត្តនៅអំពើអបាយមុខកូនសេដ្ឋីហ្នឹងកូនសេដ្ឋីពីរនាក់ហ្នឹងមានទ្រព្យសម្បត្តិរហូតដល់ប្រមាណជាង100កោដហ្នឹងជាង100កោដ82ដងជាង100កោដណាប៉ុន្តែសេពគប់បាបមិត្តសេពគប់អ្នកដែលផឹកស្រានាំទៅផឹកស្រាទៅมันប្រព្រឹត្តនៅប្រកបមុខរបរចិញ្ចឹមជីវិតដើម្បីតាំងខ្លួនជាសេដ្ឋីបន្តអំពីមេត្តាបិតាហ្នឹងគឺអត់ទេបរិភោគនៅទ្រព្យសម្បត្តិនេះជាង100កោដសេពគប់នៅបាបមិត្តនេះផឹកស្រារហូតប្រព្រឹត្តខុសក្នុងកាមរហូតរហូតដល់ទ្រព្យសម្បត្តិជាង100កោដហ្នឹងគឺអត់ឃើញទេមានជីវិតជាមនុស្សអត្តភាពជាមនុស្សទ្រព្យសម្បត្តិដល់ព្រមទៀតប៉ុន្តែចិត្តកំណត់នេះគឺអត់កើតសេពគប់នៅបាបមិត្តមិនដឹងថាហេតុណាដែលគួរប្រព្រឹត្តហេតុណាមិនគួរប្រព្រឹត្តទ្រព្យសម្បត្តិនិងទ្រព្យសម្បត្តិផងអស់ទាំងទ្រព្យសម្បត្តិបច្ចុប្បន្នទាំងផងហើយកូនសេដ្ឋីនេះគឺមានឧបនិស្ស័យដើម្បីសម្រេចទៅជាព្រះអរហន្តក្នុងជាតិនេះប៉ុន្តែដោយអាស្រ័យសេពគប់នៅបាបមិត្តខុសប្រព្រឹត្តនៅអំពើខុសក្នុងបច្ចុប្បន្ននេះធ្វើឲ្យបាត់បង់នៅគុណធម៌ចន់ខ្ពស់ទៅហើយដល់វ័យចាស់ទៅសុំគេដើរសុំដេកសម្យាផ្ទះគេអត់ឃ្លានគេដេកចេញអំពីផ្ទះទៅដេកសម្យាផ្ទះគេយកនៅកាត់នៅក្បឿងសុំដើរសុំទានគេមិនទាំងឲ្យទៀតផងរួមនៅសេចក្តីទុក្ខលំបាកឃើញទេនេះគឺជីវិតបច្ចុប្បន្ននេះហើយដល់ក្រោយពីស្លាប់ទៅមិនទៅណាទេគឺបុគ្គលសេដ្ឋីពីរនាក់នេះគឺរមែងទៅកាន់ក្នុងកំណើតនរកនេះកំណើតក្នុងនរកដូច្នោះគឺមានអត្តភាពជាមនុស្សប៉ុន្តែចិត្តគំនិតនេះគឺជាសត្វប្រែតហើយសត្វប្រែតទៅក្រោយពីស្លាប់ទៅនរកនិងប្រែតអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សប្រភេទហ្នឹងហៅថាមនុស្សសពេតោមនុស្សសពេតោនេះគឺបានន័យថាមានអត្តភាពជាមនុស្សប៉ុន្តែចិត្តគំនិតនេះគឺជាប្រែតមិនប្រព្រឹត្តនៅអំពើណាដែលជាកុសលហើយប្រព្រឹត្តនាំគ្នាប្រព្រឹត្តនៅផ្ទុយអំពើដែលជាអកុសលវិញដែលជាហេតុនាំទៅការជាប្រែតនេះដូច្នោះព្រះសម្មាសម្ពុទ្ធសម្ដែងថាមនុស្សសពេតោកណាជាងគឺខ្ញុំអាចចូលរួមប្រមាណប៉ុណ្ណឹងកណាអរគុណច្រើនលោកចាស់មនុស្សសពេតោតាមដែលលោកចាស់បានលើកឡើងអំពីព្រះពុទ្ធដីកាគឺតកតងទៅនឹងបុគ្គលដែលមានរូបរាងជាមនុស្សល្អល្អះទ្រព្យសម្បត្តិកិត្តិយសកេរ្តិ៍ឈ្មោះនិងការទៅមកក្នុងសង្គមបានក៏ប៉ុន្តែមានចិត្តគំនិតនឹងប្រៀបដូចជាប្រែតកណាមានចិត្តគំនិតមិនចេះគ្រប់មានចិត្តមិនចេះគ្រប់មានចិត្តក្តៅក្រហាយឬក៏មានចិត្តវង្វេងវង្វាន់ចេះតែធ្វើប្រេផ្ដាទៅព្រះពុទ្ធជាម្ចាស់ព្រះអង្គឲ្យឈ្មោះថាមនុស្សប្រែតមនុស្សពេតោឬក៏មនុស្សប្រែតកណានៅខ្ញុំណាធ្លាប់បានឃើញនៅក្នុងគម្ពីរព្រះពុទ្ធសាសនា2500របស់ព្រះសង្ឃាអកាចារ្យខ្មែរយើងដែលបានចងក្រងឡើងលោកនិយាយអំពីចិត្តនិយមហើយនិងសម្ភារៈនិយមទៀតហើយលោកបានលើកឡើងថាសម័យពុទ្ធកាលគឺជាសម័យចិត្តនិយមបុគ្គលអាស្រ័យនៅចិត្តអប់រំចិត្តបន្ទុំចិត្តធ្វើឲ្យបុគ្គលនោះអាចសម្រេចនៅអ្វីៗបានគ្រប់យ៉ាងដូចជាមានការហោះហើរជ្រែកទឹកជ្រែកដីឬក៏ធ្វើស្អីផ្សេងចឹងទៅឬក៏អញ្ញាំងបុគ្គលនោះឲ្យទៅខ្លាយទៅជាពុទ្ធជាអរិយសាវកពុទ្ធជាដើមប៉ុន្តែសម័យបច្ចុប្បន្នជាសម័យវិទ្យាសាស្ត្រជាសម័យទំនើបគេឲ្យតម្លៃទៅលើសម្ភារៈហៅទៅសម្ភារៈនិយមហ្នឹងហើយគេច្នៃសម្ភារៈហ្នឹងអាចឲ្យទៅជារបស់របរប្រើប្រាស់តាមប្រាថ្នាបានដូចជាហោះលើអាកាសមានយន្តហោះឬក៏និយាយសម្លេងទឹកពីប្រទេសមួយទៅប្រទេសមួយពិភពលោកមួយទៅពិភពមួយឬក៏ឃើញរូបទឹកបានន័យថាមើលគ្នាឃើញដូចយើងមើលគ្នាពីហ្នឹងចឹងពីកម្ពុជាក្រោមមកដល់សហរដ្ឋអាមេរិកនេះបើយើងជិះយន្តហោះហ្នឹងក៏ជាង20ទៅ30ម៉ោងដែរ
ប៉ុន្តែយើងអាចនិយាយគ្នាយើងអាចសន្ទនាគ្នាឃើញបាននេះគឺជាសម័យសម្ភារៈនិយមគេឲ្យតម្លៃលើសម្ភារៈតកតនៅបញ្ហានេះវិលទៅលើប្រែតយើងវិញគណៈលោកម្ចាស់បានលើកឡើងថាមនុស្សដែលមានចិត្តគំនិតដែលជាប្រែតទើបហៅថាជាប្រែតប៉ុន្តែសម័យបច្ចុប្បន្ននេះឃើញសង្គមយើងច្រើនហ្នឹងគេឲ្យតម្លៃទៅលើរូបរាងកាយវិញទៀតការធ្វើការតុបតែងរូបរាងកាយការស្អាតស្អាងកាយឬក៏រូបរបស់បុគ្គលនោះជារូបវិកលវិកិនវិការរូបខ្មៅកងឹតកញេះអីភ្នែកចំភ្នែកច្រមុះចំច្រមុះស្លៀកពាក់ដាច់រហែកយាយរយាយទៅគេថាបុគ្គលនឹងជាបុគ្គលថោកទាបបុគ្គលនឹងជាបុគ្គលប្រែតគណៈគេមើលប្រែតហ្នឹងគេថាអូឯណាប្រែតខ្វះទេប្រែតហ្នឹងទៅមើលទៅនៅកន្លែងចោលសម្រាមឬក៏បើទៅភ្នំកិច្ចកោតប្រទេសឥណ្ឌាវិញកាលណាកូនចេះចុះអំពីលើភ្នំកិច្ចកោតមកហ្នឹងឃើញអ្នកសុំទាននៅតាមហ្នឹងសម័យឃើញប្រែតព្រះមហាមុគលានិងព្រះលក្ខណថេហ្នឹងបានបរិយាយឃើញរូបរាងកាយហ្នឹងមានគ្រប់មានប្រភេទតើដែលសង្គមគេឲ្យទៅលើតម្លៃទៅលើរូបរាងកាយខាងក្រៅហ្នឹងតើរូបរាងកាយខាងក្រៅហ្នឹងអាចបញ្ជាក់លក្ខណៈប្រែតខ្លះបានដែរទេណាឬក៏គ្រាន់តែជាការលើកឡើងមិនសមស្របទេចំណុចនេះតើលោកម្ចាស់មានការណែនាំដូចនេះវិញការឆ្លើយតបដូចនេះគឺចំពោះចិត្តនិយមនិងវត្ថុនិយមកណាគឺចិត្តនិយមនេះគឺអាស្រ័យសម័យព្រះសម្មាសម្ពុទ្ធនេះគឺអាស្រ័យការអប់រំចិត្តដើម្បីឲ្យប្រព្រឹត្តទៅរកនៅសន្តិគឺសេចក្តីស្ងប់ក្នុងចិត្តគឺត្រូវតែអាស្រ័យសង្កេតមើលចិត្តរបស់ខ្លួនឯងក្នុងពេលហ្នឹងគឺកាលណាបុគ្គលដឹងចិត្តរបស់ខ្លួនឯងបានអប់រំចិត្តយល់អំពីបុណ្យអំពីបាបយល់អំពីបុណ្យពីបាបហើយគឺចិត្តហ្នឹងកាលណាដែលចិត្តបុណ្យកើតឡើងក៏ដឹងកាលណាចិត្តបាបកើតឡើងក៏ដឹងកាលណាដែលចិត្តដឹងចិត្តបុណ្យចិត្តបាបនៅក្នុងខ្លួនរបស់ខ្លួនឯងចឹងទៅក៏អាចដើម្បីលះនៅចិត្តបាបបានដឹងថាអានេះអាក្រក់ហ្នឹងអានេះកាន់ចិត្តនឹងកើតឡើងគិតយ៉ាងនេះគឺអាក្រក់ហ្នឹងគិតមិនសមគួរទេអាក្រក់ហ្នឹងគឺជាហេតុនាំឲ្យកើតនៅសេចក្តីទុក្ខលំបាកផ្សេងនៅក្នុងសង្សារវដ្តវែងឆ្ងាយកាលណាដឹងអញ្ចឹងអប់រំរៀនវឹកហាត់អប់រំសង្កេតមើលចិត្តរបស់ខ្លួនឯងយ៉ាងហ្នឹងរឿយទៅក៏នាំឲ្យមានសតិមានស្មារតីជៀសវាងនៅអកុសលកម្មច្រើនហើយចម្រើននៅកុសលកម្មបានច្រើនអានេះគឺចិត្តនិយមគឺសម័យព្រះសម្មាសម្ពុទ្ធនេះគឺច្រើនដល់អញ្ចឹងអានេះគឺរស់នៅគឺមានសេចក្តីសុខមានសេចក្តីសុខទោះបីអត់ទ្រព្យសម្បត្តិក៏មានសេចក្តីសុខដែរអត់ទ្រព្យសម្បត្តិនេះក៏មានសេចក្តីសុខដែរព្រោះសេចក្តីសុខនោះមិនមែននៅលើទ្រព្យសម្បត្តិតែម្យ៉ាងទេសូម្បីជាសេដ្ឋីហើយក៏កាត់ទុកក៏ព្រោះទ្រព្យសម្បត្តិនេះសម័យបច្ចុប្បន្នក៏មានច្រើនមានច្រើនមនុស្សខ្លះក៏មានរាប់រយរៀលដុល្លារណាប៉ុន្តែមានវិបត្តិណាមួយទៅគឺខ្វះនៅការអប់រំផ្លូវចិត្តទៅត្រូវប្រពន្ធនឹងគឺចោលទៅសម្រាប់ខ្លួនក៏មានដែរទ្រព្យសម្បត្តិនេះគឺជួយអត់បានទេឃើញទេត្រូវប្រពន្ធនឹងគឺលះលែងចោលមានប្តីថ្មីវិញទៅប្តីនេះគឺអប់រំចិត្តអត់បានដល់ធ្វើចិត្តអត់បានក៏មិនដែលអប់រំចិត្តមិនដែលស្ដាប់ព្រះធម៌មិនដែលសិក្សាព្រះធម៌ថានេះគឺជាផលវិបាករបស់កុសលកម្មអកុសលកម្មនេះអត់ដឹងដល់អត់ដឹងគឺសេចក្តីទុកហ្នឹងវាកើតឡើងមិនរើសមុខថាអ្នកនេះគឺមានទ្រព្យសម្បត្តិមិនមានទ្រព្យសម្បត្តិទេផលវិបាករបស់កុសលកម្មអកុសលកម្មនេះដល់ការទុកអញ្ចឹងទៅក៏សម្លាប់ខ្លួនចោលនៅទ្រព្យសម្បត្តិរាប់លានដុល្លារក៏មានដែរឃើញទេនៅស្រុកខ្មែរក៏មាននេះគឺត្រូវប្រព័ន្ធចោលឃើញទេនេះឆ្នាំគឺលុយហ្នឹងគឺមិនអាចដើម្បីបញ្ជាក់នៅសេចក្តីសុខនៅក្នុងផ្លូវចិត្តបានទេទ្រព្យសម្បត្តិខាងក្រៅនេះគឺមិនអាចដើម្បីបញ្ជាក់ថាបុគ្គលនេះគឺប្រសើរបានតែបើខ្វះនៅការអប់រំចិត្តគឺទ្រព្យសម្បត្តិនេះគឺមិនអាចជួយបុគ្គលនេះគឺបានសេចក្តីសុខបានទោះបីមានទ្រព្យសម្បត្តិសុខចិត្តស្លាប់ចោលនៅទ្រព្យសម្បត្តិនេះព្រោះអីព្រោះខ្វះនៅការអប់រំចិត្តខ្វះការអប់រំចិត្តឃើញទេដូច្នោះគឺសេចក្តីសុខនេះគឺមិនមែននៅក្នុងវត្ថុនិយមទេនៅក្នុងចិត្តនិយមគឺច្រើនជាងសម័យបច្ចុប្បន្នគឺភាគច្រើនគឺឲ្យតម្លៃទៅក្នុងវត្ថុនិយមច្រើនជាងឲ្យតម្លៃជាងអ្នកដែលមានគុណធម៌ឃើញគេក្រអញ្ចឹងទៅក៏មើលម៉ាក់មើលងាយមើលថោកទេប៉ុន្តែបុគ្គលនេះគឺចិញ្ចឹមជីវិតដោយសុចរិតកម្មដោយសុចរិតកម្មរក្សាសិលចម្រើនភាវនាជាដើមជាងទៅ
ហើយប៉ុន្តែអាចចិញ្ចឹមជីវិតនៅក្នុងបច្ចុប្បន្ននោះគឺរស់នៅដោយសុខមានទ្រព្យសម្បត្តិគ្រាន់តែបំពេញនៅផ្ទះមួយថ្ងៃឆ្លងមួយថ្ងៃនេះក៏មានសេចក្តីសុខដែរណាក៏មានសេចក្តីសុខដែរព្រោះការងារសុចរិតនេះគឺមិនបានប្រព្រឹត្តទៅលួចប្លន់គេមិនកេងប្រវាយគេសុខនៅក្នុងជីវិតបច្ចុប្បន្នដែលប្រព្រឹត្តនៅក្នុងកុសលធម៌នេះហើយអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនណាស់ប៉ុន្តែទ្រព្យសម្បត្តិនេះគឺបានមកដោយសារកេងប្រវាយអ្នកដទៃដោយសាររុបអូសអំពីអ្នកដទៃអីចឹងទៅក៏អាចដើម្បីមានទ្រព្យសម្បត្តិប៉ុន្តែជីវិតនេះគឺមិនមានសេចក្តីសុខទេរស់នៅដោយផិតភ័យដោយមានទ្រព្យសម្បត្តិច្រើនប៉ុន្តែចិត្តគំនិតនេះគឺប្រវាប្រាថ្នាអតិសាចង់បាននេះចង់បាននោះហើយរស់នៅគឺផិតភ័យជានិច្ចកាលឃើញទេដូច្នោះគឺវត្ថុនិយមនេះគឺជាខាងក្រៅទេមិនអាចដើម្បីញ៉ាំសេចក្តីសុខខាងក្នុងឲ្យកើតឡើងបានទេនឹងគឺសម័យបច្ចុប្បន្នហ្នឹងក៏ត្រូវតែអាស្រ័យចិត្តនិយមដែរគឺត្រូវតែអាស្រ័យអប់រំចិត្តដែរទៅរស់នៅបើមានទ្រព្យសម្បត្តិហ្នឹងក៏មានសេចក្តីសុខទៅហើយបើថាអត់មានការអប់រំចិត្តការសិក្សាប្រធមយកវត្ថុអីទេទោះបីមានទ្រព្យសម្បត្តិមានបញ្ហាកើតឡើងក៏ទ្រព្យសម្បត្តិហ្នឹងក៏មិនអាចដើម្បីជួយបានទេនឹងគឺសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងគឺត្រូវតែបែរងាកហេមកស្វែងរកនៅទីពឹងផ្លូវចិត្តវិញកុំពឹងនៅរកនៅទីពឹងខាងវត្ថុខាងក្រៅហ្នឹងគឺមិនអាចដើម្បីជួបប្រសពបានទេកណាអញ្ចឹងគឺខ្ញុំណាសូមប្រកេនប៉ុណ្្នឹងសូមគ្រូសេមនាទីណាអរគុណច្រើនលោកចាស់ណាអរគុណច្រើនណាស់ចំពោះការអត្ថាធិប្បាយនេះតាមក៏ពិតទៅត្រូវមានសំណួរមួយទាក់ទងនឹងបញ្ហាដែលលោកចាស់បានលើកមិញហ្នឹងខ្ញុំណាចង់ឲ្យលោកចាស់យើងបានស្ដាប់អំពីប្រភេទនៃប្រែតណាប្រភេទនៃប្រែតទាំងអស់ដែលរងទុក្ខរងលំបាកផ្សេងៗហ្នឹងប្រៀបដូចជាសេចក្តីទុក្ខដ៏ពិតប្រាកដមួយដែលហៅថាទុក្ខអរិយសច្ចៈដែលយើងបានលើកឡើងមកនិយាយគ្នាហើយយើងបានសម្ដែងអំពីប្រភេទកណាបានន័យថាបបហេតុឬក៏បច្ច័យឬក៏ហេតុដែលនាំឲ្យកើតទៅជាប្រែតហ្នឹងដោយអំណាចនៃលោភៈទោសៈមោហៈឬក៏ការខ្វះការពិចារណាដោយដែលលោកម្ចាស់បានអត្ថាធិប្បាយមកបំបញ្ញមិញគឺជាប្រភេទនៃអកុសលដែលជាប្រភពជាមូលដ្ឋានដែលនាំឲ្យទៅកើតជាប្រែតប្រៀបដូចជាទុក្ខសមុទយអរិយសច្ចទុក្ខសមុទយសច្ចគឺសេចក្តីពិតដ៏ប្រសើរមួយដែលយើងបាននិយាយអំពីហេតុដែលនាំឲ្យកើតទៅជាប្រែតកណាហើយលោកម្ចាស់បានអត្ថាធិប្បាយអំពីវិធីសាស្ត្រដើម្បីធ្វើកុំឲ្យបុគ្គលខ្លាយទៅជាប្រែតមិញហ្នឹងលើកឡើងតិចហើយថាត្រូវកុំឲ្យជាប់ចម្ពាក់ទៅលើសម្ភារៈនិយមខ្លាំងពេកត្រូវចេះធ្វើបុណ្យធ្វើកុសលអីជាដើមកណាប៉ុន្តែខ្ញុំណាចង់ឲ្យលោកម្ចាស់បញ្ជាក់បន្តិចទៀតកណានិមន្ត5នាទីឬក៏2-3នាទីតាក់ទងទៅនឹងយើងធ្វើយ៉ាងម៉េចដើម្បីកែបុគ្គលដែលមានដូចថាមនុស្សសពេតោណាមនុស្សប្រែតហើយហ្នឹងឲ្យទៅជាមនុស្សឬក៏មនុស្សជាមនុស្សពិតប្រាកដឬក៏ជាមនុស្សមានចិត្តជាទេពតាឬក៏មនុស្សរស់នៅដូចជាទេពតាវិញតើបុគ្គលហ្នឹងគួរមានការប្រព្រឹត្តដូចម្ដេចគួរបដិបត្តិដូចម្ដេចឬក៏មានធម៌យ៉ាងណាខ្លះដើម្បីធ្វើឲ្យបុគ្គលហ្នឹងទៅជាបុគ្គលប្រសើរនៅក្នុងសង្គមវិញកុំឲ្យប្រែតទាំងនៅរស់ទេណាអញ្ចឹងសូមលោកម្ចាស់ជួយបង្ហើបសេចក្តីនឹងបន្តិចទៀតមកណាកតាគឺចំពោះបញ្ហាសង្គមខ្មែរយើងបច្ចុប្បន្ននេះគឺភាគច្រើនគឺដូចជាបង្ហោះតាម Facebook បង្ហោះតាម YouTube អីហ្នឹងគឺភាគច្រើនប្រធមអាវិន័យរបស់ព្រះសម្មាសម្ពុទ្ធនេះគឺច្រើនណាស់ប៉ុន្តែបើប្រៀបធៀបជាមួយនឹងរឿងរ៉ាវដែលមិនល្អនេះគឺតិចជាងធម៌អាដែលសម្ដែងព្រះសង្ឃបានសម្ដែងទៅក្នុងស្រុកខ្មែរនោះក៏ច្រើនហើយលោកគ្រូអីក៏បានសម្ដែងពធទេសនានេះក៏ច្រើនប៉ុន្តែបើប្រៀបធៀបច្រើនជាងក៏ដោយប៉ុន្តែប្រៀបធៀបជាមួយនឹងរឿងរ៉ាវផ្សេងដែលទៅបង្ហោះតាម Facebook ហ្នឹងគឺឃើញថារឿងរ៉ាវហ្នឹងគឺមិនគួរដើម្បីមើលសោះមិនគួរដើម្បីលើកតម្កើងសោះប៉ុន្តែមានមនុស្សចូលទៅមើលច្រើនចូលទៅលើកទទួលចូលទៅគ្រប់គ្រងនៅកិច្ចកម្មនេះគឺច្រើនដូចជាផឹកស្រាណាដូចជាឆ្លោះប្រកែកគ្នាជេរគ្នាអានឹងជេរគ្នានេះគឺភាគច្រើនគឺដឹងថាមនុស្សចូលមើលច្រើនតែម្ដងផឹកស្រានេះគឺដឹងតែមនុស្សខមមិនចូលមើលច្រើនតែម្ដងមកអំពីយើងគ្រប់គ្រងនៅទង្វើទាំងអស់ហ្នឹងហើយធ្វើឲ្យមនុស្សដែលកំពុងប្រព្រឹត្តខុសហ្នឹងក៏មិនបានស្គាល់ថាអានេះគឺជាអំពើខុស
ទាំងសិលធម៌ក្នុងសង្គមផងហើយទាំងខាងផ្លូវចិត្តខាងផ្លូវចិត្តខាងក្នុងរបស់យើងខុសផងទង្វើរបស់បុគ្គលនេះគឺខុសផងហើយសិលធម៌ក្នុងសង្គមក៏ខុសផងព្រោះមនុស្សក្នុងសង្គមនេះគឺទៅគ្រប់គ្រងទៅលើកស្ទួយនៅកិច្ចកម្មហ្នឹងគឺច្រើនដូចជាផឹកស្រាដូចជាឆ្លោះប្រកែកគ្នាជេរគ្នាតាម Facebook ដោយមិនមែនជាហេតុផលពិតហ្នឹងក៏ជេរគ្នាដាក់ចំពោះរឿងរ៉ាវដែលមិនពិតហ្នឹងដាក់គ្នាទៅវិញទៅមកចឹងទៅហើយមនុស្សចូលមកច្រើនមនុស្សចូលមកច្រើនហើយសរសើរខមមិនសរសើរគ្នាទៅវិញទៅមកចឹងធ្វើឲ្យមនុស្សដែលព្រឹកខុសហ្នឹងគឺមិនដឹងថាអំពើដែលខ្លួនឯងប្រព្រឹត្តហ្នឹងគឺជាខុសសិលធម៌ក្នុងសង្គមហើយចិត្តគំនិតនេះគឺជាអំពើនេះគឺជាបាបទម្លាយនៅបុគ្គលហ្នឹងផងអត់ធ្វើឲ្យបុគ្គលហ្នឹងគឺអត់ដឹងចឹងដែរអត់ដឹងយើងព្រោះយើងទៅគ្រប់គ្រងនៅអំពើហ្នឹងគឺច្រើនពេកចឹងទៅដូច្នោះគឺមានវិធីមួយត្រូវតែសង្គមហ្នឹងគឺត្រូវតែប្រណម្យត្រូវតែកាលណាបើបង្ហោះរឿងជេរគ្នារឿងឆ្លប់ប្រកែកគ្នាលើងស៊ីផឹកអីហ្នឹងគឺត្រូវសង្គមហ្នឹងគឺត្រូវតែប្រណម្យថាដូចជាហេរិឧត្តបៈហ្នឹងកើតឡើងអាស្រ័យទេពយារបស់លោកមួយផងទៅមានហេរិឧត្តបៈកើតឡើងព្រោះតែជាហេរិឧត្តបៈការខ្លាចបាបខ្មាស់បាបហ្នឹងគឺប្រុកយកនៅលោកាធិបតេយ្យទៅធ្វើឲ្យបុគ្គលនេះខ្មាស់បាបខ្លាចបាបលោកាធិបតេយ្យនេះគឺមិនបានន័យថាអ្នកដតីទេវាច្រើនជាងទៅយសូមអ្នកដតីទេវាច្រើនទៅក៏ភ្ញាក់ខ្លួនថាអំពើនេះគឺអំពើអាក្រក់ការផឹកស៊ីការជេរស្ដីបញ្ចុះគ្នាតាមកញ្ចក់ទូរទស្សន៍តាម Facebook អីផ្សេងហ្នឹងគឺថាអំពើនេះគឺជាអំពើអាក្រក់អំពើថាញាតិញោមពុទ្ធបរិស័ទទាំងឡាយឬថាមនុស្សទាំងឡាយចូលមកសិក្សាហើយគឺប្រណម្យថាប្រណម្យនេះគឺខ្មាស់តិចយើងអំពើនេះគឺឲ្យបានច្រើនធ្វើឲ្យបុគ្គលនេះគឺអាចភ្ញាក់ខ្លួនបានអាចភ្ញាក់ខ្លួនថាអំពើដែលខ្លួនធ្វើនេះគឺខុសធ្វើឲ្យបុគ្គលនេះគឺប្រពលោកជាធំនាំឲ្យកើតនៅហេរិឧត្តបៈបានហើយបើថាញាតិញោមពុទ្ធបរិស័ទឬថាបុគ្គលមួយចំនួនមិនបានសិក្សាទៅគ្រប់គ្រងនៅអំពើយូរទៅបុគ្គលដែលប្រព្រឹត្តហ្នឹងក៏មិនដឹងថាខ្លួនឯងប្រព្រឹត្តខុសផងមិនដឹងប្រព្រឹត្តខ្លួនឯងប្រព្រឹត្តខុសធ្វើម៉េចដើម្បីនឹងជៀសវាងនៅអំពើខុសហ្នឹងបានព្រោះមានសង្គមនេះគឺតគ្រប់គ្រងច្រើនគេមើលច្រើនគេឧបត្ថម្ភច្រើនអានេះចេះតែធ្វើទៅអានេះគឺអាស្រ័យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺផងហើយប្រសងហ្នឹងក៏ជួយនាំគ្នាដើម្បីអប់រំក្នុងសិលធម៌ក្នុងសង្គមនឹងផងដែរគឺជួយហៅថាជួយបង្ហាញណាមិនមែនថាខ្មាស់តិចទេជួយបង្ហាញហៅថាតិចទៀតដើម្បីស្ថាបនាឲ្យបុគ្គលនេះគឺដឹងខុសដឹងអំពើហ្នឹងគឺខុសឲ្យលះបង់ដល់អំពើនឹងចេញហើយបើថានៅតែគ្រប់គ្រងនៅវត្ថុនិយមហឺហានឹងថាជាជីវិតមានតម្លៃទេប៉ុន្តែមិនដឹងថាអំពើខ្លួនឯងព្រឹត្តនេះកំពុងប្រព្រឹត្តនេះខុសទេមិនអាចដើម្បីសង្គមនេះគឺមិនអាចដើម្បីជៀសនៅទង្វើនេះគឺបានទេហើយអន្តរាយដល់កូនចៅកូនប្រុសស្រីយើងទៅខាងក្រោយទៀតអានេះគឺត្រូវតែមានយើងជួយគ្នាជួយដាស់តឿនការរំលឹកដើម្បីឲ្យបុគ្គលនេះក៏ភ្ញាក់រលឹកកំត្រួតច្រើនពេកការបង្ហោះការផឹកស៊ីនឹងឆ្លប់ប្រកែកគ្នានឹងកណាខ្ញុំណាសូមចូលរួមមានប្រមាណប៉ុណ្ណឹងសូមអរគុណចាស់ពេលយើងនៅតិចទៀតនៅតែបន្តិចទេប៉ុន្តែយើងនៅធានបទមួយទៀតកណាលោកម្ចាស់បានពន្យល់អំពីវិធីសាស្ត្រកុំឲ្យប្រែតទាំងនៅជាមនុស្សកណាបានន័យថាយើងនៅជាមនុស្សឲ្យទៅជាមនុស្សឲ្យត្រឹមត្រូវគឺសង្គមនឹងជាកត្តាសំខាន់គឺសង្គមមនុស្សទូទៅជួយគ្នាកែតម្រូវគ្នាទៅវិញទៅមកហើយនឹងការប្រព្រឹត្តអំពើល្អលោកម្ចាស់និមន្ត2នាទីទៀតតកតងទៅនឹងចុះបើប្រសិនបើផ្លាត់ទៅកើតជាប្រែតហើយនោះកណាតើមានវិធីដូចម្តេចដើម្បីរួចផុតអំពីផលកម្មហ្នឹងកណានិមន្តគឺបើផ្លាត់ទៅកើតជាប្រែតណាពុទ្ធបរិស័ទដែលបានសិក្សាព្រះធម៌ហ្នឹងគឺច្រើនក៏ដោយធ្វើទានរសាចច្រើនក៏ដោយប៉ុន្តែមិនបានអប់រំចិត្តអីចឹងទៅមិនបានអប់រំចិត្តអីចឹងទៅក៏ពេលចិត្តស្លាប់ហ្នឹងគឺអាចផ្លាត់អាចទៅកើតជាប្រែតបានហើយប៉ុន្តែបើទៅកើតជាប្រែតក៏ប្រែតថ្នាក់ស្រាលដែរបើពួកអានេះគឺតាមខ្ញុំមិនអាចសន្និដ្ឋានណាព្រោះធ្លាប់ធ្វើទានរសាសិលមកច្រើនចឹងទៅក៏ផ្លាត់ទៅកើតជាប្រែតក៏នរកក៏
ថ្នាក់ស្រាលដែលឆាប់ដូចជានាងមលកាអញ្ចឹងទៅធ្លាប់ធ្វើទានគឺច្រើនធ្លាប់ស្ដាប់ព្រះធម៌ព្រះសម្មាសម្ពុទ្ធគឺច្រើនធ្លាប់ទំនុកតម្រង់ព្រះភិក្ខុនេះគឺសងច្រើនណាស់អ្នកណាធ្វើទានសម័យប្របាទប្រសិទ្ធនាទីកសលនេះគឺស្មើដល់នាងមលកាគឺដូចជារួអត់សូវបានណាអ្នកនេះគឺធ្វើទានអតិទានជាមួយនឹងប្របាទប្រសិទ្ធនាទីកសលប៉ុន្តែដល់ផ្លោតស្នៀនពេលចិត្តស្លាប់សៅបងបន្តិចបន្តួចនាំឲ្យកើតក្នុងនរកវិជ័យមហានរកតែ7ថ្ងៃទៀតឃើញទេអានេះគឺខាងផ្លោតបន្តិចហើយបើថាទៅកើតជាប្រែតក៏អាចដើម្បីនឹងប្រែតដូចជាប្រតិតទូបជីវកៈប្រែតដូចជាញាតិរបស់ប្របាទពុទ្ធវិសានេះទៅកើតជាប្រែតថ្នាក់ស្រាលនេះព្រោះគាត់នឹងក៏ក្នុងគាត់ភ្លៀងផ្លោតតែយួរនៅរបស់សង្ឃបរិភោគបន្តិចនេះប៉ុន្តែជីវិតរបស់គាត់នឹងក៏គាត់ឧបត្ថម្ភទំនុកបម្រុងប្រសពដែរចាត់ចែងអាហារបរិភោគអីដើម្បីប្រគេនដល់ព្រះសង្ឃអញ្ចឹងណាឃើញគឺជីវិតបច្ចុប្បន្ននេះគឺច្រើនទៅដោយគុសលកម្មនេះប៉ុន្តែកំណើតរបស់ពុទ្ធជនគឺអត់ទៀងទាត់ទេដូចជាបោះឈើទៅលើអាកាសអញ្ចឹងមិនដឹងថាចុងធ្លាក់មុនគាត់ធ្លាក់មុនទេប៉ុន្តែបើធ្លាក់ទៅក្នុងកំណើតប្រែតហ្នឹងក៏ប្រែតថ្នាក់ស្រាលដែរណាប្រែតថ្នាក់ស្រាលដែរហើយបើថាប្រែតថ្នាក់ស្រាលអញ្ចឹងទៅក៏អាចដើម្បីនឹងបានទទួលផលបុណ្យអំពីញាតិឧទ្ទិសទៅបានហើយបើថាក្នុងបច្ចុប្បន្នជីវិតបច្ចុប្បន្នហ្នឹងគឺមិនព្រឹត្តនៅអំពើល្អសោះអាក្រក់សោះបើធ្លាក់ផ្លោតទៅកើតជាប្រែតហ្នឹងក៏มันអាចថាទៅកើតជាប្រែតថ្នាក់ឆ្ងាយអំពីជ្រៅអញ្ចឹងទៅมันអាចដើម្បីទទួលផលបុណ្យអំពីញាតិបានទេអញ្ចឹងគឺមានតែវិធីហ្នឹងទេព្រោះជីវិតពុទ្ធជនគឺអត់ទៀងទាត់ដើម្បីការពារមានតែធ្វើបុណ្យឲ្យច្រើនណារក្សាសិលឲ្យច្រើនស្ដាប់ព្រះធម៌ឲ្យច្រើនលះបង់នៅការសប្បាយអរនៅក្នុងកាមគុណហ្នឹងគឺឲ្យថយចុះនៅតែតិចតួចទៅបើប្រៀបធៀបជាមួយនឹងជីវិតហ្នឹងគឺមានតិចតួចណាអញ្ចឹងខ្ញុំកណាសូមចូលរួមប៉ុណ្ណឹងទៅញាតិយើងនៅលោកនេះអាចជួយអីខ្លះដល់ប្រែតណាញាតិយើងនៅលោកនេះគឺមានតែបើថាទៅការជាប្រែតហ្នឹងមានតែធ្វើបុណ្យឧទ្ទិសដល់ឲ្យទេកណាបើក្រៅអំពីធ្វើបុណ្យកុសលថ្នាក់ទានហ្នឹងគឺมันអាចដើម្បីធ្វើកិច្ចណាកិច្ចការងារណាដតីដើម្បីជួយប្រែតហ្នឹងគឺបានតែយកទ្រព្យសម្បត្តិនៅក្នុងលោកនេះដូចជាវិមាននៃការប្រែជាងស្រាតអត្រាកាលណាប៉ុន្តែអ្នកឈ្មោះប្រទេសឈ្មោះសំពើហ្នឹងគឺទៅឃើញយ៉ាងប្រែតហ្នឹងអត្រាកាលឃើញអាណិតអសូរជាងទៅក៏ហិចសម្ពត់ឲ្យដើម្បីឲ្យអ្នកនេះស្រៀងដល់អ្នកហ្នឹងក៏ស្រៀងដល់អត់បានគ្រាន់តែបាក់សម្ពត់ហ្នឹងគឺក្រៅក្រហាយពេញខ្លួនហើយអ្នកដែលនាយសម្ពូននេះគឺចង់សួរថាហេតុដូចម្តេចបានខ្ញុំទៅអាចឲ្យអ្នកបានទៅអ្នកប្រាប់ថាបើចង់ឲ្យសម្ពត់ដល់ខ្ញុំត្រូវតែយកសម្ពត់ហ្នឹងយកទៅប្រគេនចំពោះព្រះសម្មាសម្ពុទ្ធទៅជូនសម្ពត់ហ្នឹងគឺដល់ប្រែតហើយប្រែតហ្នឹងគឺជូនសម្ពត់មកដល់ឧបាសកហ្នឹងឧបាសកហ្នឹងគឺយកសម្ពត់ដែលប្រែតហ្នឹងជូនមកថាជួយទៅវត្តចេតពុនប្រគេនដល់ព្រះសម្មាសម្ពុទ្ធមានភិក្ខុសង្ឃហើយជាដើមជាប្រធានហ្នឹងភិក្ខុសង្ឃជាប្រធានមានព្រះសម្មាសម្ពុទ្ធហ្នឹងប្រែតហ្នឹងគឺផ្ញើទានហ្នឹងមកប្រគេនដល់ព្រះសម្មាសម្ពុទ្ធជាងទៅដល់ឧបាសកហ្នឹងគ្រាន់តែយកសម្ពត់ហ្នឹងមកប្រគេនដល់ព្រះសម្មាសម្ពុទ្ធរួចប្រែតនេះគឺបានរួចផុតត្រេកអរពឹករួចផុតអំពីកំណត់ប្រែតបានគឺមានតែវិធីមួយហ្នឹងដែលជួយប្រែតដែលទៅកាន់ប្រាក់លោកខាងមុខបានគឺធ្វើទានគណៈធ្វើទានជីវរៈទានក៏ដោយបណ្ឌបាតទានក៏ដោយភេសជ្ជៈទានក៏ដោយសេនាសនៈទានក៏ដោយក៏អាចប្រែតនេះគឺអាចអនុមោទនារួចផុតអំពីកំណត់ប្រែតបានមានតែវិធីមួយហ្នឹងគណៈសូមគេឥឡូវនេះយើងនៅសល់5នាទីប៉ុន្តែខ្ញុំណាលើលោកម្ចាស់អធិប្បាយមកមានតែការធ្វើបន់នៅទិសទានទៅទើបអាចទៅដល់បានចុះសង្គមខ្មែរយើងជាពិសេសក្នុងពេលរដូវបិណ្ឌនេះយើងបោះបាយបិណ្ឌនេះតើដែលជឿមកយើងនាំគ្នានិយមថាអូទៅបោះបាយបិណ្ឌឲ្យប្រែតឬក៏ទៅអីយ៉ាងហ្នឹងតើការបោះបាយបិណ្ឌហ្នឹងវាអាចជួយបានដល់ប្រែតនឹងពិតប្រាកដមែនឬក៏ការបោះបាយបិណ្ឌហ្នឹងជាប្រភេទដូចម្ដេចទៅវិញកណាលោកម្ចាស់អាចមានអ្វីណែនាំអំពីរឿងបាយបិណ្ឌហ្នឹងទេគណៈគឺចំពោះបោះបាយបិណ្ឌនៅក្នុងវត្តនេះគឺជាទុកមួយដែលញាតិញោមពុទ្ធបរិស័ទមិនបានសិក្សាទៅក៏ជាទុកមួយដ៏ធ្ងន់មិនបានសិក្សាណាព្រោះកន្លែងណាដែលមានបុណ្យកន្លែងហ្នឹងក៏ត្រូវតែមានបាបដែលព្រះសមេធិរបស់ហ្នឹងគឺបានពិចារណានៅធម៌ក្នុងលោកមាន2យ៉ាងកន្លែងណាមានសុខកន្លែងហ្នឹងក៏មានទុកស្មើនឹងសុខនឹងដែរឃ
កន្លែងណាដែលមានបុណ្យប៉ុណ្ណាកន្លែងនេះក៏មានបាបប៉ុណ្ណឹងដែរក៏ធ្វើខុសក៏ធ្វើផ្ទុយអំពីហ្នឹងក៏មានបានបាបវិញណាបានបាបច្រើនវិញមិនមែនបានបាបតិចទេបានបាបច្រើនវិញធ្វើខុសហ្នឹងអញ្ចឹងគឺការបោះបាយបិណ្ឌហ្នឹងគឺនៅក្នុងមុខរិជាណានៅក្នុងមុខរិជាថេរៈណាថេរៈប្រទានហ្នឹងគឺមុខរិជាហ្នឹងគឺបានន័យថាប្រមុខរិជាថេរៈហ្នឹងលោកកើតក្នុងត្រកូលកษัតជាព្រះរាជាប៉ុន្តែពីជាតិមុនលោកមកវត្តអារាមនេះលោកកើតជាអ្នកក្រមកវត្តអារាមធ្វើសេនាសនៈសង្ឃធ្វើសេនាសនៈសង្ឃឲ្យប្រឡាក់ណាលោកគ្រាន់តែយកនៅភ្លើងដាំបាយហ្នឹងទៅអាភ្លើងឆេះយូរទៅកើតជាលំអងកើតជាផ្សែងអញ្ចឹងទៅខ្មៅសេនាសនៈសង្ឃផងហើយកន្លែងដែលដាំបាយគាត់ដាំបាយវិជាតិមុនហ្នឹងធ្វើឲ្យសេនាសនៈផ្ទៃដីរបស់សេនាសនៈហ្នឹងគឺប្រឡាក់ពណ៌ខ្មៅផងប្រធេរៈនេះគឺបានសម្ដែងថាក្រោយអំពីធ្វើបាបកម្មនេះធ្លាក់ទៅក្នុងនរករាប់ពាន់ឆ្នាំរួចពីនរកមកកើតក្នុងកំណើតប្រែតផ្សេងរួចពីប្រែតមកបានកើតមកក្នុងកំណើតមុខរិជាថេរៈនេះមុខព្រះមុខរិជាថេរៈនេះបានកើតក្នុងកំណើតជាព្រះរាជានឹងហើយក៏ដោយប៉ុន្តែមិនមានសេចក្តីសុខនៅក្នុងទ្រព្យសម្បត្តិព្រះរាជាហ្នឹងទេកើតនៅរោគខ្លងចនិចកើតនៅរោគក្នុងគឺឯករបស់ខ្លួនបាចនិចលោកប្រាប់ថាព្រោះបាបកម្មអីហើយមិនមែនតែមួយជាតិហ្នឹងណាកើតមកជាមនុស្សហ្នឹងគឺកើតជារោគខ្លងហ្នឹងគឺ500ជាតិនៅក្នុងប្រធេរៈលោកប្រាប់ថាកើតជាមនុស្សខ្លងហ្នឹងគឺ500ជាតិហ្នឹងហើយសូម្បីតែជាតិចុងក្រោយជាមុខរាជាថេរៈហ្នឹងហើយក៏ដោយបានសម្រេចទៅជាព្រះអរហន្តហ្នឹងហើយក៏ដោយក៏មានរោគខ្លងហ្នឹងគឺជាប់តាមខ្លួនអញ្ចឹងគឺការក្នុងព្រះរាជាក្នុងត្រកូលព្រះរាជាអត់បានទទួលសេចក្តីសុខក្នុងទ្រព្យសម្បត្តិណារវល់តែការរោគខ្លងអេលមោះជានិច្ចកាលអញ្ចឹងទៅបានឈ្មោះថាមុខរាជាព្រះរាជាដែលផុតអំពីសេចក្តីសុខក្នុងសម្បត្តិព្រះរាជាមិនបានទទួលសេចក្តីសុខក្នុងសម្បត្តិព្រះរាជាព្រោះអីព្រោះធ្វើនៅសេនាសនៈសង្ឃឲ្យប្រឡាក់ពីជាតិមុនណាពីជាតិមុនឃើញទេឲ្យពីជាតិមុនគឺឲ្យប្រឡាក់ដូច្នោះញាតិញោមមកវត្តបោះបាយមុនហ្នឹងគឺជាទោសមួយធ្ងន់ដែរបោះទៅធ្វើឲ្យសេនាសនៈសង្ឃប្រឡាក់ឲ្យប្រវហាននេះគឺប្រឡាក់អញ្ចឹងទៅក៏អាចទៅកើតជាកំណើតនរកកំណើតប្រែតហើយរួចផុតអំពីកំណើតនេះមកបានកើតជាមនុស្សក៏អាចខ្លាយទៅជាមនុស្សខ្លងស្រែងតាមខ្លួនប្រាណរហូតដែររហូតដល់ជាតិចុងក្រោយមុខរាជថេរៈនេះគឺនៅតែទទួលនូវសេចក្តីទុក្ខលំបាកសូម្បីតែបានសម្រេចទៅជាព្រះអរហន្តនឹងហើយក៏ដោយណាដូច្នោះគឺមកវត្តនេះកន្លែងនេះគឺមានបុណ្យប៉ុន្តែបើយើងអត់សិក្សាឲ្យច្បាស់ទេខ្លាយទៅជាទទួលនៅបាបប្រធ្ងន់អំពីវត្តនឹងវិញក៏មានដូច្នោះគឺសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះគឺសិក្សាឲ្យបានច្បាស់កុំធ្វើតែតាមប្រពៃណីបណ្ដាហេតុផលប្រយោជន៍នៃការធ្វើនេះគឺមិនពិចារណាដល់ផលប្រយោជន៍ធ្វើទៅតាមគេអញ្ចឹងទៅគេថាបុណ្យក៏ធ្វើទៅមិនដឹងថាបុណ្យនឹងមិនមិនដូចជាគេប្រមូលទៅវត្តអញ្ចឹងមើលលខោនអញ្ចឹងទៅបានបុណ្យណាអញ្ចឹងគឺបានបុណ្យទេអត់បានបុណ្យទេជឿតាមគេដោយខ្វះការពិចារណាអញ្ចឹងទៅគឺអាចបានទទួលនៅទុកនៅធ្ងន់នៅក្នុងវត្តទៅវិញដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះគួរពិចារណាបោះបាយបុណ្យនេះគឺជាមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេកណាអញ្ចឹងគឺខ្ញុំណាសូមមិនអាចដល់ប្រាជ្ញាទេកណាសូមប្រកេនគោរពសាមចន្ទិតាទៅណាកណាអរគុណច្រើនលោកម្ចាស់ចំពោះការឆ្លើយនៅសំណួរផ្សេងសំណួរនេះញោមមានញោមថលនិងស្រីមុំនឹងបានសាកសួរដែរតែការបោះបាយបិណ្ឌនឹងទៅដល់ប្រែឬក៏អត់អញ្ចឹងដោយដែលកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ការអត្ថាធិប្បាយរបស់លោកម្ចាស់គម្ពីរវិចារណមហាវិញសុវឿងនៅគង់នៅវត្តទឹកផុសនៃស្រុកស្វាយតងខេត្តដែនដីនៃកម្ពុជាក្រោមបានអត្ថាធិប្បាយតកតងទៅនឹងប្រភេទនៃប្រែតកតងនឹងហេតុនាំឲ្យកើតប្រែតកតងនឹងបច្ច័យដែលធ្វើឲ្យកើតទៅជាប្រែតហើយរងទុក្ខលំបាកវេទនានិងវិធីដែលកុំឲ្យទៅកើតជាសត្វប្រែតនោះទៅកើតជាប្រែតនោះកំណើតប្រែតនោះបានអត្ថាធិប្បាយបានយ៉ាងក្បោះក្បាយហើយតកតងនឹងបាយបិណ្ឌនេះលោកម្ចាស់បានបកស្រាយមិញហើយថាវាអត់បានកើតជាប្រយោជន៍ពិតប្រាកដដល់ធំធេងដល់ប្រែតនោះទេណាប៉ុន្តែការធ្វើដោយប្រពៃណីទំនៀមទម្លាប់របស់យើងនៅក្នុងនិយមន័យផ្សេងទៀតនឹងយើងក៏ធ្លាប់បានស្ដាប់ជារឿយៗហើយ
โดยลมចាស់បានអត្ថាធិប្បាយបាញ់មិញអញ្ចឹងថាហេតុណាដែលធ្វើឲ្យផ្ទុយហេតុនោះរមែងនាំមកនៅអកុសលនៅបាបដូចជាលំចាស់បានលើកឡើងអំពីសេចក្តីសម័យទាំងជាង10ប្រការរបស់មហាសមេតការត្រេះរិះរបស់មហាបរោះហ្នឹងបានលើកឡើងហើយថាកន្លែងដែលមានសុខកន្លែងនោះក៏មានទុក្ខដែរស្មើគ្នាណានេះគឺមានសេចក្តីទុក្ខនិងសេចក្តីសុខហ្នឹងស្មើគ្នាដូច្នេះការប្រព្រឹត្តត្រឹមត្រូវទៅនាំឲ្យទៅជាប្រយោជន៍ជាបុណ្យដ៏ធំធេងប៉ុន្តែការធ្វើឲ្យខុសឆ្គងទៅរមែងនាំមកនៅអកុសលនាំមកនៅបាបដ៏ធំដ៏ធេងខ្ញុំណាសូមអរគុណច្រើនចំពោះលោកម្ចាស់ដែលបានចំណាយពេលវេលា1ម៉ោង10នាទីចូលរួមក្នុងកម្មវិធីពុទ្ធសមាគមតែក្នុងថ្ងៃដាក់បិណ្ឌកាន់បិណ្ឌនេះជាពិសេសគឺកម្មវិធីជុំបិណ្ឌនេះសូមប្រគេនពរលោកម្ចាស់មានសុខភាពនិងគង់នៅជាសុខក្នុងភ្នោះឱកាសជាងវែងនឹងធ្វើនៅទីបំផុតនៃសេចក្តីទុកបានកណាសូមអរគុណច្រើនកណានៅក្នុងឱកាសពេលនេះកម្មវិធីរបស់ខ្ញុំកណាតកតងទៅនឹងរបៀបវិរៈប្រធានបទគឺប្រែតហើយនឹងការបោះបាយបិណ្ឌនេះប៉ុណ្ណេះក៏បានដល់ទីបញ្ចប់ហើយកម្មវិធីជាបន្តបន្ទាប់នេះនឹងមានការផ្សាយជាភាសាអង់គ្លេសដោយប្រគុណចាស់លោកម្ចាស់ថេតគុណលកៃសុភាសម្របសម្រួលជាមួយនឹងលោកម្ចាស់មនីពតោសុខធាវីគណៈហើយនឹងលោកគ្រូបណ្ឌិតយ៉នសញ្ជាតិគណៈសូមអធិស្ឋានផងដែរដោយលោកគ្រូបណ្ឌិតយ៉នសញ្ជាតិមាន appointment ជាមួយមានការណាត់ជួបជាមួយនឹងពេទ្យភ្លាមដោយម្សិលមិញក៏លោកបានឆាតមកថាมันអាចចូលរួមបាននៅក្នុងថ្ងៃនេះទេដូច្នេះកម្មវិធីថ្ងៃនេះមានតែលោកម្ចាស់មនីពតោសុខធាវីគង់នៅវត្តខេមរៈពោធិរាមនៅទីក្រុងស៊ីអារ៉ុលនៃរដ្ឋធានីរដ្ឋ Washington State គណៈនឹងនិមន្តចូលរួមដើម្បីជាធម្មវាគ្មិនបកស្រាយនៅក្នុងកម្មវិធីរបៀបវិរៈរបស់យើងតាក់ទងទៅនឹងប្រវត្តិជុំបិណ្ឌគណៈដល់ទៀតប្រវត្តិជុំបិណ្ឌហើយនឹងការកាន់បិណ្ឌជាភាសាអង់គ្លេសដែលមានលោកម្ចាស់ថេតគុណោកៃសុភានៅវត្តសាគរបុរីនៃទីក្រុងឡុងបិចនៃរដ្ឋ California នឹងធ្វើការសម្របសម្រួលក៏ប៉ុន្តែដូចជាមិនទាន់ឃើញគណៈមិនទាន់ឃើញអ្នកសម្របសម្រួលចូលមកទេគុណចាស់ព្រះអង្គកៃសុភាមិនទាន់បានចូលមកក្នុងប្រព័ន្ធ Zoom យើងនៅឡើយទេដោយថ្ងៃនេះប្រហែលជាមានការរវល់ច្រើនព្រោះវត្តនៅទីក្រុងឡុងបិចញាតិញោមពុទ្ធបរិស័ទច្រើនចិត្តវត្តហើយក៏ពុទ្ធបរិស័ទអញ្ជើញទៅវត្តជារៀងរាល់ថ្ងៃជាពិសេសគឺពេលព្រឹកទៅបាំងស្គូលគឺផលបុណ្យកុសលធ្វើកម្មវិធីផ្សេងធ្វើឲ្យលោកមានការរវល់ច្រើនចូលមិនទាន់បានប៉ុន្តែលោកម្ចាស់សុខធីវីក៏មានរវល់ច្រើនដែរនៅខាងស៊ីអារ៉ុលនោះគណៈសូមនិមន្តបង្ហាញប្រភពតែម្ដងទៀតលោកម្ចាស់មនីពតោសុខធីវីនិមន្តបង្ហាញប្រភពតែម្ដងកម្មវិធីនីតិរបស់យើងក៏ដល់ហើយខ្ញុំគណៈនឹងនៅកំដរបន្តិចតម្រាំតែលោកម្ចាស់កៃសុភាបាននិមន្តចូលមក Now, first of all, I would like to pay my deep respect to the Triple Gems and to the most all Venerable Mahasangha, especially our President, Venerable Atimuni Mangsang, the President of the Cambodian Buddhist Monk Society in USA and the of Saram, located in Hampton of Minnesota. So today it is a special day, auspicious time that we have a broadcast the live for our Kanban and Chumban program, especially referring to our special occasion yearly that we celebrate Chumban. It is to collect all the people, the Buddhist people, especially Cambodian people, traditionally accordingly, that we will celebrate the ancestor ceremony. It is we celebrate this ceremony in order to dedicate our merit and our gratitude to what our departed people, departed relative that who passed away, and we are remember as well as not remembers to those people, but they still in our mind. And then our tradition bring all the Buddhist people gather in the temple or in such a place and do band. It means to offering the food
to the monk and the virtuous people and dedicate this merit to our departed relative. So now we come to our English session that will be moderated by Venerable Kai Supir from Sakoburai Temple, Long Beach, California, and our distinguished speaker, the most venerable Dr. Yon Sing Yet, that he has apologized that he has an doctor appointment for today, and he is not able to come to join our talk today. But Venerable Muniputta Soktivi from Kemra Bodhiram, Series Seattle of Washington State will come to be our distinguished speaker today. So I now also pay respect and to the most venerable Soktivi. So may you please come and show up and take a mic to present your presentation here, and then say something. Welcome to our speaker in this program. And how are you, and how is your Chumban program to your temple? Yeah, please. Thank you, Pante. Thank you so much for this opportunity for me to be able to join this morning program amid a very busy schedule for every Khmer temple around USA as well as in the world, that we are so busy been celebrating Bon Chumban, which is a Khmer traditional festival. So first of all, I would like to pay my high respect to the Buddha, the Dhamma, and the Sangha. Again, my great respect to Venerable Maha Sangha, and my deep respect to Most Venerable Athi Mani Mangsang, Abbot of Wat Mani Sataram, also the president of the Cambodian Buddhist monks in USA. And my high respect to all venerable monks who are presenting in this live show right now, and greeting Dhamma friends, Cambodian lay people around the world who happen to watch this live show, as well as those who are not Khmer, but also joining and celebrating Bon Chumban, which is Khmer traditional festival. So as the general view and the situation at Wat Kemra Bodhiram, Sierra Washington State here, as you have already aware that we've been so busy for this 13 days ago, and today is the day 14 of Wen Ben. So normally we will be finished by day 15, but because in USA people are very busy with work, so we extended until 19 and 20, which is Saturday and Sunday, the weekend. So we will end up finally for Bon Chumban in our temple on 20th. So thank you. Happy Bon Chumban. Thank you very much, Venerable, about your general view on our program. So as you mentioned that we will celebrate our Chumban until the September 20, 2020, and especially in USA. So our program today will discuss about the historical record about Chumban in Cambodian tradition. But before to the historical record, so I want to ask the question, or I need your explanation about the literature, the word Chumban and Kanban. So it is it sounds like 100% or totally Cambodian word. So how we express and how we explain to the non-Khmer speaker what does Chumban and Kanban mean according to your research? Thank you, Pante, for the question. So as we know that the title of this festival is called in Khmer Bon Chumban,
there are 3 words or 3 terms in here. Bon and Pchum are the Khmer words, and Ban is originated from the Pali term. Bon in Khmer refers to ceremony, celebration, or festival, whereas Pchum means collection or gathering. And Ban or Banda, Pali is Pinda, and in Khmer we call Ban. This is originally a Pali term, which means the rice ball or ball of rice. And again, we also sometimes use the word Kan Ban to refer to the Wen Ban. Again, we have another term, Wen Ban or Kan Ban, because Bon Chum Ban is usually celebrated for 15 days. So from the day 1 of the wedding day of Petrobot to the 15th day to the 14th day of to the 14th wedding day of Petrobot, people taking turn to support the monk for each turn to make sure that the monks get enough food and materials to partake each day, so that people agree upon one another to take turn coming to support the monk. Because as we know that not everyone will come to the monastery every day. That way people have to make sure that each day of Wen Ban has a main supporter to support the monks with meal and any requisite needed. And that is why we have this Wen Ban, whereas the final day, we call it as a Pchum Ban, as a gathering, a collection of food, like a Khmer potluck, where we normally bring Khmer traditional food, Khmer traditional dessert like Nom Bon Som, Nom Kom, Nom Chiel. You know, we have a lot of Khmer traditional dessert, cake, and food, and also people usually wear Khmer traditional outfit and costume to the temple during this Pchum Ban. So at the very last day, because mostly the temple will be very crowded by people from all directions. Sometimes people have not chance to come to the temple during the day 1 to day 14, but at the very final day, they must commit to come to the temple. Otherwise, it will be ended, and so they got no chance to perform meritorious deed for themselves as well as for dedicating to the departed one. Thank you. Thank you very much, Venerable Sir. So as you mentioned about the Bon Chum Ban, it is the collection, the collection word to be the ceremony that dedicated to departed people, that especially we going to the temple and offer the food to the monk, because the people cannot get people cannot go to the temple every day, but so they set the time for them for those people who want to come by time, so all 15 days. So this 15 day, so can you explain, can you tell us only in the September, or it take any other date rather than September? And it is yearly, or it is every year, or just only this year, or have the limited time or specific time? So can you tell us about it? Yeah, I just got a little bit interruption of your internet, but I think I could get the meaning of the question. It concerns with like the date of celebration, right? Yes. Am I right? Okay, so Chum Ban, normally it is observed or celebrated in the 10 months of the lunar calendar, because in Buddhism we use a lunar calendar, not the solar calendar. So the lunar calendar is in the 10 months. We call in Pali Padda Padda, Padda Padda or Petrobot months. Which is from the first wedding day, the first wedding day to 15th wedding day of Petrobot, probably around
September to October in solar calendar. Okay, thank you. About the times, we do not know exactly when the Chumban or Dakban start from, or beginning, or stem from. So who set up, or who is the first person who bring up this ceremony, and it spread over the all through the Khmer tradition. So can you tell us the what, when, and who is the man who set up and who bring this ceremony and bring to our tradition today? Thank you. First of all, we have to actually understand about the Bon Chumban first, that it is actually purely a Khmer traditional festival, but again, it is also interconnectedly integrated with Buddhism, very closely related with Buddhism, because of our ancestors, Khmer ancestors in the past. They practice Buddhism very dear and very near. So that is why this Khmer traditional festival have been combined with some Buddhist rites and ritual in order to make merit out of this traditional festival. So according to what like most venerable San Pierre already mentioned about the history in Khmer language, so I just translated from his research. He said that this Bon Chumban have been found that it has been celebrated very unlikely, very similarly like today, since the period of Angkor period date back to 11th or 12th century. So we can see that even the king and people in those times also celebrated this very similar festival, but in those times probably it was meant to honor the ancestors who have devoted and dedicated themselves to serve the country and religion. And of course, as we aware that back in the 11th or 12th century, Cambodia was practicing not only Buddhism but also Brahmanism. There might have been some mixture of the culture, rites and ritual from Brahmanist tradition, a little bit of that and a little bit of Buddhism combined together. But later onward, we can also see in the reign of the King Ang Duong, we can see that this Bon Chumban have been specifically celebrated for 15 days. And because Bat Ang Duong or King Ang Duong was the very prominent Buddhist supporter, and he was very well versed in Buddhism. Even himself was a professor who taught the monk the Tipitaka, the Patraibeda, and the Pali canonical text and some Buddhist text. So he was very supportive to Buddhism. That is why he always led people to celebrate Bon Chumban. One thing is to support the monk in the rainy retreat, 3-month rainy retreat, Vasa, because of the need, because of the difficulty during rainy season. The monk could not go out in search of food, collecting alms from one village to another due to the muddy road. Sometimes there might be the flood coming over. So that is why, understanding this difficulty, people gathering to the temple and taking turn to support the monks with the 4 requisites during this 3-month rains retreat of the Buddhist monk. That is why we can see this is a very good tradition, that this festival was meant not only to honor our ancestors or those who have gratitude towards us, like our parents, our grandparents, but at the same time we are also able to support the monk in order to
maintain Buddhism, to promote Buddhism, to promote culture, and for the sake of happiness for ourselves and for those who passed away as well. Thank you. Thank you very much, Venerable Sir. Recall to the 11th and 12th centuries, we may have not specific Theravada Buddhism that we practice today. That was many religions, right? Like Buddhism, referring to the Tantrayana Buddhism. The Tantra Buddhism take influence from Javatipa or Sumatra, and also have a Brahmanism, Hinduism, and the rite and rituals of the Cambodian traditional pure Cambodian religion also at that time. But you refer to the reign of the King Ong Duong in 1884, that the King Ong Duong has established the country Cambodia. And he also established the Pyomban ceremony. So can you tell us what is the main purpose? What was the main purpose that King Ong Duong established that Pyomban ceremony? That you said, I catch your word, because of in rainy season the monk cannot go out for almsgiving, for binabata, something. But what the other main purpose, rather than rainy season that the monk cannot go out for food? And it is more traditionally that you can tell us more about what is the main purpose of the King Ong Duong to celebrate this Pyomban ceremony. I guess it's about, because the monks supposed to remain in the monastery, in the compound of Wat or monastery, for the whole 3 months, and they are committed to practice seriously, like meditation, or undertake some serious religious practices, and some are committed to study very seriously during these 3 months. So I believe because of the King Ong Duong was very well-learned person, was very like Buddhist scholar, so he would encourage the monk to just admit themselves to study seriously and practice seriously by this 3-month rain retreat, so that if not just for the difficulty going out for alms during the rainy season, it would be about the serious practices that the monk have to do during this 3-month rain retreat. That's all I know. Thank you, Venerable Sir. I have a more question about that, but now let's keep it behind. So about the times of the King Ong Duong and the present situation. So can you compare, or can you find the critical view or analytical view regarding to the time in Ong Duong period? We are not seeing direct by our eyes, but we know by the historical record. But now the present situation in our Cambodia and in the country that Cambodian people are living, so they celebrate Pyomban ceremony. So what is the main purpose, and what is the difference, or what is the similarities between Pyomban in the past and the Pyomban today? Yeah, it's actually a very hard question to answer, since we are all were not born in that time, so we don't happen to witness that by our fleshly eye. But I could just probably mention like how is it look like for the Pyomban nowadays. As people come, I believe it's not very different, because we have been celebrating according to our Khmer traditional texts, like Tumdiem Tumlop Khmer. We also have the stories and the text mention of how Bon Pyomban celebrated in the past,
correlated with how we celebrate it today. So I believe it's not very different. So let me just mention some of the activity in the present day. We see that for this 14 or 15 days of Bon Chumban, in the evening, people coming to the monastery nearby their village or maybe in different provinces in order to gathering together, doing some chanting, parita recitation, and then they invite the monk to the blessing chanting, what we call Preparat or Sotmun. After that, observing, asking for 5 moral precepts. After having observed the 5 precepts, and then they also invite the monk for the Dhamma talk. And the Dhamma talk mostly focuses specifically on the Mangala Sutta, the way of progress and blessings, and also again Parapava Sutta, which mention about the causes of downfall or the decline of one's life when one practices on the wrong way. And after that, most of the temple, they will finish by the chanting of Parapava Sot. And this Parapava Sot is very meaningful, it's very useful for people to take into consideration and practice by avoiding not to follow those 12 factors which lead one to downfall and ruin of life. And so we can see that this tradition happens, people still celebrating this in the evening. And in the morning, especially in Cambodia, people going to the temple in the early morning, like 4 o'clock or 5 o'clock, they go and listen to the monk chanting of, the 7 texts of Abhidhamma, Sattappakarana Abhidhamma, and then followed by Parapava Sutta as well. But in USA here, especially in my temple, we do the chanting of Parapava Sutta in the evening, because in the early morning, no people are coming in that very early morning in USA. But in Cambodia, people, they get up in the early morning and bringing some donation, bringing, buy batabo or num and som or any Khmer traditional food and dessert to the temple. And then they listen to the monks, observing precept, listening to chanting. Some people, they do the, they do the throwing rice ball or bai ban. But as we aware that now people learn more about the way, they started to be more educated. They understand what should be done and what should be abandoned. So lately we can see our tradition also moving forward to, with good education, that people try to understand what is useful and what is not, so that they practice what is good in order to keep this good tradition alive. And so we see this Chumban festival is very closely tied with Buddhism, because it is celebrated in the temple, in Wat, and in the Wat and in the monasteries, everywhere in Cambodia, wherever in the world where there is a Khmer people. So this Bon Chumban is usually observed at the temple. Thank you. Thank you very much, Venerable Sir. You mentioned about Venerable Sampirit speech in the beginning of this program. So can I go to Venerable Sampirit a little bit, because he's here watching us. So ខ្ញុំកណាសូមអរគុណសូមថ្លែងគុំលោកគ្រូសាន់ភិរិទ្ធម្ដងទៀតឃើញនៅនេះខ្ញុំណាសូមនិមន្តលោកម្ចាស់បន្តិចចង់សាកសួរបន្តិចតើលោកម្ចាស់នៅនឹងទេទៀតអ្នកគ្រូសាន់ភិរិទ្ធឃើញនៅហ្នឹងហើយកណាថ្លែងគុំកណានៅនេះកណាអរគុណច្រើនខ្ញុំណាឈានមកកម្មវិធីនឹងបន្តិចតកតងនឹងប្រវត្តិនៃជុំបិណ្ឌនេះដែលលោកម្ចាស់សុខធីវីបានលើកឡើងអំពីប្រវត្តិដែលលោកម្ចាស់បាន
រៀបរាប់អំពីភ្ជុំបិណ្ឌហ្នឹងមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយគឺតាំងពីសម័យអង្គរមកហើយជាពិសេសគឺនៅក្នុងសម័យព្រះបាទអង្គឌួងដែលបានលើកឡើងថាការធ្វើភ្ជុំពិធីបិណ្ឌនេះគឺភាគច្រើនតាក់ទងទៅនឹងការប្រគេនចង្ហាន់ដល់ព្រះសង្ឃការដាក់វេនជួយទំនុកបំរុងព្រះសង្ឃដោយព្រះបាទអង្គឌួងជាអ្នកជឿមុតមមក្នុងពុទ្ធសាសនាហើយជាអ្នកចេះដឹងក្នុងពុទ្ធសាសនាព្រះអង្គមិនចង់ឲ្យព្រះសង្ឃមានការលំបាកចង់ឲ្យព្រះសង្ឃបានការទំនុកបំរុងចង្ហាន់នឹងបានគ្រប់គ្រាន់ខ្ញុំកណាចង់សួរលោកម្ចាស់បន្ថែមបន្តិចថាក្រៅអំពីការទំគុតគង់ព្រះសង្ឃនឹងតើក្នុងការប្រពជុំសំទោសការប្រពជុំបិណ្ឌរបស់ព្រះបាទអង្គឌួងហ្នឹងមានអ្វីឲ្យពិសេសជាងការគ្រាន់តែប្រគេនចង្ហាន់ដល់ព្រះសង្ឃនិងការធ្វើបុណ្យប៉ុណ្ណឹងដែលឬទេមានអ្វីដែលពិសេសជាងនឹងដែរទេកណាសូមអរគុណនិមន្តជួយបំពេញកន្លែងនឹងបន្តិចកណាក្រាបថ្វាយបង្គំព្រះប្រធានព្រះអនុប្រធានព្រះបណ្ឌិតព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញោមញាតិនៅក្នុងរជ្ជកាលនៃពងសាវតាព្រះបាទអង្គឌួង1848ដល់1859នេះចំពោះកិច្ចប្រពក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះបានបញ្ជាក់ក្នុងពងសាវតាថាថ្ងៃ1រោចនឹងព្រះអង្គចេញត្រង់យាងកាន់បិណ្ឌនេះគឺដើម្បីទំនុកបំរុងដល់ព្រះសង្ឃពុទ្ធសាសនាដល់ថ្ងៃ14រោចគឺព្រះអង្គទ្រង់ពិធីប្រពគេហៅថាចេញថ្វាយព្រះបិដរចេញថ្វាយព្រះបិដរហ្នឹងគឺពិធីគោរពចំពោះបុព្វការីជនមានរហូតដល់សប្តាហ៍ថ្ងៃនៅក្នុងព្រះបរមរាជវាំងយើងនៅសប្តាហ៍ថ្ងៃក៏នៅតែធ្វើដែររីឯដល់ថ្ងៃ15រោចគឺថ្ងៃឆ្លងហ្នឹងគឺក្នុងរជ្ជកាលព្រះអង្គឌួងគឺប្រពទេសនាគាថាព័ន្ធពាក្យថាគាថាព័ន្ធហ្នឹងគឺគាថា1000គាថា1000ហ្នឹងគឺក្នុងរឿងព្រះវេស្សន្តរដូច្នេះទេសនាគាថាព័ន្ធគឺទេសវេស្សន្តរជាដកហើយដោយមានពាក្យពីព្រះឧបល័យព្រះមេល័យថែលោកបានឡើងទៅថ្វាយអង្គមចូលឡាមនីចេតិយទៅជួបព្រះសិអាមេត្រីនៅឯនោះជួបទៅព្រះសិអាមេត្រីក៏សួរសុខទុក្ខថាមនុស្សលោកយើងនឹងសុខសប្បាយជានាអីទេគេធ្វើបុណ្យទានទេព្រះមេល័យថែថាមនុស្សធ្វើបាបច្រើនជាងធ្វើបុណ្យហើយអ្នកដែលគេធ្វើបុណ្យមានតិចចុះអ្នកធ្វើបុណ្យនឹងប្រាថ្នាអីខ្លះគេប្រាថ្នារួចចាក់ទុកខ្លះចង់មានបានទ្រព្យសម្បត្តិខ្លះទៀតទៅប្រាថ្នាចង់ឲ្យទាន់ព្រះសិអាមេត្រីអញ្ចឹងព្រះសិអាមេត្រីពពោធិសត្វនឹងផ្ដាំថាបើចង់ឲ្យទាន់ព្រះសិអាមេត្រីហ្នឹងឲ្យនាំគ្នាខិតខំរៀបចំឲ្យមានកម្មវិធីទេសនាឬក៏និទានដំណាលពីប្រវត្តិពពោធិសត្វការសាងបារមីនឹងឲ្យបានញយទៅដើម្បីភ្ជាប់និស្ស័យជាមួយនឹងពុទ្ធនិងទាន់ព្រះសិអាមេត្រីហើយហេតុដូច្នេះហើយបានជាចាប់ពីពេលនោះមកកើតអាកម្មវិធីនឹងមួយទៀតគឺកម្មវិធីទេសនាមហាវេស្សន្តរជាដកដែលក្នុងព្រះបរមរាជវាំងគេហៅថាទេសនាគាថាព័ន្ធរីឯពិធីចេញថ្វាយព្រះបិដរហ្នឹងព្រះជាធ្វើចំពោះព្រះជារាជអត់មានធ្វើទេព្រះជាធ្វើអានឹងពិធីនឹងយ៉ាងណាយើងនឹងបានឃើញតាមទូរទស្សន៍តែងតែផ្សាយបន្តដែរដូច្នេះមិនមែនមានតែទំនុកបំរុងប្រសង់ទេគឺថាកតបកិច្ចរបស់កុលបុត្រកុលធីតាខ្មែរនឹងតែងតែនឹករលឹកដល់បុព្វការីជនមានមេដាបៃតាដែលបែកចែកឋានទៅហើយនឹងមានពិធីបំផុសការទេសនាការផ្សព្វផ្សាយជាដើមដើម្បីអប់រំដល់កុលបុត្រខ្មែរហើយបុណ្យភ្ជុំបិណ្ឌហ្នឹងវាជាលក្ខណៈអប់រំទ្រង់ទ្រាយកាន់តែធំឡើងមានគោលបំណងខ្លាំងគឺអប់រំមនុស្សនឹងតម្រងសូម្បីពាក្យនៅក្នុងការបោះបាយបិណ្ឌនៅក្នុងការសូត្រអីផ្សេងអប់រំដល់ច្រើននឹងឲ្យជំនាន់ព្រះអង្គឌួងអីហ្នឹងក៏មិនមានឮថាសូត្របារាសូត្រអីដែររីឯសូត្របារាហ្នឹងតែមានឆ្នាំ1949ទេព្រោះគ្រូឯកខ្ញុំលោកតែងបនចុះសីមារបស់វត្តលោកនៅឆ្នាំ1944ណា1944ហ្នឹងបាននាំគ្នាយកបារាពវៈសូត្រនឹងយកមករៀបចំសូត្រមកទល់សពថ្ងៃហ្នឹងគឺក្នុងនាមអប់រំដែរអញ្ចឹងខ្ញុំកណាគ្រាន់តែឆ្លើយថាក្នុងរជ្ជកាលព្រះអង្គឌួងហ្នឹងមិនមែនមានតែប្រសង់ទំនុកបំរុងប្រសង់ទេគឺលោកបានធ្វើបំពេញកាតព្វកិច្ចរបស់លោកទូនាទីជាកូនល្អជាព្រះរាជបុត្រដ៏ល្អអីនឹងទេសនាយ៉ាងណាណាកណាអរគុណកណាអរគុណច្រើនចំពោះចូលរួមរបស់លោកម្ចាស់ Venerable Soktivi can you translate his explanations to our audience today? Yeah, he mentioned very detailed, so I just give a very brief I catch up the very important point that during the reign of King Ang Duong, especially back in 1840
around 1840, 1850. So the king celebrated Bon Chumban not only just for supporting foreign visits to the monks who spent their 3-month reigns retreat in the compound of the temple monastery, but also to be able to remember and pay our gratitude in honor of the past ancestors who have dedicated their life for the sake of the country and Buddhism. So that's why we can see some of the good culture has been added during that Bon Chumban, like the Dhamma talk of the Buddhist monk concerning with the past story of the Buddha's life, the Jataka. So as he mentioned about the 1000 Jataka story, in Khmer we call Vesandor Chietdok. Desna Vesandor Chietdok normally observed at the very end of Vasa or after Vasa, according to some different temples. So it is a good tradition to educate people in order to be able to listen to the advice and the teaching of the Buddha himself from his previous life story, as well as to teach our younger generation to honor the ancestors who have devoted for the sake of the country and Buddhism. Thank you. Thank you very much for your translation, Venerable Sir. Continue with our Chumban program. So, according to your perspective, the Chumban ceremony perspective in our Cambodian tradition. So, can you summarize the very important very important key of our celebration? So, what main purpose? So now you mentioned about the supporting the monk, but we know that in Chumban ceremony we have recitations of Parabhava Sutra that mentioned by Venerable Sanpiret. It just later added in 1944 in such a ceremony that recite Parabhava Sutra about the downfall or ruins of the life of the living beings. But he mentioned also the 1000 Gatha, the 1000 verses in Vesandra Jataka, the 10th story of our Buddha. So all of these sutra and these courses, can you mention about the very important key of our Chumban? So what can bring our generation, especially the younger generation, to aware about the Chumban, what to do and what not to do? And yeah, I know that you also you discuss and you have such in a conversation already about that. But can you mention again how is important and what to do and what not to do in the Chumban day? Thank you, Bhante, Venerable Sir. I can make this in short as a summary, or maybe the moral lesson we can learn from Bon Chumban, what we can benefit from celebrating this festival. So it is important for those especially who do not understand Khmer. So this purpose is for all of you to understand. Probably there might not have been many Cambodian monks who happen to explain about this traditional festival. That is why people who were born abroad who do not speak Khmer, they did not get the idea, the educated idea from this Bon Chumban. So now I just would like to give some important points in relation to the moral lesson we can learn from Bon Chumban. One thing is about solidarity or unity among Khmer people. No matter where you stay in the world, no matter where you are born, if you are Khmer, we have this spirit of unity and solidarity. Whenever we hear Parabhava Sot or the monk chanting, or we see the celebration of Bon Chumban, it reminds us as a Khmer to come together in unity,
to uphold our culture and tradition, to promote it, to disseminate it to the world, because it has very good education, moral lesson in it, and we have very good tradition from our ancestors. So we must keep this culture alive in the resemble of solidarity. Second thing, it's about the art of sharing. Sharing is caring. Why we say sharing? Because during Bon Pchumban, those who have more economic wealth or who are more wealthy, they could contribute some amount of money to support the maintenance of the temple for the sake of any construction, the road, the hospital, the well, or anything that might be needed in a community, in the village, in rural areas. So during this Bon Pchumban, it also brings the spirit of sharing to one another. As a living person, we can help each other by sharing what we have, not being stingy and mean to just keep the wealth for yourself. And also again, the art of sharing is not only for those who still alive, but for the sake of those who have passed away as well, like our ancestors, our grandparents of the generation who have passed away already. So what we can do by sharing is by bringing donation to offer to the virtuous people, the monks who dwell at the temple, at the wat. So with the merit being, with the donation being made through the virtuous people like the monks, the merit will produce, it can produce greater benefit. With that merit, we can dedicate and transfer to those who passed away. This is we call Dakina Dana or Dakina Nupatin in Khmer and Pali language. So this is very good tradition concerning with the art of sharing to those who still alive by contributing, helping, giving in service, rendering service to anything that needed, or might be the sharing to support the requisite for the monks, and then again sharing to those who passed away to honor your ancestors by remembering them, doing good deeds, and dedicate merit to them. Thirdly, the third point is about education. So I think this is the very important and salient feature of the idea of Bon Pchumban, because we usually heard the monks chanting Parapavasuta, and some temple the monks give a Dhamma talk concerning with the meaning of Parapavasuta, the causes which leads to downfall and ruin of one's life if one follow according to the 12 ways of downfall. So I just mentioned in short, there are 12 downfalls in that. The first one, those who hate the Dhamma. Secondly, those who like to associate with the fool. Number 3, those who are talkative, who are nonsense talker, those who are drowsy and indolent, those who have a short temper, and number 4, those who does not support their elderly parents when they can do so, those who cheat and tell lies with the recluses and brahmana. Number 6, those who have delicious food, enjoy alone, does not share with others. Number 7, those who are wealthy but look down upon one's kinsmen and relatives. Number 8, those who practice or enjoy the womanization, gambling, and alcoholism. Number 9, those who already have a wife but feel not contented with one's wife and then enjoy with the prostitutes. Number 10, those men who has already passed their youth but married to a young wife. Because of this jealousy, he cannot sleep. And number 11, those who place those people who are not worthy to be in that position, and that is also leading to downfall. Finally, number 12, those who have born in the royal lineage but wishes to
to get ground or to attain the unattainable kingship, and that is also the cause which lead to downfall and decline of one's life. So I just mentioned in short, due to the time, if one practice according to these 12 ways, one's life will be not successful and also will face a lot of problem for oneself and also cause a lot of trouble to society at large. In conformity with the Parapava Sutta, the cause of downfall, the Buddha had spoken about the 38 blessings called Mangala Sutta when a deity, a deva, asked the Buddha what is the cause, what is the way leading to one's progress and prosperity to get blessings. So the Buddha expounded 38 blessings, which in short, to support one's parent, take care of your father, your mother, your wife, your husband, your children, associating with the wise, not to associate with the fool, speaking the truth, conversation, the Dhamma accordingly, being patient, refraining from evil actions, so forth. Okay, so forth, the 38. So I just mentioned very briefly. If one avoid the 12 causes which mentioned in the Parapava Sutta and undertake practice the 38 blessing which is mentioned in Mangala Sutta, one's life will be progresses, will be prosperous, one's life will be happy and blessed. Thank you. Thank you very much, Venerable Sir. So I will come back to you, but now look like our Vice President of the CBMS look like raised the hand. So please, Venerable Master, so what you want to ask question or want to add something? The group participant. អរគុណច្រើនសូមនមស្ការព្រះមហាថេរហើយនឹងព្រះអនុថេរដោយសេចក្តីគោរពនិងសេចក្តីរាប់អានដោយខ្លីខ្ញុំណាលើពាក្យចចាមអារាមធ្លាប់លើគ្រូប្រវត្តិសាស្ត្រកាលនៅរៀនមាននិយាយក្នុងប្រវត្តិសាស្ត្រចម្បាំងរវាងខ្មែរនិងសៀមដោយគ្រូខ្លះគាត់ធ្លាប់និយាយថាមានតកតងនឹងរឿងកាន់បិណ្ឌនឹងរឿងប្របាទអង្គឌួងនឹងធ្វើឡើងយើងដឹងថាអ្វីវាមានពីមុនមកហើយប៉ុន្តែវាបាត់បង់ទៅប្របាទអង្គឌួងធ្វើនឹងដើម្បីរំលឹកដល់បុព្វបុរសនិងទាហានដែលបានបាត់បង់ជីវិតពលីកម្មដើម្បីប្រទេសជាតិកាលសម័យនោះហើយអត់មានញាតិមិត្តធ្វើបុណ្យឲ្យដោយស្លាប់ទាំងពូជអីកាលសង្គ្រាមធ្លាប់ឮគ្រូនិយាយអញ្ចឹងតែខ្ញុំណាចង់សួរព្រះអង្គសានភិរិទ្ធថាពាក្យចចាមអារាមទាំងអស់ហ្នឹងមានគាត់ធ្លាប់ដែលឮទេហើយមានឯកសារណាបញ្ជាក់តែឬទេពាក្យទាំងអស់ហ្នឹងណាសូមអរគុណសូមអង្គសានភិរិទ្ធនិមន្តណាកណាសូមថ្វាយបង្គំពាក្យចចាមអារាមហ្នឹងគឺជាពាក្យចចាមអារាមមែនហើយវាពិតជាមានអញ្ចឹងមែនពីព្រោះតាំងពីសម័យអង្គរមកគឺបរិជាធ្វើបុណ្យហ្នឹងតែងតែឧទ្ទិសដល់ញាតិវង្សានុវង្សព្រមទាំងបុព្វការីជនដែលហ៊ានតស៊ូបូជាពលីជីវិតដើម្បីបុព្វហេតុជូនជាតិជូនសាសនាឲ្យរស់រានមានជីវិតរហូតមកដល់សពថ្ងៃរហូតតំណតពូជពងមកដល់ព្រះជាវាំងយើងសពថ្ងៃហ្នឹងក៏គេធ្វើបុណ្យក៏គេតែងតែឧទ្ទិសដូចអញ្ចឹងដែរឧទ្ទិសដល់ព្រះញាតិវង្សានុវង្សព្រមទាំងបុព្វការីជនទាំងអស់ដែលហ៊ានតស៊ូបូជាពលីជីវិតដើម្បីថែរក្សាមរតកជាតិសាសនាវប្បធម៌ទឹកដីឲ្យទល់ដល់សពថ្ងៃហ្នឹងគឺទំនៀមនឹងដូចគ្នាអញ្ចឹងឯងតាំងពីជំនាន់ដើមមកទល់សពថ្ងៃហ្នឹងគឺពិតជាអញ្ចឹងហើយកណាផ្លែគុំណាអរគុណច្រើនណាសូមមកឆន្ទកិច្ចបន្តកិច្ចការតទៅទៀតចាស់ណាអរគុណច្រើនលោកគ្រូចំណាប្រកេនឯកសារមួយតាក់ទងនឹងរឿងលោកគ្រូសានភិរិទ្ធលើកឡើងហ្នឹងចំពោះការធ្វើបុណ្យដាក់បាយបិណ្ឌថ្វាយដល់តបទាហានអីជាដើមហ្នឹងមាននិយាយក្នុងពិធីប្រចាំ12ខែរបស់អ្នកស្រីដុកទ័រពេជ្រស្រស់បោះពុំឆ្នាំ1966គាត់បានលើកឡើងពីសិលាចារឹកនៅក្នុងសម័យក្នុងរាជរបស់ព្រះបាទយសោវរ្ម័នឆ្នាំ889ដល់ឆ្នាំ910បានបញ្ជាក់យ៉ាងច្បាស់ថាមានព្រះជាសម័យអង្គរហ្នឹងគឺធ្វើបុណ្យដាក់បាយបិណ្ឌបោះបាយបិណ្ឌហ្នឹងមានជារៀងរាល់ឆ្នាំដើម្បីឧទ្ទិសដល់បុព្វបុរសហើយនឹងទាហានកងទ័ពដែលធ្វើពលីកម្មដោយសារសង្គ្រាមកណាលោកគ្រូខ្ញុំណានឹងថៃប្រកេនសិភៅនឹងលោកគ្រូដល់ពេលក្រោយឥឡូវនេះខ្ញុំកណាបន្តនៅកម្មវិធីបន្តិចទៅទៀត
now Venerable Kaisupir, the moderator, also can join our program right now, and this is your program. So as you listen in our last talking about the Cambodian speaking between our master, the Vice President, and Venerable Sanpiret, talking about, can you just warm your machine and to to translate first about his question and answer to our audience, please. Venerable guys here, please. ជាបឋមសូមនមស្ការថ្វាយបង្គំចំពោះព្រះមហាថៃគណៈគុំចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរព Well, good. Nice to see everybody here, and while it's a little bit difficult for me to come in the middle of the conversation, which I didn't quite know about the beginning and the talk, but basically we are all talking about the ancient and the ancestors' Memorial Day. So basically the Cambodian tradition of accumulating the meritorious deed and dedicated to our ancestors who have passed away. Well, I think Venerable Soktevi did a very good job in translating this conversation to the audience who might be interested in this topic and willing to learn all the important means that we are all celebrating or performing in order to cultivate a meritorious deeds and share with our public. I think it is important for all of us as a Cambodian and beyond, or maybe who are related to the Cambodian ancestor, to learn about this topic and to think about it. How can we put those teachings into practice, and how can we contribute or observe this unique tradition that many other Buddhist countries, they don't really have this kind of celebration. Of course, they have their own ceremony for cultivating the meritorious deed and share with the ancestors, but for the Cambodian, we are very unique. According to many other Buddhist countries, they don't really have a celebration of a long week, I mean like 2 weeks of celebration. So it is very unique, and I hope that people are, especially the people in America, for those who are a younger generation, and for those who have seen their parents, grandparents observing this practice, would interested to learn this ceremony or this tradition to pass it on to the next generation. So this is all of, I think we can share, and I think Venerable Soktevi could help us, because he's been talking on this topic and researching. And for me personally, I don't really quite. I don't really have a knowledge on this, deep into the history or the background of this tradition. So it is better for Venerable Soktevi to share his research and his knowledge to the public. So thank you. Thank you very much, Venerable Kaisupir. Now we have only 7 minutes left, so I give a chance to Venerable Soktevi to first you can add some more in English about our Venerable Master asking question to the Venerable Sanpiret in brief, and not Sorry, I didn't get the last moment. I didn't hear. What was your question? Yeah, the first one you can debrief about the question and answer, our Master and Venerable Sanpiret, and the second one you can give your advice. Yeah. Okay, thank you. So it seems like
I already translated previously because he just added some detail concerning with Venerable, Most Venerable Pa Suk Khal asking about, he heard the rumors about during the reign of King Ang Duong, one of the purpose to celebrate Bon Chuban is also to honor the soldiers who have passed due to for the sake of the country to protect the land. So so Venerable, Most Venerable San Peren already answered that it is true that this also was the purpose during the reign of King Ang Duong to celebrate Bon Chumban, not just to support to the monks during the 3 months rain retreat, but at the same time, it also a time for Khmer people to honor and respect, being grateful to their past soldiers and ancestors who have dedicated for the sake of the country. And my final message for the Chumban to to wrap it up for Bon Chumban, as the traditional goals, we all know how we should do from one generation to another. People learn from each other that coming to the temple, especially in the morning, because this is the traditional festival of Cambodia. We should do something to represent our culture, like wearing traditional costumes and outfit during this occasion is very suitable. And people also cook traditional Khmer food and Khmer cake and dessert, like Nomam Som, Som Jade, Som Chruk, etc. So that we bring to the temple, we share with other friends, especially with some foreigners as well, to let them know our traditional dessert and food. Like myself in this temple, we have some foreign friends joining and celebrating the Bon Chumban. So I keep introducing them on the speaker, on the microphone, tell them again and again about how this tradition goes. And so excuse me, yeah. So it is very good education, very good moral story that we can tell to foreigners to promote this good culture. On the other hand, the important things for Buddhist rites and ritual here in Bon Chumban is the Dakina Dana, the Dakina Nupatien. And to be able to conduct it correctly according to what the Buddha taught, we have to understand 3 conditions that Dakinatien can be achieved to those who passed away, to the hungry ghosts. There might be some relatives who take rebirth in the Peta realm or the hungry ghost realm, but it doesn't mean that every relative of us will take rebirth in the hungry ghost realm. If they fortunately happen to be reborn in blissful existence like Deva, heavenly realm, or human being, so they don't need our merit because they already have their own possession. As human being, we have human food, and Deva, they have divine food for them. And animals, for example, animals as well, if they take rebirth in a different realm, animals or hell or other serious hell, that means they will not be able to rejoice the merit that we offer as well. But it is important to remember these 3 conditions, that in order to offer, to dedicate merit to those who passed away, it must be done under 3 conditions. 1, the donation must be offered through the virtuous monk, the virtuous people, like the monks. Sangkamhi Supatitita. So the merit, the donation must be made through the virtuous people, like the monk, for example. That is why we have this tradition going to the temple in order to celebrate the Bon Chumban. We bring offerings
to bank school to offer to the monks in the beginning. And then after having offered, we dedicate by ourselves, either you call their name directly or in general, according to what the Buddha taught in Theravada. He mentioned Itang vô nhà tì năng ho tu sukita hon tu nhà tại yo. Itang vô nhà tì năng hon tu sukita hao tu sukita hon tu nhà tại yao. Ri phal này tiền ní châu miên đo nhiệt từng lái, sâu nhiệt từng lái, bàn đo nơi sự để sọc may this merit to go to my relatives. May my relatives be happy and liberated. This is how you can generally dedicate merit to your departed relatives by just saying this phrase, or you can call directly their name, like for example, Mr. A, may this merit be achieved to Mr. A who has passed away, or that person or this person